ឲ្យធម៌ទាំងនេះព្រះពុទ្ធទ្រង់ឲ្យយើងចេះសន្តោសសង្គ្រោះគ្នាដែលហៅថាសង្គហធម៌មាន4ទី1ទានអ្នកចេះចែករំលែករបស់ដែលយើងបានមកធ្វើឲ្យអ្នកចិត្តខាងគេស្រឡាញ់ចូលចិត្តអសរសិល្ប៍ខ្មែរបានបញ្ជាក់ថារឿងមេយើងអាមាណពនឹងបានប្រពន្ធខាតលក្ខនោះគ្មានចេះរាប់មិត្តទេគេស្អប់ពេញភូមិដល់ពេលលើក្រោយបានប្រពន្ធគ្រប់លក្ខមកប្រពន្ធនឹងប្រាប់ប្តីថាយើងក្រគ្មានទ្រព្យសម្បត្តិគ្មានញាតិមិត្តបងប្អូនទេយើងមិនត្រូវយកអ្នកណាជាសត្រូវទេយើងយកអ្នកភូមិផងរបងជាមួយយើងជាមិត្តយើងអញ្ចឹងហើយយើងបានត្រីបានអីមកយើងត្រូវចែកគ្នាទីបំផុតអ្នកស្រុកអ្នកភូមិស្រឡាញ់គ្រួសារនឹងគេចាញ់ចូលផ្ទះនឹងគេស្រឡាញ់ចូលចិត្តដោយសារកំណត់ដឹកនាំដល់ប្រសាធ្វើខ្លួនពីអ្នកក្រីក្ររហូតដល់ជាសេដ្ឋីដល់ជាអ្នកមាននេះហើយដែលគេហៅថាទានអ្នកមកពីការចែករំលែកទានណាំងមេត្តានិកន្តតិមានតែទានទេដែលអាចចងមិត្តបានស្អប់អ្នកណាមួយសុំអីមិនបានកំណាញ់ចង់ប្រឆាំងជាមួយអ្នកកំណាញ់ហ្នឹងឲ្យញឹកបើថានៅផ្ទះក្បែរគ្នាដួសសឡមួយចានហូចមានផ្លែឈើហូចចុះហូចឡើងថ្ងៃក្រោយព្រឺកូនឲ្យយកស្អីបន្តិចមកឲ្យយើងដែរហើយអានឹងមសៀវបាយបតុនចិត្តមហាស្នេហ៍អ្នកកំណាញ់មានតែផ្លូវឲ្យបានប្រពុតថាសង្កហៈទី1ទានអ្នកចែករំលែកអញ្ចឹងបានទោះយើងទៅនៅប្រទេសណាស្រុកណាដោយមកមានការចែករំលែកធ្វើបុណ្យធ្វើទានជូនដល់អ្នកក្រីក្រមានអីជួយកសាងអីជួយចែកអីហ្នឹងទៅអានឹងជាសង្កហៈទី1ទានអាចចងមិត្តបានទី2បយៈវច្ចៈពោលពាក្យពិរោះពិសាជាទីស្រឡាញ់គេហៅថាសម្ដីសជាតិមយាតសពូចសម្ដីសជាតិមយាតសត្រកូលមនុស្សគេយកសម្ដីតម្រៃគេយកភ្លុករនៀបបាក់យករនៀបជួសបើសម្ដីហួសអត់អីជួសទេហើយអណ្ដាតជាអាកន្លងបានសុកទុកផងពីព្រោះអណ្ដាតបុរាណាចារ្យព្រានប្រដៅយើងឲ្យចេះពោលពាក្យទៅកាន់អ្នកដតីពីរោះពិសាជាទីស្រឡាញ់គេស្អប់យើងក៏ដោយសារសម្ដីគេស្រឡាញ់យើងក៏ដោយសារសម្ដីគេបោកយើងបានក៏ដោយសារសម្ដីយើងបោកគេបានក៏ដោយសារសម្ដីបើដូច្នេះហើយសម្ដីនេះមានអធិពលមានពឹសមានពលបានគេថាអណ្ដាតនឹងគ្រោះថ្នាក់ណាស់និយាយឲ្យគេខឹងគេខឹងនិយាយឲ្យគេស្រឡាញ់គេស្រឡាញ់និយាយឲ្យគេស្អប់គេស្អប់និយាយឲ្យគេជេរគេជេរម្ល៉ោះហើយការពោលពាក្យទៅកាន់អ្នកដតីចិត្តខាងលោកឲ្យពោលពាក្យស្រឡាញ់កុំបញ្ជោះបសោកទៅគោះបោះបោកឧបមាដូចថាយាយតាអញ្ជើញមកអញ្ចឹងណាស្លោនឹងមិនសូវជាឆ្ងាញ់ប្រមាណទេក៏ប៉ុន្តែពោលពាក្យអាក្រក់អានឹងមិនដឹងម៉េចទេប៉ុន្តែបើនិយាយពីស្លោនឹងឆ្ងាញ់ណាស់ប៉ុន្តែគេលើកដាក់លើតុកហើយយាយគាត់កំពុងហូបកាយញាត់កាយញប់គេមកថាយាយអញស៊ីច្រើនយាយស៊ីជ្រះឆ្អាតជ្រះឆ្អាតអាត្មាគិតថាដូចជាលែងឆ្ងាញ់ហ្នឹងទេដល់ល្ថាអញ្ចឹងដូចលែងឆ្ងាញ់បាត់ណាហ្នឹងហើយស៊ីស៊ីមកបន់គេមកស៊ីមកវិចចូលបន់តែ1000 2000ឲ្យស៊ីឲ្យវិចទៀតដៃឲ្យតែប៉ុណ្ណេះលែងឆ្ងាញ់បាត់ហើយប្រមូលមាត់ញ័រទៅត្រឿបាត់ណាប៉ុន្តែបើសិនជាសឡនឹងអត់ឆ្ងាញ់ទេខ្វះប្រហុកអំបិលមុំដមុំអីលោកយាយហើយលោកយាយខ្ញុំអរណាស់បានអញ្ជើញមកបន់ខ្ញុំលោកយាយខំពិសាឲ្យច្រើនលោកយាយណាឆ្ងាញ់ក៏ដោយមិនឆ្ងាញ់ក៏ដោយធ្វើមុខធ្វើមាត់ឲ្យដូចកំពុងឆ្ងាញ់អញ្ចឹងទៅលោកយាយចៅសប្បាយចិត្តបានមកបន់ខ្ញុំអរណាស់យាយអាសឡមិនឆ្ងាញ់ឯងឆាន់ណៃហូបឲ្យខ្ទេចអស់នៅសល់ចានឥឡូវហើយបានគេថាមនុស្សមានបានប៉ុណ្ណាក៏ដោយអាសម្ដីនឹងវាសពពូចវាសតកូលគេចង់ដឹងអ្នកល្អញោមចំណាំមើលមនុស្សដែលវាមិនល្អសំបីឡើងលៀបឡើងយុះឡើងសាក់ខ្លាយជាអ្នកមានដែរចេញតែលក្ខណៈមិនល្អមកព្រើសំដីមើលងាយគេផ្លែតអត់ដឹងថាខ្លួនឯងកំពុងតែអនុវត្តធម៌អត់ទេធ្វើខ្លួនឯងថារឹកក្រំបាល់ទៀតប៉ុន្តែយកអាចបញ្ចេញរឹកធ្វើមើលងាយគេមកនឹងសំដីបែបតកួបោះបោកដាក់អ្នកក្រីក្រអ្នកតូចអ្នកទាបអូសំដីនឹងកំពុងបង្ហាញរឹកខ្លួនឯងឲ្យគេឃើញថាឯងនឹងវាអន់បានអត់ដឹងអាឡៃសបឹងថាអញឡើងលៀបអញឡើងយុអញឡើងសាក់អញអ្នកធំម្លោះហើយផ្លិចគិតថាឯងកំពុងតែអនុវត្តធម៌អត់នេះថាល្អកំពុងចង់ល្អចង់មានសាងប្លង់ក្រចង់ល្អសាងប្លង់អាក្រក់ដូចគេថាហ្នឹងបើដូច្នេះសង្កហៈទី2គឺពាក្យសម្ដីការពោលពាក្យពីរោះពិសាដល់គ្នានឹងគ្នាជាហេតុនាំឲ្យបានសេចក្តីសុខជាការសង្គ្រោះគ្នានៅក្នុងសង្គមដោយក្នុងច្បាប់ស្រីគេថា
ហើយកូនស្រីស្ងួនមាសម្ដាយក្រណាស់នាងហើយតាមដោយច្បាប់ស្រីក្រមួយមិនបានសំដីពាក្យតន់តិចនៃឲ្យញាតចូលចិត្តក្រមួយមិនបានរិះគិតឃើញញាតឆ្ងាយចិត្តហៅឡើងឆៃស្លាទោះមានមិនមានក្តីណាពាក្យផ្អែមចរចាទើបគេស្រឡាញ់កំជួចិត្តស្មោកំណាញ់មិនមានអស់អញនឹងញាតសណ្ដានអស់យុះរបស់ផងបានកើតសុខសែនសានក៏ព្រោះកូនស្រីលោកលើកឡើងថាអារឿងក្រពាកក្រសម្ដីមិនចេះហៅញាតមិនចេះរាប់រញាតនឹងវាអត់បានសុខទេអញ្ចឹងបើឃើញញាតទោះបីមិនមានមលូស្លាមិនមានទឹកតែទឹកក្តៅទឹកត្រជាអូយលោកយាយអើយអញ្ជើញអង្គុយមកពិសាស្លាពិសាទឹកពិសាតែសិនអូយឲ្យតែបានពាកប៉ុណ្ណេះក្រណណាអញ្ចឹងបានគេថាមានញោមញាតខ្លះគាត់អន់ចិត្តនឹងលោកដែរគាត់ថាអីលោកនោះឯងទៅចូលបន់រត់តែកន្លែងអង្គុយគ្មានឃើញឲ្យឯងចូលទៅតាណាអីតាណាសួរមួយម៉ាត់ឆ្លើយមួយម៉ាត់សួរពីរម៉ាត់ឆ្លើយពីរម៉ាត់លែងសួរដល់ចោលឯងបាត់ឯងទៅពីឆ្ងាយមិនដឹងបន្ទប់ទឹកនៅឯណាមិនដឹងកន្លែងសម្រាកនៅឯណាចុះពីឡានតាហេតាហាហេទៅតែម្ដងលែងមានអារម្មណ៍ទៅឯគុណនោះលោកអត់មានរស់រាយរកឯងអីមិនតិចអាត្មាសម្រួលថាញោមអើយក្រែងលោកអត់ស្គាល់លោកមិនហ៊ានវាជួនកាលអតិពលនៃតំណាក់តំណងពាកសម្ដីហ្នឹងវាមានផលវិបាកនិងផលចំណេញអញ្ចឹងដែរបានលោកឲ្យសង្ឃៈទី2ពយវច្ចៈទី3អដ្ឋចរិយាប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នាទោះបីគេជួលក៏ដោយគេមិនជួលក៏ដោយចេះអីក៏ជួយនឹងទៅឧបមាដូចយើងធ្វើស្ពានឲ្យគេឆ្លងមិនគេធ្វើទៅដើម្បីឲ្យគេឲ្យលុយយើងគេឆ្លងទៅបានលុយគេឲ្យលុយគេមិនឲ្យលុយអីអត់ទេគឺដើម្បីឲ្យអ្នកណាក៏ដោយមិត្តយើងក៏ដោយសត្រូវយើងក៏ដោយគ្រួសារយើងក៏ដោយគ្រួសារគេក៏ដោយឆ្លងចោះធ្វើតំណើឲ្យចោះអានឹងអញ្ចឹងគេហៅថាប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នាឲ្យបានប្រយោជន៍ដល់គេចោះមិនថាឲ្យគេឆ្លងទៅនឹងយកស្អីមកឲ្យខ្ញុំអត់ទេមិនបាច់ចាំឲ្យខ្ញុំទេឲ្យតែអ្នកឯងនឹងធ្វើតំណើធ្វើអីបានសុខស្រួលចោះដឹកប្រពន្ធទៅពេទ្យអីឲ្យតាន់ចោះប្រពន្ធប្រងឆ្លងទលេអីដឹកឲ្យតាន់ចោះកុំឲ្យមានបញ្ហាខ្ញុំអត់ចង់បានអីពីអ្នកឯងទេឲ្យតែអ្នកឯងបានសុខហើយបើថាឈឺធ្ងន់អីប្រវៀនដោះខ្នែងដោះអីមិនយកទៅពេទ្យឲ្យតាន់វះកាត់ចោះចង់ឲ្យតែគេបានសុខអញ្ចឹងឯចំណែកទី4សង្ឃៈលោកហៅថាសមានតតាទម្លាក់មានអ្នកធ្វើខ្លួននឹងកំឲ្យលើសគេពេកទោះបីមានបានយ៉ាងណារៀបអកប្បកិរិយាចរិតមេរយាទសាមញ្ញដូចគេដូចឯងតនឹងហើយជាសង្ឃៈរស់នៅក្នុងសង្គមបានសុខមនុស្សដែលចេះគិតគូរអញ្ចេះក្នុងពុទ្ធសាសនាលោកហៅថាបណ្ឌិតពាក្យថាបណ្ឌិតសំដៅទៅលើបុគ្គលណាមានធម៌4ទី1ហៅថាអត្តសទ្ធិទៅរៀនខ្លួនឯងធ្វើខ្លួនឯងបប្រតិបត្តិខ្លួនឯងឲ្យមានចំណេះមានលទ្ធភាពសិនទី2បរសុទ្ធិមកដឹកនាំអ្នកដតីឲ្យបានល្អដែរទី3សង្ឃៈជួយសង្គ្រោះដល់អ្នកដតីជាការឲ្យនៅទ្រព្យសម្បត្តិឲ្យនៅចំណេះដឹងឬក៏ចែករំលែកសេចក្តីសុខដូចជាបរិច្ចាគកសាងនេះកសាងនោះជាប្រយោជន៍ដល់អ្នកដតីហ្នឹងហើយឯចំណែកទី4គេហៅថាកតញ្ញូជាអ្នកដឹងគុណមិនភ្លេចមាតុភូមិមិនភ្លេចជាតិមិនភ្លេចស្រុកទេសមិនភ្លេចកំណើតមិនភ្លេចយាយតាញោមញាតធ្លាប់ពធ្លាប់បីយើងពីតូចមិនមែនថាបានសុខបានស្រួលទៅដល់ទីនេះទីនោះភ្លេចជាតិភ្លេចកំណើតអត់ទេបុគ្គលណានៅតែនឹកដឹងគុណជាតិដឹងគុណទឹកដីដឹងគុណឋានៈដឹកនាំដឹងគុណមាតាបិតាដឹងគុណគ្រូឧបជាយាចារសពបែបយ៉ាងនេះបុគ្គលទាំងអស់នេះហើយដែលជាហៅថាបណ្ឌិតមានធម៌4ប្រចាំខ្លួនបុគ្គលនេះឯងរមែងជួបតែរឿងជោគជ័យក្នុងជីវិតនៅក្នុងទីនេះដោយសារយើងមានធម៌ដែលគេហៅថាធម៌របស់សពបរោះធម៌បណ្ឌិតសង្ឃៈធម៌នៅក្នុងខ្លួនហើយបានកសាងជាស្ពាននេះដើម្បីជួយរំលែកទុក្ខដល់ប្រជាជននៅក្នុងតំបន់នេះការប្រើប្រាស់ដើម្បីជាប្រយោជន៍រៀងខ្លួនទៅចុះហើយបើយើងគិតទៅតាមពុទ្ធសាសនាវិញដូចបើយើងគិតពីប្រយោជន៍បច្ចុប្បន្នយើងឃើញផ្ទាល់ភ្នែកហើយប៉ុន្តែបើយើងគិតពីពុទ្ធសាសនាវិញពីរឿងបុណ្យពីរឿងកុសលពីរឿងអានិសង្សវិញយ៉ាងណាធ្វើរឿងសាងស្ពាននឹងអ្នកសាងស្ពាននេះរាប់ចូលក្នុងពុទ្ធសាសនាគេហៅថាបានបុណ្យទាំងយប់ទាំងថ្ងៃញោមមានទេវតាអង្គមួយចូលទៅទូលសួរព្រះអង្គនៅក្នុងសត្តមៈសោតទី7ទេវតាសង្យុត្តគម្ពីរសង្យុត្តនិកាយសគាធវៈថាបោពិតព្រះអង្គដ៏ចម្រើនបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកណាហើយបុគ្គលពួកណាទៅដែលបរិបូរដោយធម៌ប្រកបដោយសិលនឹងទៅកាន់ស្ថានសួគ៌ព្រះអង្គ
ទេវតានុថាគេសង្តិវិចរិតតោចៈសទាបញ្ញងបវត្តតិធម្មដ្ឋាសីលសម្បណ្ណោគេជានិសាគគីមិនោព្រះពុទ្ធក៏ឆ្លើយតបមកវិញផ្លែថាអរាមរូបាវណរូបាយេជានិសេទុក្ករកាបបញ្ចឧតបានញ្ចយេតតន្តិឧបាសយံទេសង្តិវិចរិតតោចៈសទាបញ្ញងបវត្តតិធម្មដ្ឋាសីលសម្បណ្ណោទេជានិសាគគីមិនោបំរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បកុលពួកណាដល់បកុលពួកនេះអ្នកណាកសាងអារាមរូបាគឺកសាងសួនច្បារដាំដើមឈើផ្កាជាលំអសួនច្បារជាបាជាបៃមេលតីមហាហង្សតយ៉ងយុទ្ធការផ្កានួនស្រីកលាប្រមដុលរៀបចំទីកលែងវត្តវាអារាមឬទីណាមួយដើម្បីឲ្យគេមើលទៅឃើញមានអារម្មណ៍ចិត្តស្រស់ស្រាយសប្បាយហៅថាអារាមរូបានៅនេះឯងបានបន់ទាំងយប់ទាំងថ្ងៃមួយទៀតវណ្ណៈរូបាណានាដាំដើមឈើព្រៃធំធំពីកគីកកោះបេងនាងនួនច័ន្ទម៉ាក់ប៉ែនពីកញុងឬក៏ស្វាយដងខ្នោរបស់ណាគេប្រើប្រាស់ឈើជាមលុបជ្រកតិចតិជុំឲ្យគេជ្រករាប់ទាំងដាំដើមឈើដើមពោដើមអីសពយ៉ាងហ្នឹងអ្នកដាំដើមឈើនិងអ្នកខែរសាដើមឈើឲ្យគេជ្រកឲ្យគេបានតិចមលុបស្រួលនេះបានបន់ទាំងយប់ទាំងថ្ងៃទី2អានេះគេហៅថាវណ្ណៈរូបាយេជនីសេតុការកាអ្នកណាកសាងស្ពានកសាងសាលារៀនកសាងមន្ទីរពេទ្យកសាងផ្លូវថ្នល់ឬក៏ចេញថ្លៃទុកដល់ចំឡងដល់អ្នកដតីអ្នកនេះបានបន់ទាំងយប់ទាំងថ្ងៃដូច្នេះអ្នកកសាងស្ពាននេះក្នុងធម៌រាប់ចូលយេជនីសេតុការកាអ្នកណាកសាងស្ពានកសាងផ្លូវថ្នល់ស្រួលដល់ចរាចរធ្វើដំណើរដើរយប់ដើរថ្ងៃអ្នកនេះបានបន់ទាំងយប់ទាំងថ្ងៃគេឆ្លងយប់បានបន់យប់គេឆ្លងថ្ងៃបានបន់ថ្ងៃហិចបើយើងគិតមើលទៅប្រគិនចង្ហាន់លោកម្ចាស់លោកឆាន់បានមកពេលហើយប្រគិនស្បង់ចពោលោកមកកផ្លែប្រើបាន5 6ឆ្នាំហើយដល់តែធ្វើស្ពាននេះមួយមិនដឹងប្រមាណឆ្នាំទេបានបន់យូរជាងគេបានបន់វែងជាងគេមិនតែប៉ុណ្ណោះបានបន់ទាំងយប់បានបន់ទាំងថ្ងៃពីព្រោះពេលយប់ក៏គេឆ្លងពេលថ្ងៃក៏គេឆ្លងពេលព្រឹកក៏គេឆ្លងអត់យើងអ្នកម្ចាស់ក្រនត្រេកអបានបន់រហូតតែចេះឲ្យតែគេឆ្លងស្ពានយើងបានបន់អាមិត្តក៏មកឆ្លងសត្រូវក៏មកឆ្លងបងក៏ឆ្លងប្អូនក៏ឆ្លងគ្រួសារយើងក៏ឆ្លងគ្រួសារគេក៏ឆ្លងមួយថ្ងៃមិនដឹងប្រមាណអ្នកបើគិតទៅម្នាក់បន់មកជ្រូចហើយ10អ្នក10ជ្រូចហើយបើ100អ្នកមិន100ជ្រូចបន់ដែរហើយទាំងយប់ទាំងថ្ងៃបើដូច្នេះហើយអ្នកណាកសាងទីឧបស័យកសាងស្ពាននេះបានបន់បានទាំងយប់បានទាំងថ្ងៃហើយមួយទៀតឧបតបាណញ្ចអ្នកណាកសាងគ្រឿងទឹកជីកអាងជីកដងជីកស្រះតពាំងស្ទឹងបឹងបួធ្វើជាបោកពីងធ្វើឡាំងធ្វើថងធ្វើកលោប៉ិនតងកលែងងូតទឹកគេផឹកគេងូតគេប្រើប្រាស់បានបន់ទាំងយប់ទាំងថ្ងៃដែរអ្នកកសាងអាងទឹកលូទឹកបាសាំងទឹកឯនោះជីកស្រះជីកដងនោះហើយបានមួយទៀតឧបស័យអ្នកណាកសាងទីសាលាសំណាក់ផអាស្រ័យពីកុតពីសាលាពីព្រះវិហារបឋនោបច្ចេកដីសាលាឈរទីនឯហ្នឹងបានបន់ទាំងយប់ទាំងថ្ងៃដែរដូច្នេះព្រះពុទ្ធទ្រង់សម្ដែងប្រាប់ទេវតានោះអញ្ចឹងហើយព្រះអង្គថាទេសង្តិវិចរិតតោចៈសទាបញ្ញាភវត្តតិធម្មដ្ឋាសីលសម្បណ្ណោទេជនិសកគីមិនោបុគ្គលណាដែលកសាងស្ពានកសាងសាលារៀនកសាងអាងទឹកកសាងដាំដើមឈើជាទីជ្រកកោនសួនច្បារនិងទីសំណាក់ផាអាស្រ័យទាំងអស់នេះបុគ្គលណាហើយរមែងបានបន់ទាំងយប់គ្រប់ទាំងថ្ងៃបុគ្គលនេះនឹងបរិបូរដោយធម៌ប្រកបដោយសិលនឹងទៅកាន់ស្ថានសួគ៌ណ៎ញោមមើលឃើញនេះក្នុងធម៌លោកសំដែងឆ្លើយថាអញ្ចឹងដូច្នេះអ្នកកសាងស្ពាននេះគិតឃើញថាបានបន់ខ្លាំងមែននិយាយនិទានពីសេដ្ឋីមួយពីសម័យពុទ្ធកាលគាត់នឹងកើតជាមហាសេដ្ឋីមានទ្រព្យសម្បត្តិស្ដុកស្ដម្ភណាស់ថាពីមុនមកធ្វើបុណ្យអីពីមុនមកគាត់នឹងឃើញផ្លូវវាបបិបបាក់វាភក់ល្បាប់ហើយគាត់អាណិតពេកទៅយករឹសយកអាខ្មោចក្បាលក្បីនឹងឆ្អឹងវារឹងរឹងក្បាលយើងក៏រឹងដែរតែក្បាលយើងវាមូលដើរពិបាក
ក្បាលកបីវាមានកប៉ែតពីលើចេះតែជន់ជើងទៅវាស្រួលគាត់ទៅរើសយកអាឆ្អឹងក្បាលកបីនឹងយកមកទាំងរៀបដាក់នឹងភពនឹងឲ្យគេទុំពីលើដល់គេដើរមកទៅឈានជន់ជន់លើអាក្បាលកបីនឹងទៅដើរទៅផត់ទៅចេះហើយគាត់ធ្វើអញ្ចឹងអានឹងវាដូចជាស្ពានមួយដែរឲ្យគេឆ្លងផកបានដោយស្រួលអានិសងគាត់ត្រេកអរនឹងបុណ្យគាត់ធ្វើតែប៉ុណ្ណឹងគាត់ទៅកើតក្នុងឋានសួគ៌អស់កាលយូរដល់លចោះត្រឡប់មកកើតជាមនុស្សបានជាសេដ្ឋីមានទ្រព្យសម្បត្តិស្ដុកស្ដំមកពីអីមកពីជួយចម្លងគេឲ្យគេមានឲ្យគេបាននោះគេទៅធ្វើស្រែគេទៅលក់ដូរសម្រាប់ឆាប់បានទ្រព្យសម្បត្តិជួយចម្លងគេឲ្យវាឆាប់បានទ្រព្យសម្បត្តិនោះគេឲ្យគេមានឲ្យគេបានណាគេទៅរៀនឲ្យវាឆាប់តន់សាលាតន់ម៉ោងគេឲ្យគេឆាប់ចេះខ្ញុំមើលគេណាគេទៅធ្វើការឲ្យតន់ម៉ោងគេឲ្យគេបានសម្រាប់ជោគជ័យបើដូច្នេះជួយគេឲ្យមានទ្រព្យជួយគេឲ្យមានលៀបឲ្យវាមានយុះឲ្យមានចំណេះសពយ៉ាងបៃមកពីគាត់ជួយគេគ្រប់មុខឲ្យគេទៅពេទ្យឲ្យគេទៅរៀនឲ្យគេទៅធ្វើការគេប្រញាប់ដើរតាមផ្លូវគាត់អាដេញដាក់ក្បាលកបីនឹងវាលឿនជាងនោះហើយនឹងក្រាន់តែក្បាលកបីផងកើតឡើងមកបានសេដ្ឋីប៉ុណ្ណឹងឲ្យចុះតម្រាំយើងស្ពានឡើងចិត្តថ្លង់ចេះបើកឡានវឹងគ្មានទឹះអីផងចេះនឹងបនប៉ុណ្ណាណោះញោមនេះហើយអានិសង្ឃបននិយាយពីកវំបតិឯនោះវិញជាក្មេងគូក្មេងកបីឯនោះសោះចេញពីណែឃើញលោកចេញពីព្រៃមកឃ្លុំជាពោទៅហាលក្តៅជ្រះថ្លាទៅកាប់មែកជ្រះយកមកវាយធ្វើជាមលប់ប្រគេនលោកចំណាំទៅលោកឃ្លុំជាពោទៅនឹងកុំឲ្យលោកក្តៅឲ្យលោកមលប់ហើយវាបានឯងក៏មលប់លោកក៏មលប់ដែរលោកមកឃ្លុំជាពោទៅនឹងព្រោះលោកនៅក្នុងព្រៃលោកអត់តន់ឃ្លុំទេលោកដាក់ជាពោលើខ្លួនសិនដល់រៀបចូលភូមិបានលោកឃ្លុំអញ្ចឹងទៅឃ្លុំក្រុមមលប់នឹងស្រួលថ្ងៃក្រោយមកមែកភ្លៀងធ្លាក់អាកលែងនឹងទៅជាភក់ល្បាប់បែកមាំអស់ឃើញលោកមកឈរក្នុងថកក្នុងល្បាប់នឹងវាអត់កើតទៅជូនដីខ្សាច់យកមកចាក់ដាក់ទាំងរៀបដូចជាដូចយើងថារើសដុំថ្មខ្លះដីខ្សាច់ខ្លះស្អីខ្លះយកមកក្រាលឲ្យវាស្អាតសម្រាប់គេឈរទុំជន់លើនឹងទៅកុំឲ្យវាប្រឡាក់ផុកក៏ចា៎ហើយក្មេងកបីនឹងវាឆ្លាតធ្វើតែប៉ុណ្ណឹងទេញោមហើយលោកឃើញអញ្ចឹងលោកទៅទុំលើអាថ្មលើអាដីខ្សាច់គេរៀបឲ្យស្រួលនឹងឃ្លុំជាពោះទៅដូចស្រួលម្យ៉ាងដែរណាអានឹងដូចយើងធ្វើប្រដាប់ងូតទឹកគេហៅថាស្ពីនដែរធ្វើប្រដាប់ទុំងូតទឹកប្រដាប់អីឲ្យវាស្រួលអញ្ចឹងស្រាប់តែលោកនឹងធ្វើអញ្ចឹងទៅគាត់វាត្រេកអរក្មេងកបីសោះញោមឲ្យបានសុខមួយជាតិនោះសុខសប្បាយរហូតដល់ដល់ស្លាប់ទៅទៅកើតក្នុងឋានសួគ៌អស់កាលដ៏យូរដល់ឲ្យចុះមកត្រឡប់ជាមនុស្សនឹងបានកើតជាព្រះកវំបតិនេះអស់ព្រះអរហន្តដតីលោកឆាន់ហើយលោកសង្ឃលោកសម្រាក់ក្នុងកុដិក្នុងសាលាក្នុងព្រះវិហារអីកវំបតិនេះអត់ទេតែលោកឆាន់ហើយលោកទៅសម្រាក់នៅឋានសួគ៌កន្លែងលោកធ្លាប់ទៅកើតមុននោះមានដើមជ្រេះទឹកអីនៅពេញនោះអាដាមជ្រះលោកធ្លាប់ធ្វើមលប់ឲ្យគេនោះវាតែដោះទឹកនៅឋានសួគ៌កន្លែងលោកនឹងតិចតិចុំណាអញ្ចឹងលោកឆាំឲ្យបាត់ពីវត្តមកសបក់មកសបក់លោកទៅសង្ឃឯឋានសួគ៌ហើយបានលោកចុះមកវិញព្រះកបំបតិនឹងហើយដែលគេគោរពគេបូជាចាត់ទុកថាព្រះអរហន្តមួយអង្គដែលគង់នៅទិសនិរដីនៃព្រះសម្ពុទ្ធចាស់ចាស់ហើយកបំបតិយូរយូរคลายមកជាព្រះខ្វាមបតិព្រះខ្វាមបតិនោះតាមពិតព្រះកបំបតិហើយកបំបតិនេះបានមកពីក្មេងកបីដែលចេះធ្វើមកជោបាយចម្លងគេដូចធ្វើស្ពានចម្លងផុកឲ្យគេចឹងដែរលោកបានចាក់ដីខ្សាច់ចាក់ស្អីកំរាលសម្រាប់គេទុំគេជន់ឥឡូវនេះគឺលោកបានសពចម្រើននៅពីនផុតទុកផុតភ័យបាត់ហើយញោមមើលឃើញដែរអញ្ចឹងអ្នកធ្វើផ្លូវឲ្យគេឆ្លងនេះហាក់ដូចជាឲ្យគេឆ្លងពីទុកទៅកាន់សុខឆ្លងពីលំបាកទៅកន្លែងស្រួលឆ្លងទៅរកសេចក្តីសុខឆ្លងទៅរកសេចក្តីចម្រើនដែលអាត្មាប្រៀបធៀបមិញអញ្ចឹងបើថាមនុស្សកំពុងតែឈឺប្រកាច់ប្រកិនប្រងយកទៅពេទ្យអាឡ័យអត់ទូកឆ្លងអាឡ័យអូសកាត់ទឹកនឹងឆ្លងចោះឆ្លងឡើងទៅដល់ពេទ្យផងក៏មិនដឹងដែរបើដូច្នេះហើយវាជាមធ្យោបាយមួយជួយសម្រួលដល់សេចក្តីសុខរបស់មនុស្សបានជាយើងនឹងវាបានសេចក្តីសុខណាស់ត្រឡប់មកវិញនោះសុខាសទាតាមមេធាវីសុខាំងសោអធិកេចតិអ្នកណាមានបាទប្រាជ្ញាឲ្យសេចក្តីសុខដល់អ្នកដតីសេចក្តីសុខនោះរមែងបានមកខ្លួនយើងវិញអញ្ចឹងហើយបានជាអង្គនៃព្រះសម្មាសម្ពុទ្ធយើងនេះដែលព្រះអង្គជាស្ដេចអ្នកប្រាជ្ញជាកំពូលអ្នកប្រាជ្ញជាអ្នកចម្លងសត្តនិកឲ្យផុតចាកទុក្ខព្រះអង្គចម្លងខ្លួនព្រះអង្គបានទុក្ខបានសុខផុតទុក្ខបានសុខហើយចម្លងមនុស្សបានសេចក្តីសុខចម្រើនគឺព្រះអង្គខិតខំព្យាយាមសន្សំបន្ទុំសាងនៅបារមីនោះពីដើមដំបូងឡើយក៏ព្រះអង្គធ្វើជាស្ពានចម្លងចឹងដែរពីព្រះសម្មាសម្ពុទ្ធពនាមទីបង្កត្រាស់ដឹងឡើងក្នុងលោកនឹងពពុទ្ធយើងនឹងយោនយកកំណើតកើតជាតបោះឈ្មោះសមេតបណ្ឌិតព
េលនោះឯងប្រជាជនគេអរតនាយាងព្រះសម្មាសម្ពុទ្ធចូលទៅក្នុងព្រះនគរហើយគេទៅរៀបចំផ្លូវសម្រាប់ពុទ្ធយាងមកហើយរៀបចំផ្លូវគេនាំគ្នាចែកអ្នកខ្លះយកប៉ណេះដុំអ្នកខ្លះយកប៉ណេះម៉ែតរៀបចំត្នេះរៀបចំត្នោះចែកទៅតបោះនឹងមកឃើញគេកំពុងតែធ្វើផ្លូវអញ្ចឹងសុំគេម្ដុំដែរចង់បានបន់គេដែរសុំគេម្ដុំគេឲ្យម្ដុំទៅវោះគេទៅយកមកធ្វើគេលើកដីចាក់គេដាក់សម្រាប់គេដាក់កតិចថ្មគេដាក់អីសពបែបយ៉ាងអាម៉េចតាមបច្ចេកទេសគេសម័យនោះព្រះសមេតថាបណ្ឌិតនេះព្រះអង្គលោកអាចប្រើរិទ្ធក៏បានដែរលើកធ្វើផ្លូវនឹងដោយរិទ្ធក៏បានដែរប៉ុន្តែលោកចង់ប្រើកម្លាំងពលកម្មឲ្យបានបន់ច្រើនដល់លខំធ្វើដោយកម្លាំងធ្វើអត់តន់ហើយស្រាប់តែប្រពុតយាងមកតម្រងញោមប្រពុតយាងមកបថុចញុចឲ្យមិនដឹងធ្វើម៉េចយកខ្លួនឯងនឹងទៅក្រាបធ្វើស្ពានអនុសលមកម្ដុំនោះមិនតន់ហើយនោះយកខ្លួននឹងទៅក្រាបផ្លូវនឹងពុកធ្វើជាស្ពានឲ្យប្រពុតឆ្លងប្រពុតលោកទ្រង់យាងជន់ឆ្លងជន់លើសមេតរបស់នឹងជន់នឹងយាងឆ្លងដើរមកដល់ត្រើយខាងនេះមកពីខប់សំមុនមិនហ៊ានជន់ក៏វៀងទៅបានប្រពុតសំដែងប្រាប់ភិក្ខុសង្ឃថាមនាលភិក្ខុទាំងឡាយតបោះនេះណា4អសង្ខ័យ100000កាប់ទៀតនឹងត្រាស់ជាប្រពុតមួយអង្គចម្លងសັບផុតទុកផុតភ័យប្រពុតនោះមាននាមថាព្រះសមណគោដំតបោះនេះកំពុងតែសាងបារមីអនាគតទៅនឹងបានត្រាស់ជាប្រពុតពនាមសមណគោដំរាប់ពីនេះទៅ4អសង្ខ័យនឹង100000កាប់ទៀតដល់ឡាយហើយព្រះអង្គយន់យកកំណើតពីនោះមកកើតជាទេវតាជាមនុស្សមនុស្សទេវតាសាងបារមីចុះឡើងចុះឡើងមកជាតិចុងក្រោយបានកើតមកជាប្រពុតយើងនឹងឯងបានត្រាស់ដឹងហើយចម្លងសັດផុតទុកផុតភ័យញោមមើលទាំងនេះមកពីអីមកពីអានិសង្ឃផ្ដើមដំបូងមកពីកពីការកសាងស្ពានអញ្ចឹងដែរពីដំបូងឡើយក៏ធ្វើស្ពានដែរវាមិនមែនថាមានបុណ្យតែម្យ៉ាងណាព្រះអង្គកសាងបារមី10បារមី30កសាងគ្រប់ទិសទាំងអស់ហើយក្នុងហ្នឹងក៏មានមួយផ្នែកកសាងស្ពានកសាងអីដែរហើយមុនគេផងតាំងពីជំនាន់សមេតតបោះហើយយកខ្លួនឯងធ្វើជាស្ពានទៀតផងនោះអញ្ចឹងឃើញថាបានផលបានប្រយោជន៍សម្បំណាស់បានជាញោមញាតិមានទធាជ្រះថ្លាកសាងស្ពានសម្រាប់ឲ្យគេឆ្លងហើយការធ្វើបុណ្យឆ្លងស្ពាននេះទៀតសោតក៏ជាការអនុគ្រោះដល់ពុទ្ធបរិស័ទទាំងអស់ដែលមិនបានចូលរួមបច្ច័យកសាងស្ពាននឹងឲ្យបានចំណែកបុណ្យដែរញោមញាតិបានអញ្ជើញមកចូលចាប់មគ្គផលរួមបុណ្យជាមួយនឹងក៏ឈ្មោះថាបានជាចំណែកម្ចាស់ស្ពាននឹងគេឯងដែរមិនបានតអ្នកម្ចាស់ស្ពានឯងយើងមកចូលបុណ្យថ្ងៃហ្នឹងក៏ឈ្មោះថាម្ចាស់គេឯងដែរបានគេឆ្លងនឹងអនុគ្រោះដល់អ្នកមិនបានចូលពីមុនផងហើយឆ្លងនេះទៀតសោតគឺញ៉ាំងសាមគ្គីធម៌រវាងគ្នានឹងគ្នាផងបើយើងមិនឆ្លងទេស្មើនេះយាយខ្លះកំពុងតែចិត្តបលែយាយខ្លះកំពុងតែដាំបាយនៅផ្ទះរៀងរៀងខ្លួនដោយសារមានកម្មវិធីបន់ឆ្លងស្ពាននឹងក៏យើងមកជុំគ្នាញ៉ាំងសាមគ្គីធម៌មួយទៀតកើតកានចម្រើនជាបន់របស់យើងផងដែរព្រោះថាបើសិនជាយើងមិនធ្វើបន់នេះយើងធ្វើស្ពានវាបានបន់ហើយប៉ិនតែមកធ្វើបន់នេះទៀតសោតបានបន់មកឈុលឡើងថែមទៀតប្រគិនចង្ហាន់ប្រសងក៏បានមកជ្រោចមកទៀតហើយស្ដាប់លោកទេសនាក៏បានមកក្រើតមកទៀតចម្រើនព្រះប្រិតក៏មកក្រើតមកទៀតប្រគេនភេសជ្ជៈក៏មកក្រើតមកទៀតអញ្ចឹងមកជប់បនឆ្លងស្ពាននេះយើងកើនបនបានមកសន្ធឹកទៀតអញ្ចឹងហើយបានគេមកធ្វើបនឆ្លងរួចឆ្លងឲ្យផុតពីអញផុតពីកំណាញ់ឲ្យផុតពីមច្ឆរិយៈកុំឲ្យជាប់ចម្ពាក់ថាស្ពានអញរបស់អញលុយអញចាប់ពីពេលនេះទៅដាក់ជាសម្បត្តិសាធារណៈឬក៏ទុកឲ្យគេប្រើប្រាស់ចុះកុំឲ្យប្រកាន់ថាអញមិនហ៊ានឆ្លងគេស្ពានគេស្ពានឯងអត់ទេប្រយោជន៍ទាំងអស់គ្នាអានឹងឆ្លងឲ្យផុតពីចិត្តកំណាញ់ពីជាប់ចម្ពាក់វោខ្លាចកើតទៅជាកលាបជីងចក់មកចាំស្ពានកើតជាពុះនៃជាងកែបមកអែបអែបក្បែរស្ពានចាំស្ពានអីដូច្នេះចិត្តកុំឲ្យវាជាប់ចម្ពាក់ដាក់ឲ្យដាច់ស្លាស់កុំឲ្យនៅអាឡោះអាឡៃអញមិនគួរសោះវិញបើទុកលុយទិញឡានជិះមានតែធ្វើស្ពានបរិហានលុយបើដូច្នេះហើយនាំឲ្យកពុបបនបើអញ្ចឹងមកឆ្លងឲ្យដាច់ចិត្តស្លាស់ឲ្យជ្រះថ្លាកើតបនតម្រង់ទៅបំពេញចេតនាទាំង3ឲ្យពេញពបចេតនាមុញ្ញៈចេតនាអបរាបរៈចេតនាហើយមិនតែប៉ុណ្ណោះទៀតសោតនាំគ្នាស្ដាប់ពធទេសនាក្នុងកម្មវិធីបនឆ្លងនេះជាបច្ច័យជាហេតុផលមួយធ្វើឲ្យយើងនឹងឯងទៅសៀខ្លួនមករកផ្លូវត្រូវដើម្បីឆ្លងចេញសេចក្តីទុក្ខក្នុងវាលវត្តសង្សារគេហៅថាលោតឆ្លងចេញអំពីអន្លង់ទាំង4អញ្ចឹងធ្វើស្ពាននឹងឆ្លងស្ពាននេះដូចនាំបរិស័ទឆ្លងអន្លង់ទាំង4ដែរកាមោខៈពវោខៈទិដ្ឋោខៈអវិជូខៈដែលជាចំនួនដែលជាអន្លង់ជុំពលិចសัตว์
ឲ្យរងទុកឲ្យវល់វល់ក្នុងវាលវត្តសង្សារលង់គឺកាមកាមោគៈគឺសេចក្តីប្រាថ្នាភវោគៈគឺភពឲ្យយើងកើតម្ដងនរកប្រែតម្ដងទេវតាមនុស្សនឹងទឹកថោគៈចេះតែយល់ខុសចេះយល់ខុសចុះបានជាទាញចិត្តទាញកាយនឹងឲ្យធ្វើកម្មខុសទៅវល់វល់នៅក្នុងនឹងរួចអវិជូគៈសេចក្តីងងឹតងងុលល្ងងដែលយើងវាបិទបាំងរាំងមិនឲ្យយើងចេញផុតឥឡូវយើងនាំគ្នាឆ្លងចេញអំពីអន្លង់នេះបានដោយសារអីឥឡូវយើងឆ្លងចេញពីទុកលំបាកដោយសារស្ពានចោះចង់ឆ្លងចេញពីអន្លង់នេះបានអីធ្វើស្ពានលោកថាសទ្ធិយៈតរតិអោខាំងចង់ឆ្លងចេញពីអន្លង់នឹងបានទាល់តែមានសទ្ធិអបមាទេអ្នកអនវៀងឆ្លងវាលវត្តសង្សារមហាធំធេងនេះទៅបានដោយសេចក្តីមិនប្រមាទវិរិយណតុកមច្ចេតិឆ្លងចាក់សេចក្តីទុកបានតតព្យាយាមបញ្ញាយៈប្រិសុចតិឆ្លងសេចក្តីមិនបរិសុទ្ធឲ្យបរិសុទ្ធទៅបានដោយសារបញ្ញាឥឡូវយើងឆ្លងអន្លង់នេះបានដោយសារសទ្ធាដោយសារសទ្ធាមែនឯអត់ថាដោយសារសទ្ធាមែនបើកុំតែមានសទ្ធាមិនមកទេយាយតាចាស់ចណាស់ប៉ុណ្ណេះឈឺចកេះឈឺចកុងបបាក់ផ្លូវឆ្ងាយផ្ទះឆ្ងាយអ្នកខ្លះនៅរហូតសហរដ្ឋអាមេរិកអីក៏តស៊ូមកដែរហ្នឹងបើក៏មានសទ្ធាមិនមកទេសទ្ធាពីជាសទ្ធាជាពូជសទ្ធាកាលៈសទ្ធាជាគ្រឿងចម្បាំងច្បាំងជាមួយអាសេចក្តីខ្ជិលអាកិលេសដែលវារារាំងនោះអសេចក្តីកំណាញ់ឯនោះសទ្ធាសនេហៈសទ្ធានឹងជាជាប់កៅបិទចិត្តជាប់ជាមួយព្រះពុទ្ធសាសនាណែឯងអូសទាញទៅណាឲ្យប្រាក់ខែណាក៏មិនទៅដែរព្រោះដូនតាខ្ញុំជឿអញ្ចឹងមកទៅហើយខ្ញុំមានវប្បធម៌ប្របីនៃសាសនាខ្ញុំហើយសទ្ធានាវាសទ្ធាជាគ្រឿងចម្លងទ្រពយើងនឹងឯងព្រោះយើងស្លាប់ទៅវាអត់មានធ្វើបុណ្យអត់យកទៅរួចទេប៉ុន្តែបើធ្វើបុណ្យកម្មវិតតែងមកកើតចំមកកន្លែងមានបានទៀតប៉ុន្តែបើអត់មានធ្វើបុណ្យស្លាប់ទៅទៅតែខ្លួនទៅទេទុកទ្រពឲ្យគេទាំងអស់ឲ្យកើតខ្វះបន់កើតចំមកកន្លែងអត់បើដូច្នេះហើយសទ្ធាជាគ្រឿងចម្លងទ្រពនឹងទៅទៀតបានគេថាសទ្ធាធនៈសទ្ធាជាទ្រពសធន្ត្រីយៈសទ្ធាជាធំតើមានសទ្ធាហើយនៅអាមេរិកនៅបារាំងកាណាដាក៏មកដែរប៉ុន្តែបើអត់សទ្ធាទេពីចមាមពីស្ពានក៏មិនខ្ចីមកដែរហើយបើថាមានសទ្ធាឆ្ងាយក៏មករួចដែរបានគេថាសទ្ធានេះជាធំណាស់ហើយមនុស្សមានសទ្ធាគេចំណាំអីថាមនុស្សមានសទ្ធាសទ្ធាដែលអាចឆ្លងលងនឹងទៅរួចនឹងគេចំណាំមនុស្សមានសទ្ធាមានលក្ខណៈ3យ៉ាងទី1មនុស្សមានសទ្ធានេះចូលចិត្តស្ដាប់អ្នកទេសនាមិនប្រកាន់ថាលោកណាអាចារ្យណាទេចូលចិត្តស្ដាប់ទេសនាការព្រៀនបដៅការអប់រំរបស់លោកគ្រូសាស្ត្រាចារ្យអ្នកប្រាជ្ញានេះខុសត្រូវយ៉ាងណាស្ដាប់យកមកពិចារណារហេតុផលកន្លែងណាល្អក៏អនុវត្តតាមកន្លែងណាមិនកើតក៏បោះចោលចូលចិត្តស្ដាប់មិនប្រកាន់ឲ្យតអ្នកចូលចិត្តស្ដាប់ធម៌ទេសនាស្ដាប់ពាក្យព្រៀនបដៅហៅថាអ្នកមានសទ្ធាលក្ខណៈទី1លក្ខណៈទី2គឺចូលចិត្តស្វែងរកជួបអ្នកធ្វើអំពើល្អជាអ្នកមានគុណធម៌ជាអ្នកបួសជាអ្នកកាន់សីលជាអ្នកទៀងត្រង់ជាអ្នកប្រតិបត្តិត្រឹមត្រូវល្អសីលវតាំងទស្សនកាមោចូលចិត្តស្វែងរកអ្នកមានសីលអ្នកប្រព្រឹត្តល្អចេះតែទៅសែបគប់ទៅរាប់អានជាមួយនឹងអ្នកល្អឯទី3ទៀនណាំងចូលចិត្តបរិច្ចាគទៀនតាមមានតាមបានតិចតួចស្ដួចស្ដាងចេះតែជួយចែករំលែកបើដូច្នេះអ្នកណាមានលក្ខណៈ3យ៉ាងនឹងគេហៅថាអ្នកមានសទ្ធាហើយហើយមានសទ្ធាបានមកធ្វើបុណ្យនឹងកើតព្រោះអ្នកមានសទ្ធាអានិសង្ឃនៃអ្នកមានសទ្ធានេះនឹងបានយ៉ាងណាដែរព្រះពុទ្ធអនុគ្រោះមុនគេព្រះអង្គត្រាស់ដឹងអនុគ្រោះអ្នកមានសទ្ធាមុនគេព្រះអង្គសម្ដែងធម៌ឲ្យមុនគេហើយបានជួបនឹងព្រះបានស្ដាប់ធម៌មុនគេព្រះអង្គនិមន្តចូលទៅមុនគេយើងបានទៅរកព្រះពុទ្ធនឹងមុនគេក៏ដោយសារតែយើងមានសទ្ធាបានស្ដាប់ធម៌មុនគេជួបព្រះមុនគេសពយ៉ាងហ្នឹងលោកសម្ដែងចេះខ្ញុំមនុស្សយើងដែលទៅទីណាខ្លះក៏ទៅជួបសពខ្លះក៏ទៅជួបទុកខ្លះក៏ទៅបានជោគជ័យខ្លះក៏ទៅមិនបានជោគជ័យទៅរកទទួលទានទៅរស់នៅទីចិត្តទីឆ្ងាយអ្នកខ្លះទៅណាមកណាចេះតែជួបលៀបជួបហេងជួបសពជួបចម្រើនអ្នកខ្លះទៅចេះតែជួបសោយតើពីប្រភេទហ្នឹងមកពីអីគេថាអ្នកដែលមានប្រជាប្រិយទៅណាគេស្រឡាញ់គេចូលចិត្តគេបូជាជានិច្ចជានិរន្តរ៍មកហ្នឹងគេថាមកពីណាហ្នឹងមនុស្សមានសទ្ធាអានិសង្ឃរបស់សទ្ធាទេពីព្រោះរឿងរ៉ាវនេះពីសម័យព្រះចតកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែត្រឹមដាក់អីវ៉ាន់ហ្នឹងដាក់500អទេសមករួចថ្វាយប្រគេនព្រះអង្គអស់ហើយសម្រាប់នៅស្ដាប់ធម៌ព្រះអង្គនៅហ្នឹងអស់មួយខែដល់តែត្រឡប់ទៅវិញប្រជាជនស្រឡាញ់គាត់ចេះតែពីយកនេះយកនោះខ្លះដាក់ដងដាក់ថ្នោតដាក់ខ្នោដាក់ទៅសក់ត្រឡាចលពៅអីចឹងទៅណាដាក់ពេញឲ្យអាទេសហ្នឹងគេដាក់នេះដាក់នោះឲ្យគិតទៅអាទេស500មកពេញត្រឡប់ទៅវិញពេញដដែល
ដល់ចឹងទៅព្រះហនុនឆ្ងល់ល្មងចូលទៅថ្វាយអង្គមសួរព្រះអង្គព្រះអង្គឲ្យចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអីវ៉ាន់ដាក់500អទេសមកប្រគិនព្រះអង្គអស់ហើយឥឡូវទៅវិញគេដាក់ពេញវិញហិចចង់សួរបន្តិចឲ្យចុះបើគាត់មកកាន់សំណាក់ព្រះអង្គគេស្រឡាញ់គេគោរពបូជាគាត់អញ្ចឹងចុះបើគាត់ទៅស្រុកផ្សេងទៅនៅកន្លែងដូចទីដូចទីមានគេអាណិតអាសូរគេស្រឡាញ់គេបូជាគាត់អញ្ចឹងដែរទេព្រះអង្គបានប្រពុតថាណណឲ្យអានិសង្ឃអ្នកមានសទ្ធាទេមនុស្សនេះទៅឯណាក៏គេស្រឡាញ់គេបូជាជានិច្ចជានិរន្តរ៍ដែរមិនថាតែមកកាន់សំណាក់ព្រះអង្គទេទៅទីកន្លែងណាដោយគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុគេតម្លើងស័កគេបូជាជានិច្ចជានិរន្តរ៍បានព្រះអង្គលើកឡើងថាសទ្ធោសីលេនសម្បណ្ណោយះសោភោគៈសម្បិតោយ៉ាងយ៉ាងប្រទេសੰងភជតិតថតទេពពុជីតោអានិសង្ឃអ្នកមានសទ្ធានិងមានសាលនេះគប់រកប្រទេសណាស្រុកណាខេត្តណានិគមណាកន្លែងណាតែងតែមានគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរលើកតម្កើងតម្លើងយុសតម្លើងស័កទៅឯណាជោគជ័យឯណោះទៅឯណាសុខឯណោះអីចឹងហើយមនុស្សដែលមានសទ្ធាទៅនៅស្រុកណាខេត្តណាប្រទេសណាក៏សុខដែរណាញោមអានិសង្ឃអ្នកមានសទ្ធាទេចាអញ្ចឹងអ្នកមានសទ្ធាទៅណាក៏សុខឥឡូវគេមានសទ្ធាធ្វើបន់ដាំពូជនេះតទៅមុខទៀតហើយដូច្នេះនឹងទទួលបានសេចក្តីសុខចម្រុងចម្រើនញោមញាតិទាំងអស់គ្នានឹងបានទទួលផលនឹងឯងបានសុខបានចម្រើនដូចគ្នាកម្មវិធីនេះក្រៅពីឆ្លងស្ពានឃើញមានដាក់ថាចម្រើនបច្ចុប្បន្នជូនញោមលោកយាយឧបាសិកាសោមចាមហើយមួយណាទៅញោមហ្នឹងហ៎ហើយចម្រើនឲ្យបាន130ហើយ140ញោមហើយបានវែងតទៅមុខមនុស្សយើងណាញោមបើមានកម្មពៀពីមុនមកមនុស្សនឹងធ្វើឲ្យអាយុខ្លីដល់ពេលអាយុកម្មពៀវាត្រូវស្លាប់គេចអត់រួចអាត្មាធ្លាប់ទៅបន់កឋិនមួយមានម្ចាស់កឋិននោះអត់ហ៊ានចូលក្នុងពហិរទេគាត់ថាគាត់នៅក្មេងណាគាត់មិនទាន់ធ្វើកឋិននេះគាត់ខ្លាចស្លាប់ប៉ាគាត់ចង់រស់ឲ្យបានវែងចាំ20 30ឆ្នាំទៀតចាំគាត់ធ្វើកឋិនបានតែគាត់ថាអញ្ចឹងហើយគាត់ចេញមកគ្រោះថ្នាក់ចរាចរណ៍ស្លាប់មុនគេទៅហើយអញ្ចឹងបានថាបើជីវិតត្រូវស្លាប់ហើយណ៎ឯងជៀសទៅណាក៏វាមិនរួចហើយមួយទៀតលោកយាយនៅអីម្ពិញនោះរាសីគេទាយថាថ្ងៃហ្នឹងរាសីធ្លាក់អញ្ចឹងអញមិនហ៊ានទៅកឋិនទេខ្លាចគ្រោះថ្នាក់ចរាចរណ៍ស្លាប់ណាអើយគេទៅលន់ហើយគាត់មិនទៅទេថ្ងៃហ្នឹងមិនទៅទេដាក់បើកអ៊ីនៅសម្រាប់នឹងផ្ទះស្រាប់តែគេបើកឡានមកដាច់ជាកោវាបុកចូលក្នុងផ្ទះនោះទៅបុកគាត់ស្លាប់ដល់ក្នុងផ្ទះហិចវាទៅឯណាមិនទៅវាមករស់គាត់ឯហ្នឹងតលឃើញនេះអាឡានហ្នឹងដាច់ជាកោនោះបានថាជីវិតត្រូវស្លាប់វាអញ្ចឹងឈាមស្រែកស្បែកហៅអាហ្នឹងកម្មពៀពីមុនមកហិចអ្នកខ្លះស្លាប់ដោយគ្រោះធម្មជាតិអ្នកខ្លះទៀតស្លាប់ដោយសារជំងឺដោយសារអត់បាយអ្នកខ្លះអាយុចាស់បានស្លាប់អ្នកខ្លះក្មេងបានស្លាប់គេហៅថាស្លាប់កាលមរណៈស្លាប់ត្រឹមត្រូវតាមកាលអកាលមរណៈស្លាប់នឹងឯងក៏មិនត្រឹមត្រូវតាមកាលអាយុមិនទាន់ត្រូវស្លាប់ផងស្លាប់ទាំងក្មេងទៅស្ដាយណាលោករួមសេចក្តីស្លាប់ទាំងអស់ថាមាន4បានជាមនុស្សចេះតែស្លាប់ទៅមកពីហេតុ4ហេតុទី1គេហៅថាអាយុខយៈមរណៈបើអស់អាយុហើយមិនរស់ទេពីព្រោះមនុស្សយើងបានតែលើស100បន្តិចបន្តួចនឹងឯងមិនអាច500ទេហើយអញ្ចឹងតែលើសពី100ហើយដល់ត្រូវស្លាប់អានឹងវាសមតាមវ័យដែរបណ្ណទី2គេហៅថាកម្មកយៈមរណៈស្លាប់ដោយអស់បុណ្យអាស្លាប់ដោយអស់បុណ្យហ្នឹងគេអាចជួយបានពីព្រោះមនុស្សរស់នៅអាស្រ័យមានបុណ្យផងតើអស់បុណ្យស្លាប់អ្នកស្លាប់ដោយសារអស់បុណ្យញោមញាតិចំណាំចេះអ្នកខ្លះគាត់និយាយថាកុំតែគិតកុំតែខ្វល់មើលតែថាឲ្យតរនលុយឲ្យមានចាយបាយមានហូបទៅឋានសុខឋានសួគ៌នៅហ្នឹងហើយអត់ទៅមានលុយចាយបាយហូបទៅវាសុខវាសួរវានឹងពៀនហើយមិនបាច់ទៅរកអីខ្វល់រឿងបន់ទៀននេះទេឲ្យទៅមានលុយចាយមានបាយហូបទៅសុខក៏ប៉ុន្តែអ្នកស្លាប់អាយុ20 30 40 50លាន់នោះនៅក្នុងសត្វអស់បាយហ៎សត្វអស់លុយហ៎ស្លាប់ចោលលុយមកកណោក៏មានដែរទិញឡានហើយស្លាប់មានផ្ទះហើយស្លាប់ធ្វើផ្ទះថ្មីឲ្យស្លាងហើយស្លាប់លុយនៅមានមកសន្ធឹកមានទាំងលៀបមានទាំងយុះសាក់ទៀតផងហុយតំឡើងលៀបឡើងយុះបានមិនតាន់បានកន្លះខែផងស្លាប់ក៏មានហុយលុយនៅមានចាយរហូតដល់ដឹកទៅពេទ្យស្រុកប្រទេសគេប្រទេសឯងឯណាគ្រាន់តែថ្លៃមន្ទីរពេទ្យមួយយប់2 300ដុល្លារក៏សុខចិត្តហុយលុយនៅមានមកកណោឥឡូវស្លាប់ទាំង20 30 40ចោលលុយចោលកាក់នោះអាហ្នឹងមិនវិញក្រែងថាឲ្យតែមានបាយមានលុយចាយក្រែងសុខហើយនៅពៀនហ៎ហើយឥឡូវមិនក៏ស្លាប់ដែរថាកុំភ្លេច
លុយកាក់ទ្រព្យសម្បត្តិនៅមានក៏ដោយក៏ប៉ុន្តែបើអស់បន់ទ្រត្រង់ជីវិតស្លាប់ចោលលុយហ្នឹងបានជាក្នុងសាសនានេះឲ្យមនុស្សយើងធ្វើសេចក្តីល្អសម្រាប់ទ្រត្រង់ជីវិតផងតើអត់មានសេចក្តីល្អវាមិនរស់ទេដូចដាំដើមឈើមិនដាក់ជីមិនថែទាំកំអាងតែដីពេកវាអាចស្លាប់ទៅដែរអញ្ចឹងហើយវាមិនមែនថាស្លាប់ដោយសារតែដីស្លាប់ដោយសារតែទឹកស្លាប់ដោយសារកម្ដៅក៏មានដោយសារខ្យល់ក៏មានដោយសារអ្វីមកបៀតបៀនក៏មានអញ្ចឹងជីវិតមនុស្សយើងបើស្លាប់ដោយសារអស់បាយយើងរកបាយមកបន្ថែមបើស្លាប់ដោយសារជំងឺយើងត្រូវរកថ្នាំហើយបើសិនជាស្លាប់ដោយសារលេបថ្នាំខុសអាហ្នឹងយើងត្រូវគោរពវេជ្ជបញ្ជាហើយបើស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍យើងត្រូវប្រុងប្រយ័ត្នហើយចាំបើស្លាប់ដោយសារអស់បន់យើងត្រូវបញ្ចូលបន់នៅថែមកុំឲ្យឆាប់អស់បន់ហើយបញ្ចូលបន់នៅថែមនឹងអាម៉េចគឺធ្វើបន់ចម្រើនបជននឹងបញ្ចូលបន់នឹងគាត់កុំឲ្យគាត់ឆាប់អស់នឹងឯងនាងសេរនីអាយុ18ឆ្នាំកើតឡើងមកជាបតិចផ្ដាសាមើលងាយយាយតាសិតតែឆោតតែជឿស្អីបន់បាបនរកប្រែតទេវតាអីវាគ្មានទេនាងនឹងតែប្របីនៃវប្បធម៌ជាតិសាសខ្លួនឯងក៏អត់ចេះដែរម្ល៉ោះហើយសម្គាល់តែខ្លួនឯងនឹងជាអ្នកចេះជាអ្នកដឹងត្រឹមត្រូវជាងគេម្ល៉ោះហើយស្ដីឲ្យទាំងម្ដាយខ្លួនឯងទៅទៀតថ្ងៃមួយនាងដើរចូលទៅក្នុងវត្តចំថ្ងៃឧបោសថស្រាប់តែយាយយាយគាត់ហៅថាណែចៅអើយម៉េចនេះមករៀបចំភេសជ្ជៈប្រគិនប្រសងលោកធ្វើឧបោសថធ្វើបុណ្យធ្វើទានគេណាចៅស្រាប់តែងាកមកស្ដីឲ្យតែហ្មងវាហួសពេលហើយវាហួសសម័យហើយវាចាស់កម្រិលពេកហើយយាយឯងអស់ហ្នឹងឆោតនៅជឿស្អីមានទេវតាមាននរកប្រែតអីទៀតម្ល៉ោះហើយយាយឯងអស់ហ្នឹងនៅចាញ់បោកគេឆោតស្ដីឲ្យយាយយាយនឹងល្មមតែមកស្ពឹកមុខចាញ់ត្រឡប់ទៅផ្ទះទៅយាយយាយងាកមើលមុខគ្នាឯងហៅគេធ្វើបុណ្យគេស្ដីឲ្យឯងហ្មងហើយគេអាយុតែ8-10អត់នឹងធ្វើម៉េចទេពធរគេស្ដាប់ច្បាប់គេមិនអាននឹងគេចេះចាំវិណាមកក៏មិនមាត់នាងធ្វើដំណើរទៅដល់ផ្ទះនាងវិញបានទៅ2-3ថ្ងៃខ្យល់ក៏ស្លាប់ទៅទាំងក្មេងណែរឿងវានៅតែហ្នឹងកុំថាតលចាស់ស្លាប់ក្មេងក៏ចេះស្លាប់ដែរណាតើអត់មានគុណធម៌ត្រត្រង់ជីវិតគ្រោះថ្នាក់មើលមិនឃើញទេកុំប្រហែសហេះសោះអត់បានទេរឿងនេះលេងបាល់ថ្ងៃមិញយប់ស្លាប់ក៏មានដែរអាត្មាគ្រប់ជួបអស់ហើយពីថ្ងៃនៅលេងសឹកកឹបជាមួយគ្នាយប់កៀងបេះដូងស្លាប់ខ្យល់កោស្លាប់ក៏តែមានដែរបើដូច្នេះហើយនាងនឹងខ្យល់កោស្លាប់ហើយស្រាប់តែវាអត់មានបុណ្យអីសោះអស់អង្គេយាយតាធ្លាប់ធ្វើសើធ្វើទៀនស្លាប់មកកើតជាមនុស្សវិញកើតជាទេវតាហើយនាងនឹងវាអត់មានពូជបុណ្យនាំមកកើតជាមនុស្សស្លាប់ទៅទៅកើតជាប្រែតក្លែងព្រៃកចោលខ្មោចហើយនាងនៅនឹងលូនលិតខ្ទុះឈាមកំរងសាកសពជាកំណើតមួយដែលហៅថាកំណើតប្រលឹងរឿងនេះមាននៅក្នុងបត្រៃបិដកភាគ56ដល់ពេលមួយនោះនាងសេរនីនេះណាញោមស្រាប់តែ3-4 ឆ្នាំក្រោយមកតាអ្នកស្រុកនាងរកស៊ីលក់ដូរបរទេសដឹកអីអីដើរលក់ទៅយកតាណាក៏ដេកតាហ្នឹងដល់ពេលកន្លែងព្រៃហ្នឹងវាល្ងាចទៅដោះអាទេសឈប់សម្រាកនៅតាហ្នឹងប្រលប់ប្រលប់គេថាម៉ោងខ្មៅចេញដើររកស៊ីនាងហ្នឹងជាកំណើតប្រលឹងជាអតិសមានកាយមានរូបកាយមិនប្រកបស្រាប់តែចេញមកដើររកស៊ីក៏លេចឃើញតាហ្នឹងស្គាល់ហាតានេះអ្នកស្រុកភូមិជាមួយឯងដែរឯងមើលគាត់ឃើញប៉ុន្តែគាត់មើលឯងអត់ឃើញព្រោះឯងមិនមែនមនុស្សឯងជាកំណើតមួយដែលកំណើតប្រលឹងនៅលើដីនេះម្ល៉ោះហើយគាត់ក៏នឹកថាចង់ឲ្យឃើញតាល់តែនិមិត្តឲ្យឃើញភ្នែកស្រស់និមិត្តឲ្យឃើញភ្នែកស្រស់ភ្លាមតានោះភ្ញាក់ឲ្យកញ្ញាណាខ្មោចព្រាយបិសាចចង់លងប្រឡាក់ខ្ញុំមែនទេបាននាងនឹងថាលោកតាខ្ញុំឈ្មោះសេរនីនៅស្រុកភូមិជាមួយលោកតាដែរលោកតាមានចាំទេតានោះគាត់នឹកឃើញអើចៅសេរនីស្លាប់មក3-4ឆ្នាំហើយព្រោះចៅឯងទៅកើតនៅឯណាថាខ្ញុំកើតមកជាប្រែតដងទុកលំបាកជាកំណើតអតិសមានកាយមានរូបរាងកាយមិនប្រកបជាកំណើតប្រលឹងនៅលើដីនេះដែររស់នៅក្នុងព្រៃកន្លែងគេចោលខ្មោចដើរលិតខ្ទុះឈាមកំរងសាកសពមោតលិមោតនៅទីនេះខ្ញុំកំសត់លំបាកណាស់លោកតាខ្ញុំមានកម្មមិនអាចទៅស្រុកបានចុះម៉ែខ្ញុំគាត់សុខទុក្ខយ៉ាងណាហើយតាថានាងម្ដាយរបស់នាងសុខសប្បាយធម្មតាទេប៉ុន្តែគាត់ចាស់ជរាហើយលោកតាខ្ញុំសូមផ្ដាំប្រាប់ម៉ែខ្ញុំផងខ្ញុំកប់មាស400,000កហបណៈក្រមក្រែកន្លែងខ្ញុំដេកឲ្យគាត់កាយមាសនោះមកបែងជា2មួយចំណែកធ្វើបុណ្យនៅខ្ញុំផងមួយចំណែកទុកឲ្យគាត់ចាយវាចុះបើគាត់មិនធ្វើបុណ្យនៅខ្ញុំទេមិនដឹងថាខែឆ្នាំណាខ្ញុំនឹងបានចាប់កំណើតកើតជាមនុស្សវិញឡើយផ្ដាំប៉ុណ្ណឹងបាត់សមោលទៅវិញបាត់តានោះក៏សម្រាកនៅនឹងមួយយប់ទៅតែចេះសម្រាកលក់ដែរឃើញប៉ុណ្ណេះហើយអាត្មាមិនត្រូវមិនលក់ទេចាំមើលក្រែងមកទៀត
តាតាសម្រាប់នៅក្នុងលក់មកយកព្រឹកឡើងបរទេសចេញហោហែតាមផ្លូវមកច្រើនខែច្រើនថ្ងៃមកដល់មុខផ្ទះនាងហ្នឹងឈប់ប្រទេសរត់ទៅប្រាប់យាយថាយាយអើយយាយខ្ញុំជួបកូនយាយឯងយាយខ្ញុំជួបកូនយាយយាយឯនោះកំពុងតែឈឺដេកទទួលភួយសាំងម៉ាងងើបប៉ាងភួយដោយភួយខ្នោតឯខ្នោតហាជួបកូនខ្ញុំនៅណាជួបកូនខ្ញុំនៅណាថាលោកយាយអើយគ្នានឹងកើតជាប្រែតបង្ហាញរូបរាងកាយនៅព្រៃគេចោលខ្មោចឯណោះអូគ្នាលំបាកណាស់លោកយាយហើយអ្នកនាងផ្ដាំថាអញ្ចេះមានមាសហ្នឹង400,000កហបណៈនៅក្រមក្រែកន្លែងនាងដេកឲ្យយាយនឹងកាយមកបែងជា2មកចំណែកធ្វើបន់ឲ្យនាងមកចំណែកទុកចាយនាងថាបើយាយមិនជួយនាងទេមិនដឹងខែឆ្នាំណានាងបានរួចពីកំណើតនឹងមកកើតជាមនុស្សគេទេយាយលឺតែប៉ុណ្ណឹងទាញជនិតតិចតិចតែមកប៉ាំងប៉ាំងប៉ាំងកាយរមមើលក្រមក្រែនឹងរកឃើញបានមែនរកឃើញបានមែន400,000កហបណៈពេលនោះយកមាសមកអង្គុយកាន់សំណោះកូនគិតអាម៉េចញោមកូនហើយកូនកូនចង់មានកូនចង់បានកូនកើតឡើងកូនចង់រស់កូនចង់មានកូនចង់បានប៉ុន្តែកូនមិនជឿរឿងបុណ្យសោះកូនមិនបានធ្វើគុណធម៌សម្រាប់ជីវិតកូនសោះដូច្នេះហើយដូចដាំឈើអត់ដាក់ជីអត់ថែទាំអញ្ចឹងកូនហើយកូនចង់មានកូនចង់បានប៉ុន្តែកូនអត់មានសេចក្តីល្អអត់មានគុណធម៌ឃើញទេកូនអត់បានចាយទ្រព្យសម្បត្តិកូនទេកូនស្លាប់ទៅទាំងក្មេងចោលទ្រព្យសម្បត្តិអញ្ចឹងណាអញ្ចឹងបើកូនចង់មានចង់បានបើកូនមានសេចក្តីល្អខ្លះកូននឹងបានសុខកូននឹងរស់បានចាយទ្រព្យហ្នឹងឥឡូវកូនសំទ្រព្យមកកណោទីបំផុតកូនអត់បានចាយស្លាប់ទៅចោលទៅទេណាអាតំណឹងហើយដែលហៅថាស្លាប់ដោយសារអស់បុណ្យខ្ញុំមើលឃើញទ្រព្យនៅមានតែប៉ុន្តែស្លាប់ចោលទ្រព្យហ្នឹងបានម៉ែនឹងអាណិតថាអញ្ចឹងចាំម៉ែធ្វើបុណ្យឲ្យក៏ធ្វើបុណ្យទៅទិសទៅឲ្យកូនហ្នឹងទៅកូនហ្នឹងក៏រួចពីកំណើតប្រែតនោះកើតក្នុងសម្បត្តិជាទេវធីតាហោះមកបង្ហាញខ្លួនថ្វាយអង្គមសូមអរគុណម៉ែហើយលាម៉ែទៅសោយសម្បត្តិទៅក្នុងឋានសួគ៌ទៅរឿងរ៉ាវនេះបញ្ជាក់ឲ្យឃើញថាអ្នកបើសិនជាមនុស្សមិនមានសេចក្តីល្អមិនមានបុណ្យនៅក្នុងខ្លួនទេអាចស្លាប់ចោលអាយុជីវិតអាចស្លាប់ចោលរូបរាងកាយទៅក្នុងវ័យក្មេងតែនឹងគេថាស្លាប់ដោយសារអស់បុណ្យណាញោមហើយមួយទៀតស្លាប់ដោយសារអស់ទាំងអាយុទាំងបុណ្យគេហៅថាឧបយៈខយៈមរណៈស្លាប់តំណាល់គ្នាមួយទៀតឧបឆេតកៈកម្មុនីស្លាប់ដោយកម្មពៀចូលមកកាត់ផ្ដាច់ហើយបើកម្មពៀចូលមកកាត់ផ្ដាច់អានឹងយើងធ្វើពិធីបុណ្យនេះក៏រំលោះរំលៀងកម្មពៀដែរដូចជាអាចារ្យខ្លះរៀបចំពូនភ្នំខ្សាច់រៀបចំនំគ្នាសោតធរយេកេរៀបចំឲ្យម្ចាស់ទានប្រធានបុណ្យនឹងចូលមកនមស្ការប្រតនត្រៃហើយចូលមកទទួលយកត្រៃសរណគមថ្វាយខ្លួនជាឧបាសកថ្វាយខ្លួនជាឧបាសិកាស្ដាប់លោកចម្រើនព្រះបរិត្តម្ល៉ោះហើយគឺថាឲ្យคลายខ្លួនជាកូនសិស្សព្រះជាកូនចៅព្រះធ្វើឲ្យនៅនឹងឯងអមនុស្សខ្មោចព្រាយដែលវាចង់ចងកម្មចងពៀជាមួយនឹងវាដូរចិត្តវាលែងយកទៅវាទុកឲ្យមនុស្សនឹងរស់អាយុបានវែងចែបានជាគេចង់ចម្រើនប្រជញ្ញគេឲ្យលោកយាយនឹងមកទទួលត្រៃសរណគមទទួលសិលជាកូនចៅព្រះឲ្យស្ដាប់ព្រះបរិត្តទៅនឹងតាមបែបសាសនាពីព្រោះអមនុស្សខ្មោចព្រាយសត្វធាតុណាដែលយើងធ្លាប់មានបាបកម្មជាមួយដែលគេចងពៀជាមួយយើងគេឃើញយើងคล้ายជាកូនចៅព្រះអញ្ចឹងគេដូរចិត្តណាដូចជាអាយុវឌ្ឍនៈកុមារកើតឡើងទំនាយថា7ថ្ងៃទៀតត្រូវស្លាប់ហ่าអពុកភ័យណាស់คล้ายកូនស្លាប់ហើយសួរតបោះរមមជូបាយធ្វើម៉េចតបោះជាពួកម៉ាក់ថាយើងមិនដឹងទេទៅសួរព្រះទៅបានមកសួរប្រពុតព្រះអង្គថានិមន្តប្រសងចម្រើនព្រះបរិត្តឲ្យនិមន្តប្រសងចម្រើនព្រះបរិត្ត7យប់គ្រប់7ថ្ងៃព្រះអង្គយាងមកស្រាប់តែអមនុស្សនឹងវាប្រុងមកយកកូននឹងមែនណាញោមវាក៏លេចឃើញប្រពុតព្រះធម៌ប្រសងវាក៏លេចឃើញប្រសងឃើញប្រពុតហើយនឹកថាអើឯងវាសល់ទៀបជាងគេមនានហោះពីលើគេហើយគេខ្លាចជាកូនចៅព្រះហើយទុកឲ្យគេរស់ចុះអញ្ចឹងលែងបៀតបៀនគេគេដូរចិត្តលែងយកជីវិតកូននឹងគេត្រឡប់ទៅវិញកូននឹងថា7ថ្ងៃស្លាប់សោះឥឡូវអាយុបាន120ណាស់ញោមមើលឃើញណាមកពីអមនុស្សមួយចំនួនដែលចងពៀងយើងគេដូរចិត្តក្រោយពីយើងខ្លាចជាឧបាសកឧបាសិកាហ្នឹងហាវាមានពួកម៉ាក់ពីរនាក់ទៀតឯនោះម្នាក់នោះគេមានសិល5ចាំសិល8ម្នាក់មិនដែលមានសិលសោះហើយអ្នកមិនដែលមានសិលនឹងវាមានកម្មពៀជាមួយអាមនុស្សដែលវាត្រូវមកយកហើយបើអាមនុស្សនឹងមកយកគឺច្បាច់កយកយើងបានត្រឹមតែឃើញហៅថាដូចជាមនុស្សនឹងខ្យល់កោឬក៏កាំងបេះដូងស្លាប់អីអញ្ចឹងទៅហើយដូច្នេះពេលអាមនុស្សនឹងមកយកវាចំថ្ងៃដែលពួកម៉ាក់អ្នកមានសិលនឹងមកលេងដល់ពួកម៉ាក់នឹងវាមកលេងមកដេកនឹងផ្ទះនឹងគ្រប់7ថ្ងៃអត់ទៅណានៅទៅសោតធរហ្នឹងហើយមនុស្សនេះមិនចូលចិត្តធរហើយមកសោតដាក់តិចព្រមហ៊ានដេញពួកម៉ាដល់ជាទ្រាំស្ដាប់ទៅស្ដាប់រហូតដល់7ថ្ងៃពួកម៉ានោះក៏លាចេញត្រឡប់ទៅវិញអមនុស្សនោះវាមិនហ៊ានចូលផ្ទះហ្នឹងវានៅតែពួនខាងក្រៅលោកមើលចុះមើលឡើងឯងមានចូលឬគាត់នោះមានសិល
អញមានបារមីទៀតជាងគាត់នោះមិនហ៊ានចូលដល់តែថ្ងៃទី7បរោះនោះចេញទៅបាត់ទៅស្រាប់តែអាមនុស្សចូលទៅនិមិត្តឲ្យឃើញភ្នែកស្រស់បរោះនោះសួរថាណឯងទៅណាថាយើងមកយកជីវិតអ្នកឯងដោយសារកម្មពៀជាមួយគ្នាពីអតីតមកឥឡូវយើងត្រូវមកយកជីវិតអ្នកឯងយើងមកចាំ7ថ្ងៃហើយប៉ុន្តែពួកម៉ាណឯងវាមានសិលមានសារណៈគុំនៅនឹងយើងមិនហ៊ានចូលឥឡូវគេទៅបាត់ហើយយើងមកច្បាច់កោយកអ្នកឯងហើយបងនៅខាងកុំអីកុំយកជីវិតខ្ញុំអីខ្ញុំក៏មានសិលមានសារណៈគុំដែរហេណឯងមិនដែលមានទេខ្ញុំមានណាខ្ញុំមានសិលសារណៈគុំជាមួយខ្ញុំសូត្រឲ្យស្ដាប់ពុទ្ធាំងសារណាំងកិឆាមិធម្មាំងសារណាំងកិឆាមិសង្ឃាំងសារណាំងកិឆាមិចេះយកមាញ់ពួកម៉ាក់សូត្រដាក់ជាមកទឹកចេះបានប៉ុណ្ណឹងអមនុស្សវាគិតឃើញឮថាអើគាត់នឹងចេះមែនព្រោះពាក្យនឹងមានន័យថាខ្ញុំសូមដល់នៅពុទ្ធពធប្រសងជាទីពឹងទីរលឹកនោះបើអញ្ចឹងគេកូនចៅព្រះដែរគេដល់នៅពុទ្ធពធប្រសងដែរអញ្ចឹងកុំបៀតបៀនគេគេកូនចៅព្រះដែរទុកឲ្យគេរស់ចុះក៏ត្រឡប់ទៅវិញទៅគេដូរចិត្តអញ្ចឹងផ្លែតបរោះនោះរស់នឹកឃើញថាអញរស់នេះដោយសារពាក្យ៣ម៉ាត់នោះណាគំអីអញត្រូវគេច្បាច់កយកផងហើយខ្យល់កមដឹងគាំងបេះដូងមិនដឹងទេវាយើងមើលភ្នែកស្រស់នោះណាអមនុស្សមកយកគឺអញ្ចឹងអញ្ចឹងអញដោយសារពាក្យ3ម៉ាត់នឹងរស់ចាប់ពីថ្ងៃនឹងទៅអញយកពាក្យ3ម៉ាត់នឹងជាទីពឹងមែនថ្វាយខ្លួនជាឧបាសកឧបាសិកាពេញសិទ្ធិតែម្ដងចា៎ហើយមួយទៀតនិយាយពីអាយនិយាយចាប់ពោះទៅទៅសិលក៏មិនទៅពីក្មេងទល់ចាស់ហើយដល់មិនទៅហើយគាត់មិនហ៊ានចូលវត្តទេវាខ្លាចសាបមន្តគមគាត់ហើយឃើញតាតានិយាយទៅវត្តគេបបួលទៅគាត់មិនទៅគាត់ឌឺឲ្យគេអូពុទ្ធរណងឆាមិអូពុទ្ធរណងឆាមិក៏ឌឺឲ្យគេអញ្ចឹងណាមិនមាត់ទេចេះតែឌឺឲ្យគេស្រាប់តែចាប់ចំពោះមួយនោះវាមានសតិបញ្ញាដូចមនុស្សអញ្ចឹងគេហៅថានិករាជទៅសូត្របល័យមុននគមរកចាប់ពោះហ្នឹងពោះហ្នឹងវាមិនខ្ចីស្ដាប់វាបាក់ពពែដេញចាក់តាហ្នឹងវានឹកថាតានេះខូចមកជីវិតហើយធ្វើតែបាបគេចំណាស់ប៉ុណ្ណឹងមិនគ្រប់វត្តរបស់អញបដៅតាហ្នឹងម្ដងមើលដេញចាក់តាហ្នឹងម្ដងតាហ្នឹងមើលទៅមុននគមគាត់សូត្រមិនប្រកែសោះរត់មកសន្ធុងាកក្រោយលេងពោះនៅប្រផាត់ប្រផាត់កែងអញ្ចឹងហើយពីណាមិនភ័យបើដាក់ដកកែងមិនតន់ប៉បឥឡូវហើយចឹងគាត់មិតទៅពីលឿនឡើងលឿនឡើងពោះនោះក៏វាលឿនឡើងតាមដែររត់រហូតដល់តុនជាងរត់លែងរួចជាពុបដុំថ្មដួលព្រោះគាត់ភ្ញាក់គាត់ងាស់គាត់ផ្លាត់មាត់គាត់ភ្ញាក់មកគាត់ថាពុទ្ធាំងសរណង្កឆាមិអានេះគាត់ឌឺឲ្យគេនោះវាភ្ញាក់ចេញអាពាកឌឺឲ្យគេនោះស្រាប់តែពោះវាតូចងក់ហាគាត់នេះដល់នៅពុទ្ធជាទីពឹងដែរអញ្ចឹងកូនចៅព្រះដែរអើបើអញ្ចឹងកុំបៀតបៀនគាត់ទុកឲ្យគាត់រស់ចុះជាកៅមនី3គ្រាប់ហើយពោះនឹងត្រឡប់ទៅវិញទៅតានឹងអង្គុយទាំងហក់កាន់កៅមនីអញហើយជិះផ្្លាត់មាត់រាល់ដងវាទៅឯណាឯណីហ្នឹងចេះថ្ងៃហ្នឹងមកផ្្លាត់មាត់ចំប្រឡោះហ្នឹងហ៎ហើយជិះបើផ្្លាត់មាត់ដូចអាមុនមិនអាយុខ្លីអញ្ចឹងនឹកឃើញថាអាដោយសារពាក្យហ្នឹងអញរស់រៀនមានជីវិតហើយបើដូច្នេះចាប់ពីថ្ងៃហ្នឹងទៅអញថ្វាយខ្លួនជាឧបាសកអង្គេដែរភញអលឹកតានឹងហើយគេដូរជីវិតអញ្ចឹងមានន័យថាគេដូរចិត្តអាអមនុស្សសត្វភេទខ្មោចព្រាយណាដែលវាចងកម្មចងពៀជាមួយយើងគេលែងយកបៀតបៀនយើងដោយសារឃើញយើងថ្វាយខ្លួនជាត្រៃសរណគមនេះថ្វាយខ្លួនជាឧបាសកឧបាសិកានេះតនឹងការពៀមជ្ឈបាយស្លាប់មួយហៅថាឧបឆេតកកម្មនីណាហើយអានឹងស្លាប់ដោយសារកម្មពៀមកកាត់ផ្ដាច់យើងបានធ្វើកិច្ចនឹងហើយអញ្ចឹងប្រហែលជាគេដូរចិត្តហើយបើស្លាប់ដោយសារអស់បុណ្យនឹងបានជាយើងធ្វើបុណ្យបន្ថែមមាននិមន្តប្រសងចម្រើនព្រះប្រិទ្ធប្រគិនចង្ហាន់នេះសពបែបយ៉ាងយើងបន្ថែមបុណ្យបន្ថែមអាយុជីវិតយើងដែរបានលោកថាជីវិតមហាកិច្ចជីវិតមហាកម្មនៅត្រង់ដាក់បោះស្បុកស្រោចទឹកហើយអាយុវត្តនកិច្ចអាយុវត្តនកម្មនៅត្រង់យើងបាននិមន្តប្រសងចម្រើនព្រះបរិត្តនិងទទួលត្រៃសរណគមអនុបទានកិច្ចអនុបទានកម្មនៅត្រង់យើងធ្វើចង្ហាន់ប្រគិនប្រសងជូនយាយតាឲ្យគេបរិភោគប្រើប្រាស់ឲ្យជីវិតគេរស់នាំឲ្យជីវិតយើងអ្នកម្ចាស់ទៀននឹងវារស់ព្រោះយើងចែកឲ្យគេរស់អញ្ចឹងបានយើងនេះវាបានបន់រស់បានយូរដែរចា៎ហើយម្យ៉ាងទៀតកូនចៅត្រូវធ្វើឲ្យគាត់សប្បាយគេថាមនុស្សចាស់អាយុបានវែងតលតែមានសប្បាយនឹងឯងប្រព្រឹត្តនៅធម៌5យ៉ាងទី1សប្បាយការីគាត់ចាស់ឲ្យធ្វើឲ្យគាត់សប្បាយឲ្យច្រើនកុំឲ្យគាត់កើតទុកណាញោមតើកើតទុកអាយុអត់វែងទេតែយំព្រឹកយំល្ងាចតែមិនឈឺទុកឲ្យហើយទៅមិនខុសទេអញ្ចឹងកូនចៅឲ្យគាត់សប្បាយឲ្យច្រើនទី2សប្បាយយេមកតាំងជានេតិឲ្យដឹងប្រមាណការសប្បាយគាត់ចំណាស់ហ្នឹងឲ្យកុំអោបគាត់ទ្រាំកន្ទ្រឹមជាមួយក្មេងឲ្យ2 3បត់ធ្លាក់អណ្ដាតអាយុខ្លីឡើយហើយបើដូច្នេះឲ្យគាត់សប្បាយតាមបែបគាត់ទប់ស្កាត់ការសប្បាយសប្បាយតាមក្មេងសប្បាយតាមចាស់សប្បាយក្មេងក្មេងសប្បាយធំបាសសប្បាយចាស់ចាស់សប្បាយធ្វើបន់សប្បាយក្មេងក្មេងសប្បាយស្គរអាសាសសប្បាយចាស់ចាស់សប្បាយនឹងធរនឹងអាហ្នឹងហើយចង់ឲ្យគាត់សប្បាយដឹកនាំគាត់ឲ្យទៅវត្តទៅវាធ្វើបន់ធ្វើទានអូគាត់ឃើញបានទៅជួប
ปมิตรเพื่อมาสรีคณีกวาดกวาดสบายอะอย่างนั้นนะไอตีใบเพลนตะโพชิประหยัดจำในยาฮาระบอกคลาวิลลอบจึงงื้อเวปะปอดอลกับเปะดอลปุบเวียนเวียนจิตปุลจิตไอตึ้งคือโลกับเปะกวาดเวกซาวทำเองกวาดเวปะอ่อร้ายยมยมเล็บยมยมเล็บไกรโดยจอมจังแต่ตั้งกอพลับเลียนเพลย์ทลายโดยตะแกงนองรุงอาศัยอายุคลายมนจ่าบดอยชนะเอาประหยัดจำในยาฮานั่งไอแมนเตนจมวยกวาดจ่าไอตีบุญเกี่ยวกับกาลาจาไรกวาดสกอลกาเด็กดาวชงก้อยโดยขบวนเป็ดกิธาหัดปรางอะไรเบิกกอดหนึ่งเงือบรุ่ยมันไอเด็กปันเบิกกอดเงือบได้ยินรุ่ยโกนใจช่วยเลือกช่วยเคลียกวาดทองกำเอาเด็กเด็กละหดมาขายมันตอนลายมันร้องอายุอัดแบงเลยไอช่างไอกวาดสมรสเอริยาบดแต่งบุญไอจำในทอตีพรำหาถ้าปรุงมาจาไรประพฤติในปรุงมาจาระยะทอคือปะแรงกอดเอาตึกสั่งเอาตึกบนเอาตึกตีนเกจให้เบิกกอดตึกมันรุ่ยดักจูนกวาดพองหรือก้อนนิมนต์ปะซองนิมนต์ไอมาไอกวาดบานเพื่อบนเพื่อตีนระซาสารพรำจำสารพรำใบนอมไอ้กอดบ้านอายุแวงตามแบบปุ๊บตัวศาสนาไอ้เจ้ไอ้จังตนังหายจำรานประชนโยมนะคนใจกีบานผมเป็นหายคนนะบานเพื่อจำรานประชนจูนโยมคนใจนุชมุทักคนเมียนทอกัดตะยูตื่นนะก็สับตื่นนะก็สบายเมียนคนก็คนละอ้อเมียนมัดแพะก็มัดละอ้อเกศลังเกโจจัดซ่อมโดยเปียทายโยเมียตรังเปตรังเวียมาเจ้าแถวเมียนนาเปาสเต็กตีเวียเปนังตะแกฉันเต็กเมียตาเปเต็กปรังนรังในระจุนประสัยนาดังคนเมียดาใบดาตุนุปมรองช่องพระดาวโดยทอกัตติญูปันเนบกโกนังตือตีกลายนาเกศลังเกโจจัดอนัตอาโซเลิกตำกลางตำลางโยสะจูบแต่หนังเปรียปะเตะแต่หนังทอจูบแต่แนละอ้อจูบแต่สอบบล็อกบะเมียนโกนสัตตะโกนละอ้อบะเมียนเจ้าสัตตะเจ้าละอ้อบะเมียนมัดแพะสัตตะมนุละอ้อสัตสอบบรอกนั่งอ่านในซองโกนโกนเก็บบานซมขมาตูมไม่เออเกย์ขมาจอบกรรมจอบปีหายเก็บปมปิ้งกระตับประกาศจะบอกเก๋คลายจีโกนรอหายนั่งบานศพจำรานไอ้ลูกยีส้มไอเตวดาวัดเถาสะสดช่วยแทสาคาเปลูกยีเออรู้นึกบานแวงช่างไงเมนไปย่อยดอลจีดดอลศาสนาเตวดามกแต่ช่วยแทสาเออรู้นึกบานแวงไอ้พุทธบอระสัตมาโจรวมถึงอ้อสัตสังแต่บานบนบานอ่านในซองเรียงเรียงครูนบานศพบานจำรานอายุแวงศพเพียบรอรอตัวเมียนบานการการเวียนกลมเดจจะจมเมียนปะทอในขนมจัดแจเมียนสิกได้สลันอย่างนัดแจเมตาสันดาวปราบปนัยดอกนิรุนในบานสอกตั้งปีปัจจบอนราบดอกตะโลคางมกกมอสกอลครอลมบาตาวยาเวตเนียเมียนปัญญาพลือทลารู้จะตกแต่งลายแต่งปวงบ่มนิเตศาสก่อตื่นจูนดอกปปปการัยจุนขมอมนขมอกรอยมรอยจวนมาปอนจวงมาปอนตำรวจตาตุจิตตัวตาเลเยเล่ได้นอมขณีสลับบัดตื่นอ่อนน้อยยิงอดตื่นกสอลพอดบ่มนิไอบานดอกโดนตามากองแจกแจ้สาวเฮเตียอีเปกับกองสาวอันอันอัมซึมขมอยมนขมอยกรอยมรอยจวนมาปอนจิตระเบียดกำนันตนเอตีนายบ้านอัตตามนุญพอลสาวสมบัติติดตามสิกได้ปัฒนาเงาะปีมนุษย์มนุษย์นั้นปลายยังไม่เห็นเมียนประมาณได้มนุษย์นั้นอนุท้ายสมปอสายปีมนุษย์มนุษย์นั้นปลายท่านเนี่ยดังในข้อนั้นตรึมนุษย์นั้นอุตส่าห์นั้นเนี่ยดังข้อนั้นดังตรึมนุษย์มนุษย์นั่งเมียนชราน่ะเมียนรอกปอนเลียนเนี่ยเลยไปพบโลกบ่อยจองดังนิมนต์ตะดากอดเตะเตะเตะส้มนิมนต์เอ๊ะเกิดดังตะชราเมียนให้บ่อยยืนรอกจุ่มนูนนั่งชราน์ก่อนตะสลบไทยตะกายนี่เมียนติยานุไทยชราน่ะปันขยมกะน้าจองดังอัมปีประเภทระบอบมนุษย์ตาวมนุษย์เมียนประเภทอาไว้คลาสโซบอสไรมนุษย์เมียนใบประเภททรงจีป้าประเภทอาไว้คลาสโซชลาวประเภทปลอมมาประเภทประเภทใส่มาประเภทประเภทเตยมาประเภททรงจีอ๋ออันนั้นตกทายโยบานปันมันตอนจองบานจำลอยได้ขยมกะน้าซวยสนุกยงกนาสวจังดังโปรสไรคเตยังได้จังดังประเภทกลายปีนังตาประเภทเอาไว้เตี้ยอนุทัยเมียนเกธาคลาเกธามนุสสะมนุสเศร้ามนุสเตโบมนุสเดริชานาวมนุสปายตาวมนุสสะมนุสเศร้ามนุสเมียนรูปเรียงกายจีมนุสเมียนในธาตุมนุสนังไอ้นังกาจีมนุสเตี้ยดอยเจดังกนตุขอตรึพลอยละอ้อครับดังแม่ดังเอ๋ดังโดนดังตาดังอาจารดังโดนจีเจ้าทวีบอนซอนเตียนเจ้ากรบเจ้าตุ้มมนุษย์นังไอ้จิตกรอยอนาคตเตยชีมนุษย์เตี้ยเกี่ยหางทำมนุษย์สะมนุษย์สาวมนุษย์มาประเภทเตี้ยเกี่ยหางทำมนุษย์สตีวูรูปเรียงกายชีมนุษย์กับปนามิญทวารโดยเทวดาเจ้าอนัตเจ้าสันดาปราบปนัยดอนยึดมัดผมพ้องระบองชีมวยเมียนสตีใส่เลี้ยจักแก่ปัญญาเมียนสตีทวีบอนซอนเตียนเรียสาสัลพรำจำสัลพมใบไอ้ชีมนุษย์ละอ้อประพฤติละอ้อได้ประพฤติคลายบาปขมาบาปมนุษย์แบบนั้นรูปเรียงกายชีมนุษย์อนาคตเต็มกิตติเตวดาเกี่ยหางทำมนุษย์สติวิสติโว
មនុស្សមួយទៀតគេហៅថាមនុស្សដេរេឆាណោរូបរាងកាយជាមនុស្សក៏ប៉ុន្តែមានចិត្តដូចសត្វដេរេឆាចង់និយាយពីមនុស្សដែលវង្វេងដែលវង្វាន់ដែលភ័ន្តដែលច្រឡំផ្លូវមិនដឹងម៉ែមិនដឹងឪមិនដឹងត្រូវមិនដឹងខុសមិនដឹងទោសមិនដឹងគុណមិនដឹងធ្ងន់មិនដឹងស្រាលធ្វើបាបកាប់សម្លាប់សម្លេះឬក៏វង្វេងវង្វាន់វាយដំច្រំធាក់ដាក់ម៉ែដាក់ឪជាដើមអញ្ចឹងទៅរូបរាងកាយជាមនុស្សក៏ប៉ុន្តែមានចិត្តដូចសត្វដេរេឆាអនាគតទៅនឹងទៅកើតជាសត្វដេរេឆាបានគេថាមនុស្សដេរេឆាណោមនុស្សមួយទៀតនឹងឯងគេឲ្យឈ្មោះហៅថាមនុស្សប៉ែតតោរូបរាងកាយជាមនុស្សក៏ប៉ុន្តែចិត្តគំនិតដូចប្រែតអនាគតទៅមុខក៏ទៅប្រែតព្រោះជាមនុស្សប៉កែខ្វះមិនគ្រប់សោះចិត្តវាខ្វះលួចបាច់លួចបោចកេងកັບលឹកខងឆក់ប្លន់របស់អ្នកដតីអញ្ចឹងទៅយកមកបំពេញកាពះខ្លួនមានន័យថាកាពះខ្លួននឹងវាឃ្លានរហូតចេះតែដាំពូជខ្វះទុកបានគេឲ្យទៅកើតកលែងប្រែតទៅកើតឡើងខ្វះរំងហូបមិនចេះឆ្អែតលូនលិតខ្ទុះឈាមកំរងសាកសពមុតឌីមួកមិនចេះឆ្អែតរឿងបែបនឹងហើយបានជាគេថារូបរាងកាយជាមនុស្សក៏ប៉ុណ្ណាអនាគតទៅមុខក៏ទៅប្រែតហើយគេហៅមនុស្សប៉ែតតោមនុស្សមកបែបទៀតរូបរាងកាយជាមនុស្សមែនក៏ប៉ុន្តែចិត្តគំនិតដូចនរោអនាគតទៅមុខក៏ទៅនរោគឺជាមនុស្សក្តៅក្នុងខ្លួនរហូតប្រទះដៃយកដៃប្រទះជើងយកជើងប្រទះភ្លើងយកភ្លើងប្រទះកបិតកបិតបថៅបថៅមិនស្គាល់កូនមិនស្គាល់ចៅមិនស្គាល់ផៅសន្តានព្រៀងលៀនមិនស្គាល់ញាតិកាសាលោហិតត្រូវកាប់កាប់ត្រូវចាក់ចាក់ត្រូវវាយត្រូវដំត្រូវឆំច្រំធាក់ពាក់ទឹមកាប់សម្លាប់សម្លេះអត្រាប៉ណីបកគលបែបនឹងច្រើនមានចិត្តខឹងក្តៅមួម៉ៅក្នុងខ្លួនមិនចេះចប់មិនចេះគ្រប់អានឹងទៅគេដាំពូជក្តៅទុកបានជាស្លាប់ទៅគេឲ្យទៅកើតកលែងក្តៅគឺកលែងនរោអានឹងគេហៅថាមនុស្សសនេរយិកោហើយអ្នកក្រៅពីនឹងទៀតមនុស្សក្នុងសាមញ្ញយើងនេះគេរាប់ដោយប្រៀបធៀបខ្លះគេថាមនុស្សមនុស្សផ្លែល្វាខ្លះគេថាមនុស្សផ្លែខ្នោហើយខ្លះគេថាមនុស្សជ្រៃហើយចឹងមនុស្សមានច្រើនប្រភេទណាស់បដិយប្រគុណស្រឡាញ់ប្រភេទមួយណាសូមនិមន្តរើសខ្លួនព្រះអង្គសូមជ្រាបសាធុជ្រាបហើយអនុថែជ្រាបរឿងមនុស្សទេវតាមនុស្សសមនុស្សសោមនុស្សទេរឆាណោមនុស្សប្រែតនិងមនុស្សនរោអញ្ចឹងប្រភេទទាំង5នេះខ្ញុំបករណាសូមរើសយកតែ2ទេមនុស្សទេវតានិងមនុស្សសមនុស្សសោកើតជាមនុស្សហើយមានធម៌របស់មនុស្សហើយអា3ទៀតនោះមនុស្សប្រែតមនុស្សទេរឆាមនុស្សនរោហ្នឹងខ្ញុំកណាអត់ត្រូវទេបាទអនុថែចង់បានរើសយកទៅអា3នោះហើយខ្ញុំកណាឆ្ងល់បាញ់មិញកចុងតិចទៀតហ្នឹងអនុថែថាមនុស្សផ្លែល្វាមនុស្សផ្លែខ្នោមនុស្សជ្រៃមនុស្សផ្លែល្វាហ្នឹងមនុស្សល្មិចអនុថែសូមបកស្រាយមកមើលសូមនិមន្តញោមញាតពុទ្ធបរិស័ទស្ដាប់ធម៌នឹងបានបនហើយលើបដៃសាពះដោយការគោរពនឹងបានបនហើយក៏ប៉ុន្តែបើរួយដៃទេដាក់ចុះទៅណាញោមណាបាច់ចាំសាពះយូរទេរួយដៃវាអាស្រ័យចិត្តទេបើចិត្តយើងមិនប្រមាទទេវាអត់បាបទេអញ្ចឹងកុំឲ្យសាពះយូរពេកដាក់ដៃចុះអីទៅណាញោមណាដាក់ចុះខ្លះទៅសាពះខ្លះដាក់ចុះខ្លះទៅកុំឲ្យសាពះយូររួយដៃវើវងថ្ងៃក្រោយគេហៅមកស្ដាប់ធម៌អញលែងទៅហើយលោកណាទេលោកកងរៃអូយអញរៀងហើយលែងទៅហើយពេលម៉េចថ្ងៃមុនតំមទេជាប់ចុកដៃចងងប់រឿងចុកដៃហ្នឹងអាខានស្ដាប់ធម៌ថ្ងៃក្រោយអីអង្គុយអញ្ចឹងដែរណាញោមអង្គុយក៏មិនតែថាចាំបាច់តបត់ជើងទេតែខ្មែរយើងទេនិយមបត់ជើងទៅឥណ្ឌាលង្កាទីបេចិនអីគេអង្គុយសាពះព្រះក៏គេពេនដែរព្រោះវាអត់មានបាបដោយសារពេននេះដែលសារចិត្តឯណោះទេអញ្ចឹងញោមអង្គុយតាមស្រួលចង់ព្រែចង់ព្រួលចង់កលាប់ចង់ផ្អៀងចង់ផ្អងចង់សណ្ដោកចង់សណ្ដោកកឈរជាគង់ឬក៏យ៉ាងណាតាមស្រួលណាញោមឬក៏អង្គុយលើកៅអីលើជើងម៉ាលើជើងកង់អីមកសរៃអង្គុយឲ្យម៉េចអង្គុយទៅហើយព្រែព្រួលតាមស្រួលចុះហើយម្យ៉ាងទៀតទៅពិសាទឹកពិសាភេសជ្ជៈអីច្រើនអញ្ចឹងទៅគេលោកវាមានការតវ៉ាចង់ដោះស្រាយអីមិនទៅសៀទៅសៀខ្លួនចេញទៅរកកន្លែងដោះស្រាយទំនាស់កុំឲ្យវាកើតទំនាស់កាន់តែធំព្រោះដូចគេថាឡានមានប្រាំងហើយអស់ហ្នឹងអត់ប្រាំងទេហើយម្យ៉ាងទៀតគេលោតុបគេលោតុលអីខ្លាំងទៅធ្លាក់ទៅដល់ពេតទៅដល់ម៉ោអីទៅធ្លាក់ទៅដល់កាន់លម៉ែទៅរឿងកាន់តែធំដេញដោលទៅមកពីគ្រូកងរៃទេសនាហ្នឹងឯងបាននិយាយទៅដល់ថ្នាក់ហ្នឹងណា
បើអញ្ចឹងវាមានបញ្ហាពិសាទឹកភេសជ្ជៈអីច្រើនវាចង់រកបញ្ហាទំនាស់ទាស់តែងអីក៏កុំឲ្យខ្វែងគំនិតគ្នាយើងទៅទៅចេញទៅរកតុលាការដោះស្រាយហើយបើចេញហើយទៅចូលមកវិញផងណាអាត្មាទៅចេញទៅបាត់ចេញទៅបាត់ព្រោះអស់មនុស្សអាត្មាចេះភ័យខ្លាចអត់អ្នកយ៉ាងកិញយេអត់ហ៊ានខ្មិចទេណាញោមអត់ហ៊ានខ្មិចទេចេះតែសំឡែងនឹងលោកមើលខាងលិចបន្តិចខាងកើតបន្តិចចំពីមុខបន្តិចព្រោះខ្លាចអស់មនុស្សដូចវិតនាដល់ខ្មិចចាប់ទៅបើឡើងអស់មនុស្សអលេងពីមុខគេលោបឡើងចេញអត់ដឹងអាឡៃខ្មិចយោហើយលោកចេះតែខ្លាចដែរអាត្មាមិនសូវបានមកផងក៏លោកតែខ្មិចងើបឡើងទៅអស់មនុស្សទៅនៅតែម្នាក់ពីរពិនិត្យមើលមែនទេកំពុងសំណុកឲ្យខំតែហៅថាយាយអាឡើងឯនោះភ្ញាក់ឡើងសាឡាងកាំងស្រែកថាសាធុគេចប់តាំងពីយូរហើយហ្នឹងអស់ស្មានតែចប់មិនងាកមើលឲ្យអស់មនុស្សវលិញចឹងបានចេះខ្លាចឥឡូវប្រគុណម្ចាស់សួរទៀតថាមនុស្សផ្លែល្វាហ្នឹងមនុស្សហ្មងផ្លែល្វាហ្នឹងគឺវាលម្អតែខាងក្រៅទេខាងក្រៅវាលើបលងល្អណាស់ប៉ុន្តែខាងក្នុងហ្នឹងវាមានមមីកវាមានមមងវាមានកូនសត្វវាអត់ស្អាតអាហ្នឹងមនុស្សណាអញ្ចឹងគេហៅមនុស្សផ្លែល្វាឆ្លោយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងត្រូវមិនដឹងខុសបើត្រូវយកចោះបើខុសដកចេញឆ្លោយឡើងវិញខ្លួនព្រះអង្គទៅសូមនិមន្តសាធុអញ្ចឹងមនុស្សផ្លែល្វាហ្នឹងបានន័យថាល្អតែក្រៅខាងក្នុងពោពេញទៅដោយល្បិចកលអាក្រក់អញ្ចឹងណានោះថែបបិទ្ធប្រគុណម្ចាស់ដោយចម្រើនពណ៌សម្បុរខាងក្រៅវាជារឿងផ្សេងពណ៌លើប្រឡងដោយធម្មជាតិឬក៏ថាចាស់គាត់ថាអូយសាច់អីសដោយចាមប៉ុន្តែគំនិតมันបានដូចជាអវ័យអញ្ចឹងណាហើយអ្នកខ្លះគេថាអើយមុខសមុខខ្មៅត្រូវប្រេងត្រូវម្សៅអាខ្មៅសជាងទៀតក៏មានដែរណាគេថានាងសនាងខ្មៅនាងសត្រូវម្សៅនាងខ្មៅស្អាតជាងនាងសនាងខ្មៅត្រូវប្រេងត្រូវម្សៅនាងខ្មៅស្អាតជាងអានឹងត្រូវប្រេងម្សៅមកពីគ្រឿងផ្សំរបស់គេវាជួនកាលសាច់ខាងក្រៅនឹងវាមិនអីជាសំខាន់ទេវាសំខាន់មួយបែបក៏ប៉ុន្តែមួយបែបទៀតអាខាងក្នុងអញ្ចឹងបានចាស់ថាវាអាស្រ័យជាក្រានបាយទេតែជាក្រានបាយរៀបចំស្អាតវាស្អាតហើយប៉ុន្តែបើថាចូលទៅជាក្រានទៅវាមានទាំងអាឆ្នាំង5មក2 3ថ្ងៃឡើងផ្អូមអាចារ្យមកបនុគុណឡើងភុំក្លិនណាត់ស្រួលអញ្ចឹងណាហើយអញ្ចឹងអាផ្លូវដើរនេះសិតតែខ្ជុំសិតតែអីហើយពីមុខស្អាតផ្លឹងចាស់ថាអានឹងអត់ស្អាតទេអានឹងវាស្អាតពីក្រៅវាខាងក្នុងវាអត់ល្អយ៉ាងណាមិញចង់សម្ដៅពីមនុស្សយើងឯណែដែលរូបឆោមលោមពណ៌ខាងក្រៅមើលស្រស់ស្អាតប៉ុន្តែចិត្តគំនិតនឹងឯងមានចិត្តកេងកັບលឹកខូងចិត្តលួចចិត្តឆក់ចិត្តប្លន់នេះអញ្ចឹងណាដោយគេតណាល់អ្នកដែលមកស្ដាប់ធម៌អានឹងពីជំនាន់ព្រះមានពីជំនាន់ព្រះមកស្ដាប់ធម៌អានឹងផលកសិទ្ធិពីជាតិមុនណារឿងមុនជំនាន់ព្រះទៀតផលកសិទ្ធិគាត់បូជាបធរគាត់ដាក់គ្រឿងអលង្ការតុបតែងលើនឹងហើយគាត់ដាក់មាសគាត់សម្បូរមាសព្រោះស្រុកពីដើមវាសម្បូរមាសណាញោមរឿងហ្នឹងអាត្មាពីដើមមិនសូវជាជឿប្រមាណដល់សិក្សាប្រវត្តិសាស្ត្រទៅជឿដែរព្រោះថាគាត់នៅស្រុកខ្មែរយើងសម្រិតពីសម័យក្រោយអង្គរមកសម្រិតយកទៅណានេះគេធ្វើតែជាកំកដៀវធ្វើតែវែកទៅបាយក៏សម្រិតបានដែរហើយដល់ឥឡូវវាទៅជារបស់ថ្លៃពីដើមវាសម្បូរហើយគាត់យកមាសមកដាក់មិនតិចចឹងទៅហើយស្ដាប់ធัวនឹងហើយពីណាក្រជាងគេគាត់ឲ្យយកមាសនឹងទៅយកបន្តិចទៅពីណាក្រដល់គាត់ដាក់កែវមณีមួយកែវមณีនឹងវាចេញភ្លើងស្រស់យកមកដាក់ពីមុខបូជាធរទេសនានឹងទៅវាមានតែគេអ្នកស្ដាប់ធัวដោយល្បិចណាគេមកធ្វើឯងអ្នកស្ដាប់ធัวមកអង្គុយកាន់តែចិត្តឡើងភ្នែកយកឃើញមើលលោកទេទេមើលកែវមณีនឹងហើយដល់គេស្ដាប់កណ្ដជក់ចេះតែមកកណ្ដជិតទៅយកកមានឹងវិចដាក់ថ្នក់ឲ្យហោទៅទៀតលោកយកដាក់ថ្នក់ដែលអញ្ចឹងម្ចាស់នឹងដឹងដែរនៅអង្គុយនឹងឃើញដែរប៉ុន្តែវាកំពុងប្រួរធំវាមិនហ៊ានស្រែកឲ្យចោលនឹងយកក៏យកទៅប៉ុន្តែខឹងហ្មងនឹកថាយីមនុស្សនេះមិនសមអញ្ចឹងសោះឥឡូវប្រាថ្នាចាប់ពីថ្ងៃនឹងទៅធ្វើបុណ្យណានាទ្រព្យសម្បត្តិខ្ញុំបើខ្ញុំមិនឲ្យទៅណានាសុំកុំឲ្យគេលួចបានកុំឲ្យគេយកបានរបស់ណារបស់ខ្ញុំត្រូវទៅបានខ្ញុំប្រាថ្នាអញ្ចឹងហ្មងចាប់ពីពេលហ្នឹងមកណាញោមរបស់គាត់បើគាត់មិនឲ្យទៅណានាណាព្យាយាមលួចអីក៏លួចអត់បានដែររហូតគាត់កើតមកជាតិនេះជាសេដ្ឋីអាជាតិសត្រូវលើកតបទៅច្បាំងដណ្ដើមយកវិមានគាត់នៅតែវាយមិនឈ្នះគាត់គាត់ទៅលើកតបទៅដល់តែម្ចាំងផ្ទះគាត់គាត់បាត់សត្វអាករោផ្លេកអាករោថ្មពីជំនាន់នោះវាផ្លេកអាតម្រៃអីបោលទៅវាកលែកឃើញរូបវាពីក្នុងនោះមកដូចកញ្ចក់ដល់អញ្ចឹងតម្រៃវាផ្អើលសេះវាផ្អើលដោយអាត្រីក្រឹមគេដាក់ដបហើយគេដាក់កញ្ចក់ហ្នឹងណាដាក់ទៅវាឃើញរូបខ្លួនវាណា
ហើយដល់អាតម្រៃលើកតបទៅអានោះវាលើកតបពីក្នុងមកវិញទប់គ្នាអាតម្រៃនេះផ្អើលបោលជន់គ្នាងាប់រដូកប្រណែលហើយម្ចាស់ផ្ទះកំឲ្យតែដឹងខ្លួនឲ្យឡាយទៅវត្តឯណោះសោះអាចអាចទៅត្រូវឃើញតម្រៃសេះតបងាប់ច្រើនលោតពីលើក្នុងតម្រៃរត់យកតែម្នាក់ឯងទៅវាំងដល់ជួបសេដ្ឋីកំពុងដើរមកពីវត្តសេដ្ឋីតែព្រះអង្គជាងមកពីណាហ៊ីលោកសេដ្ឋីធ្វើពើកំណត់អាក្រក់ដេញលើកតបដេញវាយគេហើយសួរគេតែមកពីណាទេខ្ញុំព្រះអង្គទៅមកពីវត្តតើអីមកពីវត្តលើកតបដេញវាយគេហើយថាមកពីវត្តអីទៀតខ្ញុំព្រះអង្គទៅមកពីវត្តមែនទេនេះព្រះអង្គទៅផ្ទះខ្ញុំព្រះអង្គទៅផ្ទះនោះតែព្រះអង្គទៅចង់លួចអីខ្ញុំព្រះអង្គទេដឹងហើទៅវាយយកវិមានហ្នឹងអូព្រះអង្គបើខ្ញុំមិនឲ្យគឺយកអត់បានទេយើងមិនជឿមើលមិនជឿជាតិនេះហ្នឹងដៃព្រះអង្គសាកមើលខ្ញុំមិនឲ្យព្រះអង្គដកស្ដេចនឹងដកឡើងដំទីងដំតុងលុតផ្លង5 6ម៉ែត្រធ្លាក់មកវិញក៏នៅតែមិនរបូតចាប់បតាយបតបទាញយ៉ាងម៉េចក៏នៅតែមិនរបូតអស់ចិត្តឈរទាំងហក់ឡើងបែកញើសដកអត់បានថាព្រះអង្គបើខ្ញុំមិនឲ្យយកមិនបានទេជាមួយខ្ញុំព្រះអង្គឲ្យណាគ្រាន់តែលាក់មកចេញមកផ្លុចណែវាអញ្ចឹងបានថាវាអស់ចានណាដោយសារឃើញស្ដេចនឹងចង់បានក៏ប្រគល់ឲ្យបដឲ្យទៅផ្ទះហ្នឹងខ្លួនកាន់សិលឲ្យយកតែមករស់អញ្ចឹងទៅញោមញាតពុទ្ធបរិស័ទមនុស្សខ្លះយើងមកបន្លំធ្វើដូចជាអ្នកមើលពីខាងក្រៅទៅថាដូចជាអ្នកស្ដាប់ធម៌ដែរដូចជាអ្នកធម៌នៃអាដែរអ្នកខ្លះចូលទៅវត្តអីចឹងណាទៅថ្វាយអង្គមណាលោកតាអាត្មាលោកមានប៉ាន់ដោះមួយអាប៉ាន់ដោះហ្នឹងយើងឆុងតែរាល់ថ្ងៃថ្ងៃណាអស់តែដាំមកទឹកចាក់ទៅក៏វាមានតែនៅនឹងដែរវាដោះមេវានៅក្នុងហ្នឹងថ្ងៃណាអស់តែបាន2ថ្ងៃអីមិនបាច់ដាក់តែទេឆុងទឹកទៅទៅតែបច្ចាក់មកតែដូចតែមិនសិនមិនដែរហើយប៉ាន់ហ្នឹងល្អណាអាពួកហ្នឹងគេឡើងទៅទិញអាចទៀនអានឹងមសៀវបាយគេឡើងទៅគេដោះអាកាមាគេនឹងក្របលើប៉ាន់នឹងពឹបថ្វាយអង្គមលោកតែញអាចទៀនលោកថាអត់មានអាចទៀនអីទេសួរសុកទុកលោកចេះមួយចំមួយរួយហើយលោកអត់មានទេថ្វាយអង្គមលាមកវិញចាប់កាមាគេនឹងយកទៅវិញទៅដោយប៉ាន់ជាមួយកាមាទៅបាត់ហើយយើងអត់ចាប់អារម្មណ៍ទេប្រាប់ទៅបានប្រហែលថ្ងៃបានដឹងថាបាត់ប៉ាន់នឹងបានឈូឆររំលឹកឡើងវិញអើប្រហែលជាអ្នកតែញអាចទៀននឹងមែនទេយ៉ាហើយអ្នកខ្លះចូលនៅក្នុងវត្តចឹងទៅសៀទៅជួងកាលទៅបែកជើងអាណារៀងល្អអស់ហលីងមានបនភុំអីចឹងណាវាពិបាកដែរអញ្ចឹងយើងមិនអាចសម្គាល់មនុស្សបានទេមើលឃើញខាងក្រៅធ្វើដូចត្រឹមត្រូវបើមិនដឹងថាចិត្តក្នុងយ៉ាងណាទេចាស់ចាស់ថាពវៀនបត់ជាទីហើយអាត្មាមានទៅបនផ្លាស់វេទនាលណាអ្នកមកអង្គុយកាន់តែចិត្តលោកទេចិត្តចប់មករំងមកអង្គុយក្បែរខែទេចាំជួយជូននៃវ៉ាន់ដាក់ឡានលោកទេណាវាស្មានតែកូនចៅអ្នកម្ចាស់បុណ្យមិនហ៊ានខាត់គេទេកូនចៅគេជួយជូនជួយកាន់អ្នកម្ចាស់បុណ្យនោះវាស្មានតែកូនសិស្សលោកក៏មិនហ៊ានខាត់ដែរគេជួយជូនជួយកាន់ចិត្តកាន់ជូនកាន់ជូនទៅទៅបាត់អស់បដោយទៅវាមានតែញយដែរតាមកាលមុនបើឥឡូវគេដឹងក្បួនណាហើយញោមញាតពុទ្ធបរិស័ទចឹងយើងមិនដឹងថាចិត្តយ៉ាងណាមនុស្សខ្លះទៅល្អតមាត់អាចំណាយខាងមាត់ពាកសម្ដីផ្អែមពាកពើមយាបច្ច័យបច្ចាប៉ិនញោមចំណាំចេះណានានិយាយយើងនិយាយជាមួយយើងមិនត្រង់ដោយការបញ្ចោលើកជើងយើងខ្លាំងត្រូវប្រយ័ត្នគេថាញឹមស្ទើសោកស្មើសម្ដីព្រោះអានឹងប្រយ័ត្នអញ្ញមញឹមស្ទើសោកសោកស្មើសម្ដីព្រោះអានឹងកុំຕົកចិត្តដែរសោះកុំຕົកចិត្តមេឃកុំຕົកចិត្តផ្កាយកុំຕົកចិត្តពួកជនអភិប្រាយកុំຕົកចិត្តជនអភិនេះជនអភិនេះគឺអ្នកបួសអ្នកបួសក៏កុំຕົកចិត្តដែរអាថ្មខ្វះលិចអាថ្មខ្វះកើតខ្វះឲ្យទៅញយញយសុំម្ដង4 10 20មុខឯហ្នឹងបាទប៉ាត់ស្រួលហើយណាហើយដល់ឆ្នេះហើយជួនកាលទៅចឹងពាក់តងនិយាយបញ្ចោបច្ចាចហ្នឹងញោមចំណាំបើអ្នកដែលនិយាយត្រង់ជាមួយយើងបើសិនជាសោចសោចអស់ពីពោះមករំងសោចដល់ចិត្តស្មោះអញ្ញាមិនញឹមដល់ស្មោះហើយនិយាយត្រង់ទៅត្រង់មកហើយបើថាពាក្យណាធ្ងន់ខ្លាចគេខឹងគេមិនហ៊ាននិយាយប៉ិនបើថាមកនិយាយទៅវាអត់មានចំទាស់យើងសោះឃើញតែលើកជើងយើងរហូតឃើញតែសើយើងរហូតអានឹងកំតលុះនឹងការគេទៅសើនឹងចេះតែអទៅតាមទៅប្រយ័ត្នគ្រោះថ្នាក់អានឹងយើងនឹងមានបញ្ហាថ្ងៃក្រោយជាងកាលចាញ់បោកគេប៉ិនអាត្មាឮគេថាទេមិនដឹងយីមែនមែនគេថាតាតាមួយចំនួនចឹងដែរតើបើទៅនិយាយជាមួយគាត់ក៏និយាយឲ្យសោះអាវិជ្ជាសាស្ត្រទំនើបពេកគាត់មិនជឿទេគ្រូខ្លះគាត់ថាណែតិចទៅនិយាយផែនដីវិលផែនដីមូលអីជាមួយតាតាអត់ទឹកតែផឹកគាត់ថាមិនចេះតែអឺអើតាមគាត់ទៅណាកុំឲ្យប្រឆាំងអញ្ចឹងអាក្មេងខ្លះវាមកចេះតែអឺអើរៀនប្រឆាំងអត់ហ៊ានញឹមទោសទេអញ្ចឹងប៉ុន្តែសូមចាំថាអញញឹមស្ទើសោកស្មើសម្ដីព្រោះអាផ្អែមដោយទឹកខ្មុំហ្នឹងអានឹងក្តៅខ្លួនណាបើសូលល្វីងជូចត់ទៅវាបាត់ខុនក្តៅដែរអញ្ចឹងមនុស្សខ្លះ
รูปละอคางคล้ายเปี่ยปรุษนะเจ็บไปเจ้าเจ็บไปเจ้าเจ็บไปโจ้ยกี่ละอนะไปยังอดังจัดกี่อย่างนาเต้เคยในกิตาสาวยังติงตัวชื่อตามมนุษย์แบบนั่งไอ้กี่หาถ้ามนุษย์พลายละวีโดยเจ้ามนุษย์แก่มันนี่มันจังปะคนมาจ้าฉลอยปนเนสเลปนังมันดังเตยมันดังข้อโดยสำล้อสลอรวยเจ้ายิมบนพลุ่มมือไปชันกัดก็ชันได้ไปชันมันกัดบกมาเตยมาทบาดักไทม์เต้ส้มนิมนสาธุอีชงานใหญ่จำดักมาเตยเดียดักมาเตยนั้นวิเลชงานเถื่อยอันจังยืนดังไอ้มนุษย์พลายลุยบานในทายยืนมันอายบีเพี้ยมันอายใบดำไล่แต่ข้างกลายบานเตยวิอาศัยเดดกาปปรตอันจังคือจะรู้สะอาดนั่นก็มันประกอบทักขนมเจ็ดนั่นละอ่อนได้ปัจจุบันประมาณไงเนี่ยโยมมามีเรื่องมวยได้ไงมันยังโยมมวยในทางเกียนสวายก่อนในใจปราบได้ก้นนะได้ก้นประหยัดนะประหยัดเก็บเบาไอ้เก็บเบาไอ้โยมไอ้เมียนเก็บจอปอร์เมียนมอนเก็บเบาลูกสระสระเบาตึงรู้ได้ไหมดอกแต่เบาเก็บเบาตึงรู้เมียนอันนั้นแต่เบาเนี่ยสลับไปนะเมื่อเก็บเบากับไม่ដែលកូនណៃមកសល់មិញយ៉ាងឯងមានបរោះម្នាក់គេស្លៀកពាក់ស្អាតតនុយក៏អាវអីមើលទៅបែរហៀកប្រហែលនឹងឯងយកដំដែរនោះប៉ុន្តែចៅទៅណាហើយដល់អញ្ចឹងគេជួលអាកង់3ទៅមុនលោកគេផលលោកតែណាលោកសធិជគ្រូសោតទៅមុន4អង្គយក3អង្គឯងសធិជ1គ្រូសោត2ហើយមួយអង្គទៀតអង្គណាក៏បានដែរហើយអញ្ចឹងគេមុន4អង្គអញ្ចឹងហៅឡើងអាកង់3បាច់ជីវឹងតែមកដល់ជីវឹងទៅដល់ផ្សារអញ្ចឹងទៅគេធ្វើអូខ្ញុំកណាភ្លេចទូរស័ព្ទនៅឯផ្ទះបាត់ហើយដេកគុណអើយហើយអញ្ចឹងដឹងជាត្រូវទិញស្អីខ្លះបន្ថែមទេនេះនៅកន្លែងផ្ទះហ្នឹងមើលដេកគុណមានទូរស័ព្ទឯងខ្ញុំកណាខ្ចីបន្តិចមើលលោកនោះស្មានតែម្ចាស់បុណ្យនឹងអាកង់3ហ្នឹងគេត្រូវគ្នានោះហូតទូរស័ព្ទបាច់ខ្ចីហូចឲ្យម្ចាស់បុណ្យហ្នឹងគេតេទៅណាហ្នឹងហើយអាម្ចាស់បុណ្យអ្នកបោកហ្នឹងគេហូតខ្វាច់មកនិយាយបានអាទូរស័ព្ទគេថាអានោះប្រមាណ400ជាងណោះមិននឹងជាម៉ាក់អីគេហៅអីស្វូនណាមិនគេនោះបើឲ្យដល់អញ្ចឹងទៅម្ចាស់អាចោនឹងគេចាប់បានអាទូរស័ព្ទហ្នឹងគេចែកដើមពីអំពីទៅទៅក្បែរផ្សារនោះហើយលោកនោះស្មាននឹងម្ចាស់បុណ្យគេជាចូលទៅទិញយីបានគេចែកធ្វើយីអើទិញអីខ្លះទិញអីខ្លះដើរចូលក្នុងផ្សារបាត់ហើយលោកនឹងអាកង់3នេះចិត្តតែអង្គុយចាំឲ្យចូលដាក់នោះទៅទិញអីក៏យូរមិនឯងមកឡើងចាប់ដាច់ថ្ងៃទ្រាំឯងនៅមិនទាន់ឃើញមកទៀតដល់អង្គុយដល់ម៉ោង10ជាងអូប្រហែលជាយើងនឹងចាញ់បោកគេដល់យើងទៅវិញហើយសួរអាកង់3ទៅថាអីផ្ទះគេនៅណាតើខ្ញុំអត់ស្គាល់ផ្ទះគេដែរគេហៅជីកតាមផ្លូវអូអញ្ចឹងយើងចាញ់បោកគេទាំងអស់គ្នាអញ្ចឹងបោកទាំងលោកបោកទាំងអាកង់3អាកង់3នោះក៏អត់លុយថ្លៃអាមកចាក់សាំងនឹងឲ្យលោកនឹងក៏អស់ទាំងទូរស័ព្ទទៅទៀតណែញោមមើលវាអញ្ចឹងអញ្ចឹងបើថាមនុស្សឥឡូវនឹងរត់ទុកចិត្តចង់បានអីញោមឃើញមុខនៃផ្អែមល្ហែមអញ្ចឹងប្រយ័ត្នប្រយែងប្រយ័ត្នគេបោកចេះសង្ស័យសង្ស័យឲ្យចោលដល់ប៉ះចោលមែនឥឡូវដឹងហើយណាមនុស្សផ្លែលវីហើយចុះមនុស្សផ្លែខ្នោវិញមនុស្សរបៀបម៉េចដែរអនុថែសូមបកស្រាយនេះដឹងរឿងច្រើនដែរតានេះប្រហែលជាក្នុងចំណោម4អង្គហ្នឹងមានអង្គហ្នឹងនៅលើអាកង់3នឹងដែរទំនងបានជាដឹងច្បាស់អាត្មាធ្លាប់ឮគេតណាលញយណាញោមខ្លះទៅមកខ្ចីប្របតលោកខ្ចីតាំងពីប្របតសង្កទានបនឲ្យខ្ចីឲ្យយកបាតយកស្រែហើយទៀតមុនលោកចាំមកមួយជើងទៀតយកទៅបាត់លោកនេះខំតែខ្លុំឈរចាំគេមកដប់ឥឡូវហើយចាំទោះដល់ម៉ោងថ្ងៃត្រង់មានណាបាត់សូមទៅប្របតអីនោះបាតអីនោះស្រែនោះនឹងយកទៅណាទេបាត់អស់ទៅព្រោះមានយ៉ាងដែរហើយមានអ្នកខ្លះទៀតនិមន្តលោកទៅដល់កន្លែងផ្សារអញ្ចឹងឈប់ហើយអារឿងទូរស័ព្ទហ្នឹងថ្មីហ្នឹងមានមួយចឹងដែរខ្ចីនិយាយចឹងដែរប៉ិនវាស្មានដែរ iPhone ដល់លោកហុចទៅអា N.7 អាលុបលេខអស់ហើយប្រាំរៀលគេមិនទិញផងហើយលោកហើយអាហ្នឹងឲ្យទៅកំឲ្យសួយយកទៅបដោយទៅតែចឹងលោកបាត់អាហ្នឹងមួយដែរថ្ងៃមុនហ្នឹងមានគេបោកចឹងដែរនៅវត្តនៅពេញហ្នឹងប៉ុន្តែវាចោលវាហងសួយធ្លាក់ហ្នឹងវាមិនបានអា iPhone បានអា N.7 នឹងទៅលក់ឯណាទេហើយមានខ្លះទៀតទៅដឹកទៅពីអ្នកប្តីប្រពន្ធទៅដល់កន្លែងផ្សារឈប់សិនទាំងអាចារ្យហ្នឹងរៀបស្លាធរទៀតអាចារ្យអង្គុយកាន់អាថងហ្នឹងមានអាស្អីសបួរទឹកផងមានកូនចេកផងមានបាយស្អីឯមកថងរបស់គាត់ហ្នឹងគេពឹងឲ្យលោករកអាចារ្យឲ្យផងលោកខំរកអាចារ្យស្លៀកពាក់ឲ្យស្អាតទៅវត្តសិនបៃក្បិនអង្គុយលើថុកថុកនឹងចាំគេចុះទៅទិញស្អីមកម្សាបានសាដក1
សាទៀតមកឆ្លោះគ្នាប្តីប្រពន្ធចែកគ្នាបដាលព្រោះតើវាជាស្រីលុយកាក់ប៉ុណ្ណឹងក៏វាមិនຕົកតាមខ្លួនដែរវាបាអញជាប្រុសអាឡ័យគិតកិច្ចការងារអញ្ចឹងចុះចុះគ្រាន់តែវាអ្នកកាន់លុយប៉ុណ្ណឹងក៏មិនយកដែរឥឡូវមានអ្នកខ្វាយមានខ្ចីលោកសិនអីចឹងចែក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 ឡើងទៅអាចារ្យនោះឃើញអញ្ចឹងក៏មកខ្មាស់គេគេមើលមកច្រើនណាស់ហើយឆ្លោះគ្នារឿងធ្វើបន់ធ្វើទានអីនោះហើយស្ងាត់ទៅខ្វះប្រមាណប្រមាណខ្ចីសិនទៅអាចារ្យក៏ឲ្យខ្លះលោកក៏ឲ្យខ្លះប្រមាណជាង 100,000 ឲ្យទៅយកទៅសងគេសិនណាហើយឲ្យទៅទៅលើកក្រោយបដាគ្នាចូលផ្សារទៅបាត់បដោយទៅអាហ្នឹងមិនមានអញ្ចឹងដែរហើយមានហើយវាមានអានេះអ្នកចេញពីផ្សារមកវិញលីកេះទូរទស្សន៍មួយអា27អីមកដាក់ប៉ុកលើម៉ូតូម៉ូតូដប់អូម៉ូតូដប់គេដណ្ដើមមួយថាដឹកទៅណាយកទៅខាងគៀនស្វាយដាក់ប៉ុកសុំខ្ចីលុយម៉ូតូថែមបន្តិចខ្វះឲ្យគេ 100,000 ទៀតហើយដាក់ទូរទស្សន៍លើម៉ូតូហ្នឹងហើយកាន់ទូរទស្សន៍ខ្ញុំផ្ញើម្លេចយកលុយទៅឲ្យគេចាំទៅដល់ផ្ទះខ្ញុំយកសងវិញហើយអ្នកម៉ូតូថាបើសិនជាគេបោកអញទូរទស្សន៍ហ្នឹងវាថ្លៃជាងនឹងទៀតអញយកទូរទស្សន៍មានអីឲ្យអា 100,000 ទៅគេទៅឈរអង្គុយលើម៉ូតូហ្នឹងកាន់អាកេះទូទោះហ្នឹងឲ្យគេទៅគេទៅបាត់បដោយទៅទៅយូរទៅយូរទៅបើអាកេះទូទោះហ្នឹងមើលសិតតែកថងអញក្ដាស់មានរឿងច្រើនយ៉ាងដែរតាឯខ្លះក៏មកជួយកសាងវត្តវាស់ដីវាស់វែងវាស់ដីអាហ្នឹងមានតាំងពីនៅក្នុងគម្ពីរយើងកតិលោកក៏មានដែរជួយវាស់ដីកសាងវត្តកសាងពហិយជួយយកជើងទៅសរប៉ណេះយកអញ្ចាំងប៉ណេះបានទៅមកទៅមកទៅមកខ្ចីលុយលោក 20,000 សិនចាក់សាំងហើយស្អែកដឹងអសងស្អែកយកអសងម៉ោង7សងមែនទៅមកទៅមកទៅមកខ្ចីថែមទៀត 50,000 ល្ងាចដឹងអសងល្ងាចមកសងមែន 50,000 រត់ការរត់ចុះរត់ឡើងឥឡូវត្រូវទៅដឹកឈើដឹកស៊ីម៉ង់ឲ្យយកមកជួយក្នុងកសាងហ្នឹងត្រូវចំណាយខ្លាំងត្រូវបង់ឲ្យគេអញ្ចឹងចុះអីខ្លាយឈ្នួលឥឡូវខ្វះខ្ចីលុយវត្ត1លានសិនហើយទៅដល់មកវិញដឹងអសងហើយលោកថាមនុស្សគេទៀងត្រង់មើលគេខ្ចីគេថាម៉ាត់ណាម៉ាត់ហ្នឹងល្ងាចដឹងអាល្ងាចម៉ោង7ដឹងអាម៉ោង7ហើយណាមួយលុយកាក់ហ្នឹងក៏គេយកមកធ្វើវត្តជើងអាដែលទេឲ្យប្រោទៅឲ្យគេខ្ចីទៅខ្ចីទៅទៅបាត់បដោយទល់ថ្ងៃហ្នឹងអាដែលមកវិញមិនដែលជួបមុខទៀតហ្នឹងវាមានយ៉ាងដែរសោកយ៉ាងណាហើយដល់និយាយយ៉ាងកាលមុនលឺដល់អ្នកក្នុងផ្សារគាត់ថាអ្នកលក់ខោអាវអ្នកលក់អីហ្នឹងគេដើររើសចុះរើសឡើងអត់ឲ្យលុយទៅបាត់អញ្ចឹងដែរក៏មានដែរវាមានច្រើនរឿងញោមហើយហើយមានអ្នកខ្លះគេថាមកពីស្រុកគេមកពីអាមេរិកមកពីកាណាដាហើយអញ្ចឹងទៅវាខូចដល់អ្នកកាណាដាល្អល្អទៀតគេមកទៅគេសង់គេចង់កសាងចិត្តដីមួយនៅឯវត្តហើយគេជួលមនុស្សយើងហ្នឹងឲ្យទិញចាក់ចែងអីឲ្យដើរទិញនេះទិញនោះអីឲ្យរៀបចំសំទឹកសំដីកន្លែងអាអ្នកនេះគ្នាខំដើរទិញដើរអីសពបែបយ៉ាងអីអស់សំតាំងពីអាចារ្យសំតាំងពីដីអីសម្រេចលទ្ធផលទៅប្រមូលអាអ៊ីវ៉ាន់នឹងយកទៅដឹកទៅដាក់ឯនេះទៅដាក់ឯនោះបាត់ទៅអាគ្នាអ្នកជួយរត់ការនេះលែងជួបមុខនឹងរហូតទៅហើយមកដបងស្អីបងខោបូនធោះគេដើរជាមួយគ្នាមកអាទិត្យខានធ្វើការអស់លីងជួនបាន20រៀល30រៀលមួយថ្ងៃមួយថ្ងៃបានដបងដល់តែទិញចុះទិញឡើងឲ្យយើងនឹងចេញលុយយើងសិនណាចាំបន្តិចទៀតលុយគេធ្លាក់មកគេផ្ញើមកតាមក្រោយចេះតែជឿទៅអានឹងមានបញ្ហាច្រើនបាទអញ្ចឹងហើយដល់លើកឡើងប្រពន្ធម្ចាស់អញ្ចឹងថានឹងមនុស្សផ្លែលវាដែលយើងប្រយ័ត្នមួយដែរឃើញល្អបច្ចប់បច្ចែងទៅមាត់ក្រៅសបកក្រៅរីឯមនុស្សផ្លែខ្នោមនុស្សខ្នោណាំងសបកស្គងស្គាំងបន្លាជ្រងនៅខាងក្នុងសឹងផ្លែបក៏អែបអែមទៅអ្នកផងអាចនៅអាស្រ័យបានមនុស្សខ្លះនឹងមុខមើលមិនសំណំទេមុខមិនសមសោះដោយប្រគោកងរៃដីក្អមឆ្នាំងអញ្ចឹងសម្លឹងមើលមកផ្លែដូចសង្ហាដល់ល្មើមែនតែនទៅវាចង់យ៉ាប់ជាងអង់គ្លីបឺតបបប៉ុន្តែដល់ទឹកប្រទេសលោកស្អាតល្អណាស់ទៅកន្លែងលោកមានអីឲ្យយើងហូបភ្លាមហ្នឹងណាមានទឹកក្រូចមានទឹកភេសជ្ជៈអីលើកយកមកដាក់ឲ្យយើងណាប៉ុន្តែបើសិនជាលោកលើកមកដាក់លោកនឹកដាក់មកជូនហើយញោមញាតត្រូវតែពិសាបើមិនពិសាទេលោកយកទុកវិញលែងដាក់ហើយអញ្ចឹងណាជើងកាលលោកចិត្តល្អមនុស្សខ្លះមុខមុខខ្មៅសបល់ខ្មៅហើយមើលទៅនិយាយសម្ដីម៉ាំងម៉ាំងម៉ាំងដូចជាគ្មានចេះថ្នមអីទេល្មោកល្មាំងល្មោកល្មាំងប៉ុន្តែមានចិត្តអាណិតអាសូរច្រើនចេះគិតមនុស្សចេះជួយគ្នាយកអាសាបានមនុស្សបែបហ្នឹងគេសំដៅទៅលើសប្បុរសឯមនុស្សផ្លែលវាគេសំដៅទៅលើជនពាលមនុស្សសប្បុរសហ្នឹងសំបីរូបរាងកាយខ្មៅក៏ខ្វះអាក្រក់មែនប៉ុន្តែទឹកចិត្តគេមិនធ្វើអំពើបាបគេចេះដឹងគុណទោសខុសត្រូវមិនគិតពីពណ៌សម្បុរមនុស្សបែបហ្នឹងគេហៅសប្បុរសគេហៅមនុស្សផ្លែខ្នោទឹកចិត្តខាងក្នុងវាផ្អែមអញ្ចឹងបានខ្ញុំកណាលឺចាស់ចាស់គាត់ដំណាលពីរឿងអ្នកប្រាជ្ញចុះដៅអ្នកខ្លៅឡើងឋានសួគ៌
ហើយអ្នកបកស្រាយនឹងបកស្រាយមកកណោច្រើនច្រើនគ្នាណាអ្នកខ្លះគេថាអ្នកប្រាជ្ញចុះម្ដៅបដិសម្ភិទាឲ្យអ្នកខ្លៅនឹងមកសួរអ្នកខ្លះគេថាអញ្ចឹងថាចុះប៉ុន្តែនិយាយពីអាយ៉ៃវិញណាអាយ៉ៃវិញគេបកស្រាយថាវាមានរឿងមកនឹងគេធ្វើដំណើរទៅឋានសួគ៌នឹងអាចារ្យគេទៅឋានសួគ៌ទៅដល់កណ្ដាលផ្លូវវាទៅជួបជាមួយនឹងមនុស្សកំពុងតែឈឺពោះឆ្លងទន្លេហើយញោមស្គាល់ឆ្លងទន្លេអត់មិនមែនរត់ទូកឆ្លងបានទេណាសម្រាប់កូនដល់អញ្ចឹងទៅអាចារ្យហ្នឹងគេសន្មតថាជាមនុស្សស្អាតស្អំហើយប៉ុន្តែដល់ឲ្យហៅទៅឲ្យជួយផងជួយផងអាចារ្យថាទៅនៅយូរគេបិទទ្វារឋានសួគ៌ទៅមិនទាន់គេទេអញ្ចឹងបញ្ញាប់ទៅសួគ៌ទៅនៅពៀនមិនបាននៅជួយណែឯងទៅហើយដល់ឲ្យទៅអញ្ចឹងទៅវាខ្វះធម៌មេត្តានឹងខ្លួនឃើញមនុស្សអញ្ចឹងគួរសង្គ្រោះគួរសណ្ដោសវាខ្វះស្រាប់តែអ្នកប្រមាត់4នាក់សែងកតិនមកទៅឋានសួគ៌គេដែរខ្លាចឋានសួគ៌អត់ស្រាផឹកសែងកតិនទៅហើយដាក់ស្រាមកកតិនទៅដាក់សង្រេចសែងឲ្យទាំង4នាក់ដើរទៅទីទៅទីទៅមកផ្លូវទៅអាផ្លូវគេធ្វើតម្រូវដើរម្នាក់ឯងដើរ4នាក់ដូចមិនទៅស្រួលអីជាងញងាំងញងាំងទៅហាក់កតិនហ្នឹងដល់តែពេលដើរទៅដល់ចំមកមនុស្សមានផ្ទៃពោះហ្នឹងស្រែកឲ្យជួយផងជួយផងតម្លាក់កតិនស្រាទុកហើយមនុស្សហ្នឹងមើលមិនយល់ទេសក់កញ្ញាញ់ដូចឬថាសៃមុខអីកមេងកមាំខ្វៅខ្មៅក៏ខ្វក់អីចឹងណាបាទដល់នឹកថាប្រពន្ធគេប្រពន្ធយើងម៉ែគេម៉ែយើងកូនគេកូនយើងកាលយើងកើតមកក៏ម៉ែយើងពិបាកដែរហើយឥឡូវគេនោះក៏មានកូនមកវាដូចតែម៉ែយើងដែរទេហើយវាដូចតែប្រពន្ធយើងដែរទេយើងចង់ទៅឋានសួគ៌ឯណាចោលគ្នាឲ្យគ្នាលំបាកមិនបានទៅឋានសួគ៌ហើយទៅជួយគ្នាផងទៅគ្នាឈឺណាក៏អ្នកទាំង4ហ្នឹងនៅជួយគ្នាហ្នឹងទៅតរតែបានសម្រេចចឹងទៅហើយក៏បានធ្វើដំណើរទៅចាស់ចាស់ពីដើមហ្នឹងគាត់ថាអ្នកទាំង4ហ្នឹងបានទៅឋានសួគ៌វិញរីឯអាចារ្យអត់បានទៅឋានសួគ៌ទៅនរកទៅវិញទៅខ្វះធម៌មេត្តាមិនចេះសណ្ដោសអាហ្នឹងចឹងបានថាអ្នកប្រមឹកមែនក៏ប៉ុន្តែគេមានចិត្តល្អដែរជើងកាលគេខាងក្រៅរូបរាងអាក្រក់សម្ដីកាចមោះម៉ៅឯងប៉ុន្តែដល់ពេលមែនតើគេជាមនុស្សមាត់ប្រៃតើប៉ុន្តែមែនអាចារ្យស្រុកយើងណាអាចារ្យក្នុងរឿងណាណ៎លោកតាថាដល់អាចារ្យដល់អាប្រមឹកឡើងទៅដល់ឋានសួគ៌អត់មានស្រាវាចុះមកវិញតាគាត់បន្ថែមថាណាដឹងរឿងដែរឲ្យតែចាស់ចាស់ដឹងឯងរឿងហ្នឹងប៉ិនអាត្មារឿងអាត្មាផ្ទាល់អាត្មាទៅទេសនានៅកន្លែងគេមួយតាមមាត់ទន្លេតូចខាងកើតទន្លេមេគង្គញោមខែតំឡើងស្រាប់ទៅកន្លែងរួមបនមួយហ្នឹងនៅតាមមាត់ទន្លេទឹកលិចអស់លិញផ្លូវទៅដល់ហ្នឹងអាទឹកកាត់ទៅទឹងផ្លូវហើយអាត្មាបញ្ញត្តិទៅទេសនាទៅបនគេឲ្យជិះម៉ូតូទៅនោះហើយទឹកលិចនឹងត្រឹមចង្កេះឲ្យត្រឹមផ្លូវទឹកលិចត្រឹមផ្លូវហើយនឹងធ្វើម៉េចទេតើទៅអស់ម៉ូតូទៅវាលិចម៉ូតូបាត់ហើយខ្ញុំមិនដឹងធ្វើម៉េចហើយទូកក៏អត់មានព្រោះទឹកលិចវាពំជួកាលឡើងទៅមួយថ្ងៃពីរថ្ងៃលិចភ្លាមមកដល់អញ្ចឹងវានៅຫມាត់ទឹកនឹងស្មាតោទៅចុះមានពួកប្រមឹកមកក្រុមគេកំពុងតែឆាសាច់កដោគេកំពុងតែឆាសាច់កដោវាយវងឲ្យវ៉ែអញ្ចឹងហើយអាត្មាមិនដឹងធ្វើម៉េចទេចេះឈរមើលទៅគេឃើញមកគេកេះគ្នាមើលមកគេលោកមានរឿងស្អីលោកនឹងបងឆ្លងគេដើរមកដល់ក្បែរលោកនឹងគេនិយាយហ្នឹងទៅដូចដឹងស្រាប់ហើយធំក្លិនបែបមិនសូវជានេះប្រហែលអាត្មាចង់ផ្សើដែរព្រោះអាត្មាអត់បាយល្ងាចទេណាដល់ឡាគេនិយាយប្របាច់ប្រប៉ោចមកធំអាក្លិនហ្នឹងទៅប៉ះចេះទ្រាំដែលគុណឯងហៅទូរស័ព្ទហៅអ្នកម្ចាស់បុណ្យឲ្យយកទូកខ្លះគេឲ្យយកបុណ្យគុណឯងវាងតាមផ្លូវនោះខ្លះគេថាអញ្ចេះអញ្ចោះយកកណូតយកទូកមកទទួលខ្លះគេគិតចេះគិតចុះទៅរកសួរទូកផ្ទះនេះផ្ទះនោះកត់ចុះកត់ឡើងកត់ចុះកត់ឡើងស្រាប់តែយកបុណ្យម្នាក់នោះគេនិយាយមិនចេះតែលឺលឺហើយខ្លាំងខ្លាំងអ្ហ៎សែងសាក់មើលទៅលើកលើកចាប់ម៉ូតូជុំវិញនាំគ្នាលើកសែងម៉ូតូនឹងដើរកាត់ទឹកទៅដល់ត្រើយមកខាងហើយហើយអាត្មាឃើញអញ្ចឹងក៏អាត្មាដើរតាមក្រោយគេវៀងមកចំហៀងមកកុំឲ្យវាជ្រៅពេកទឹកត្រឹមណាលើកត្រឹមណងទឹកត្រឹមណាលើកត្រឹមណងដល់លើកោកអត់ទៅទឹកប្រមាណទេបងដល់អាត្រើយមកខាងគេទៅបានមិនឃើញនឹងណែអ្នកផឹកមែនក៏ប៉ុន្តែមនុស្សចិត្តបន់ខ្មែរយើងនិយមអញ្ចឹងនៅពីក្មេងមានការបណែបកោលលេងសើចអីខ្លះប៉ុន្តែដល់អាចាស់ទៅចេះរោធររោអារោបនរោទានណែដែរអញ្ចឹងអ្នកខ្លះគាត់មានទីថាការសបាយរបស់គាត់អញ្ចឹងប៉ុន្តែចិត្តក្នុងគាត់មានចិត្តអាណិតអាសូរមនុស្សបែបហ្នឹងក៏គេរាប់ចូលជាសប្បុរសដែរអញ្ចឹងសប្បុរសមិនសំដៅលើរូបរាងកាយសំដៅទៅលើទឹកចិត្តល្អចេះជួយខ្នះជួយខ្នែងពោលពាក្យល្អចេះជួយគ្នាមនុស្សបែបហ្នឹងជាមនុស្សផ្លែខ្នោហើយប្រគុណម្ចាស់ជាមនុស្សល្វាឬមនុស្សខ្នោសូមទទួលចោះសាធុតើទួលហើយអនុថែប៉ិនអត់ចង់បានអាខាងល្វានោះទេចង់បានអាខ្នោទេប៉ិនអត់ដល់បើសិនជាចង់បានខ្នោតើយើងខំប្រព្រឹត្តឲ្យបានដូចខ្នោណាញោមដោយអនុថែបានអធិប្បាយអញ្ចឹងព្រោះណាអនុថែមនុស្សខ្នោចុះមនុស្សជ្រៃវិញនោះអនុថែមនុស្សយ៉ាងម៉េចដែរ
មើលទៅធម៌មួយយប់នឹងសួរតែមនុស្សនឹងឯងបើសិនជាធម៌មួយយប់នឹងសួរតែមនុស្សអាត្មាកាលពីតាំងងារដំបូងអាត្មាញោមជួយចាំអាត្មាអាត្មាថាប្រគិនបង្អែមលោកមថាមានន័យថាបើអាត្មាឆ្ងល់សូមសួរវិញអញ្ចឹងលោកទទួលយល់ព្រមហើយបើអាត្មាមិនសួរទេបើមកគេថាខុសមាត់ខុសកហើយខុសគ្រូខុសមាត់ខុសកហ្នឹងអាហ្នឹងបើលោកប្រកែប្រកាន់លោកកាន់សិលនៅភ្នំកងរៃផងវមានតាណាកាន់លោកអីធ្វើអាត្មាហើមពោះអីទៅមិនកើស្រួមស្រួលខ្ញាល់អាត្មាទៀតយីលោកនេះថាតាំងងារថាសួរឯងវិញឯងកំពុងតែចង់ឆ្លើយមិនឃើញសួរឯងសោះឯងចង់ឆ្លើយម្ដងហើយអញ្ចឹងកុំឲ្យប្រគុណម្ចាស់នឹងតឹងរងចាំយូរខ្ញុំកណាសូមសួរបដាជាប្រគុណខ្លះអាយ៉ាអានេះសួរគាត់ថាគម្រប់កិច្ចកុំឲ្យខ្ញាល់ឯងបើមិនតឹងចាំប្រគុណជាអង្គម្ចាស់គេថាមនុស្សស្វាយតើមនុស្សស្វាយមនុស្សបែបម៉េចសុំនិមន្តឆ្លើយមនុស្សស្វាយមនុស្សស្វាយមនុស្សជូរត្រូវអត់អនុថែមនុស្សស្វាយគឺមនុស្សកើតរោគឥឡូវកុំឲ្យប្របាក់ខ្ញុំកណាថាឲ្យចំមនុស្សផ្លែស្វាយតើមនុស្សអ្វីមនុស្សដូចម្ដេចសុំនិមន្តប្រាប់អូមនុស្សផ្លែស្វាយបើមនុស្សស្វាយមនុស្សកើតរូបអនុថែស្គាល់ហើយដល់ពេលមនុស្សផ្លែស្វាយបានន័យថាស្វាយនឹងវាជូរពីតូចបន្តទៅពេលចាស់ឬក៏ទុំទៅផ្អែមស្រួលឆាន់ហ្មងអញ្ចឹងបានន័យថាមនុស្សផ្លែស្វាយនឹងពីតូចនឹងខូចនិយាយមិនស្ដាប់ទេដល់ពេលធំទៅចេះដឹងខុសដឹងត្រូវដឹងគុណម្ដាយឪពុកដឹងធម៌ដឹងអាចេះប្រព្រឹត្តល្អត្រូវឲ្យខុសអនុថែត្រូវឲ្យប្រគិនបន្ទុក2លានកលាស់អានឹងក្នុងបល័យគេហៅថាតមោចោតិបរាយណោមនុស្សចេញពីទីងឹតមកកាន់ទីភ្លឺម្កាលពីដើមមកងឹតងងល់មិនដឹងត្រូវមិនដឹងខុសឲ្យដល់ទៅមកចាស់ទុំទៅបានដឹងធ្វើល្អគេងឯងចេះធ្វើបនសន្តានអប្រគុណណាស់ចុះមនុស្សមួយទៀតមនុស្សអនុងសានមនុស្សអនុងអាមិនដែរប្រគុណម្ចាស់សុំនិមន្តឆ្លើយអីសបោមនុស្សណាមនុស្សមិនចេះអស់សោះឲ្យដល់អនុងសាញញោមអនុងសាញញោមស្គាល់ហើយអាហ្នឹងស្លោឆ្ងាញ់បើហើយអាហ្នឹងអនុងណាញោមស្លោបើហើយឆ្ងាញ់អនុងសាញហ្នឹងវាយើងប្រើប្រាស់បានតែពេលនៅខ្ចីឯងដល់អាចាស់ទៅឆាន់លែងកើតដែរបានតែត្រឹមតែដោះឆ្នាំងពេលចាស់ទៅនឹងគោះយកក្របវាចេញទៅហើយបកសបកចេញទៅដុសឆ្នាំងអានឹងល្អអាពេលឆ្នាំងយើងខ្មៅខ្មៅឯងចាស់ចាស់ពីជំនាន់មុនចូលចិត្តហ្នឹងអញ្ចឹងអនុងសាញហ្នឹងមនុស្សអនុងសាញបានន័យថាកាលពីក្មេងហ្នឹងក្រាន់បើចេះដឹងចាស់ដឹងទុំដឹងម្ដាយដឹងឪពុកដល់ទៅពេលរៀងធំទៅរៀងចេះដឹងរៀងក្រាន់បើវាទៅជាកតេកតើអួតអាងដើរពើងទ្រូងថាគេមិនចេះដល់ខ្លួនអីចឹងទៅវាទៅចូលនៅក្នុងអាមនុស្សអនុងសាញណែបើណដឹងត្រូវដឹងខុសបកស្រាយប៉ុណ្ណេះខ្វះប្រមាណឲ្យអនុថែជួយមកមើលសូមនិមន្តជ្រាបបើបកស្រាយចឹងសិតឲ្យអនុថែជួយត្រង់គេប្រគិននេះប្រគិននោះអីមិនដែលហៅអនុថែទៅជួយសោះសំបីតែបានបនបានទៀននេះក៏មិនដែលហៅអនុថែជួយដែរដែលគេថាចូលព្រៃសត្វប្រហើយរកអំពាវមនុស្សងកជុំដល់ល្បានស្គរទឹកខ្មុំពួនក្នុងកត់ឆាំម្នាក់ឯងនេះអត់ចេះហើយគេជួយផងដែរប្រគុណម្ចាស់មិនអីទេចង់ឲ្យខ្ញុំកណាថែមបើចង់ថែមអញ្ចឹងសូមឲ្យប្រគុណម្ចាស់ទៅណាក៏គេថែមឲ្យរហូតបើថាទៅកំពង់ឆ្នាំងឲ្យគេថែមចិត្តដល់ពោធិសត្វបណ្ដោយបើដាជីឡានទៅពេញអញ្ចឹងឲ្យគេថែមឲ្យផុតពេញឲ្យរំងដែរមនុស្សនឹងឯងមនុស្សអនុងអនុខ្ចីគេហូបកើតវាឆ្ងាញ់ដល់ទៅពេលទុំគេហូបអត់កើតអាហ្នឹងមានន័យថានៅពីក្មេងអញ្ចឹងជាមនុស្សល្អចេះស្ដាប់ម៉ែស្ដាប់ឪដល់ទៅពេលធំទៅបែកគំនិតផ្សេងខ្សែគប់ខុសដូចអាជាតិក៏ស្រូវទៅដើរខ្សែគប់ជាមួយនឹងទេវតតអីទៅធ្វើបាបម៉ែធ្វើបាបឪរហូតយកឪខ្លួនឯងគឺបបាត់ពឹងពិសាទៅដាក់គប់ងឹតទាល់តែស្លាប់អីអញ្ចឹងណាអញ្ចឹងហើយបានក្នុងបល័យគេហៅថាតមៈអត្តមោចោតិបរាយណោអចោតិតមៈបរាយណោពីដើមភ្លឺប៉ុន្តែវាចេញពីភ្លឺមកកាន់ទីងងឹតអប្រគុណណាស់ប្រគុណម្ចាស់សូមឲ្យអរុកអរិយអ្នកតាម្ចាស់ទឹកម្ចាស់ដីបារមីវត្តស្មោងបីបាច់ថែរសាប្រគុណម្ចាស់អង្គនឹងបួសឲ្យរហូតកុំឲ្យសឹកឯសោះហើយបួសរាល់ៗជាតិចាប់បាននិពានចាស់ទៅមិនមិនបើខ្ញុំកណានៅរស់ចង់បបួលយាយឆ្លាក់រូបមួយទុកថ្វាយអង្គម
ព្រះគុណជាអង្គម្ចាស់ឆ្ងល់មួយទៀតមនុស្សល្ហុងមនុស្សល្ហុងមនុស្សអមេចដែរសូមនិមន្តប្រាប់អីសបោណាមនុស្សល្ហុងទៀតហ៎ល្ហុងល្ហុងអីអនុថាល្ហុងអីក៏ដែរឲ្យតែល្ហុងល្ហុងអូបើនៅមុខគាត់ខ្ញុំកណាមានល្ហុង4 5ដើមដែរអាល្ហុងគេប្រៀបធៀបទៅនឹងមនុស្សល្ហុងហ្នឹងប៉ះអត់បានទេល្ហុងវាមានជាប់ណាញោមឲ្យតែយកអីទៅប៉ះវាឆាច់ចេញជាប់រាវប៉ះបាច់ចេញជាប់រាវអញ្ចឹងមនុស្សល្ហុងហ្នឹងបានន័យថាចិត្តហ្នឹងមិនធ្ងន់ទេឲ្យតែនិយាយប៉ះរៀងអាទើសចិត្តមិនស្របតាមទៀតដឹងតែត្រូវ3 4ដៃ3 4កំភ្លៀងអីចឹងទៅអាហ្នឹងចឹងអាហ្នឹងត្រូវឲ្យខុសមនុស្សបញ្ចិតឲ្យអនុថែបកស្រាយបានប៉ុណ្ណឹងឲ្យអនុថែជួយទៀតហើយព្រះគុណជាអង្គម្ចាស់ដូចគុណម្ចាស់ស្រឡាញ់ល្ហុងដែរឬអត់ល្ហុងច្រឡំស្រឡាញ់ហ្នឹងឯងបានដាំមុខគាត់ទុកឆាន់ហ្នឹងបើអញ្ចឹងមានព្រះគុណម្ចាស់មនុស្សល្ហុងល្ហុងកាលណាគេប៉ះវាចែងជាប់មនុស្សណាដែលលុះក្នុងលោកធម៌គេហៅមនុស្សជាប់ល្ហុងគេហៅថាកាន់សិលធ្វើបុណ្យច្រើនណាស់ខ្លួនកាន់ម្ចាស់ប៉ះងើកប៉ះងើកណាកុំនិយាយស្ដីប៉ះលើសលួនបន្តិចប្រកាន់រឿងភ្លាមប្រកែឆាប់ប្រកាន់ឆាប់ខឹងឆាប់មួម៉ៅហើយបើនរណាបញ្ចោវិញអូយនិយាយពីជោជោឲ្យអីអស់ពីខ្លួនណាអាហ្នឹងគេថាអ្នកដែលលុះក្នុងលោកធម៌គេហៅមនុស្សល្ហុងដូចល្ហុងតែគេប៉ះវាចេញជាប់អញ្ចឹងដែរអរប្រគុណណាស់ប្រគុណម្ចាស់សំណួរចំក្រោយខ្ញុំកណាក្នុងរយៈពេលហ្នឹងមាននឹកឃើញមនុស្សពីរបែបទៀតចង់សួរបណ្ដៃជាប្រគុណបន្តិចទៀតចុះមនុស្សកបីមនុស្សអមិច្ចមនុស្សទីទុយមនុស្សអមិច្ចដែរសូមនិមន្តប្រាប់មនុស្សកបីមនុស្សទីទុយអមិច្ចទៀតហ្នឹងញោមមនុស្សកបីហ្នឹងបានមនុស្សហ្នឹងរៀងខ្មៅហ៎ហីគាត់យ៉ាងម៉េចអើមនុស្សទីទុយដូចជាមិនដែលដឹងឯអនុថែមនុស្សកបីមនុស្សទីទុយអត់ដឹងដែរមនុស្សទីទុយអមិច្ចយោឆ្លងតាមប្រយងបន្ទុកសូនបើយអានឹងតរស្ងាត់ស្ងាត់លោកអាចារ្យអើយសឹកសឹកជួយអាត្មាផងចែកភាគរយគ្នាមនុស្សកបីអត់ដឹងមនុស្សទីទុយក៏អត់ដឹងដែរអត់ដឹងឯអនុថែមនុស្សពីរប្រភេទហ្នឹងមិនដឹងជាមានន័យយ៉ាងម៉េចទេចង់ឲ្យអនុថែជួយផងសាធុសាធុសាធុឲ្យគ្រប់3ដងព្រោះចម្លើយឆ្លោយពីរោះក្បោះក្បាយពេកថាអត់ដឹងអត់ដឹងឯអនុថែអើយជួយផងមនុស្សកបីមនុស្សណាតែបើខ្ជិលងូតទឹកខ្ជិលបោកខោអាវដើរក្បែរគេធំខ្មិះខ្មិះអានឹងហៅមនុស្សកបីហើយចាស់ចាស់ច្រើនហៅថាអាកបីកបីអានគប់ខ្លាន់មើលតែកបីទឹកគួរមិនខ្ជិលងូតមុខគួរមិនខ្ជិលលុបគួរមិនខ្ជិលលៀងអញ្ចឹងណាខោអាវពីបីថ្ងៃមិនទាន់មកខែមិនទាន់បោកម្ដងអញ្ចឹងដើរមកក្បែរគេធំខ្មិះហើយសុំនឹងខ្ជិលឲ្យខ្ជិលខ្ជាទៀតអានឹងមនុស្សកបីអីហែហើយដល់មនុស្សស៊ីច្រើនអត់ទៅគិតអីមិនទៅគិតចាស់មិនគិតទុំឲ្យទៅប្រទះបាមញាត់បាមញាត់គេហៅមនុស្សជ្រូកហើយដល់តែមនុស្សណារស់ស៊ីទៅយប់គេហៅទីទុយពួកទីទុយវារស់ស៊ីទៅយប់ឯអ្នកខ្លះថ្ងៃមិនទៅជារស់ស៊ីរស់ស៊ីទៅយប់គេថាអាត្មាទីទុយដែរពួកអាត្មាតំមទៅដល់វត្តវិញយប់យប់ហ៎តាំងតាំងពួកទីទុយមកដាររទីទៅយប់អាត្មាថាតាពិតទៅតាំងវាភ្លឺម៉ែប៉ុន្តែវាឆ្ងាយបានមកដល់យប់ហ៎ប៉ុន្តែអញ្ចេះរឿងទីទុយរឿងមៀមរឿងខ្លែងស្រាក់រឿងក្អែកហ្នឹងជួនកាលគេប្រៀបធៀបទៅអ្នករស់ស៊ីទុច្ចរិតដែររស់ស៊ីសងាត់សងាត់ពួកយប់វាងឹតគេមើលមិនឃើញអាហ្នឹងរស់ស៊ីលាក់កំបាំងគេហៅថាពួករស់ស៊ីយប់ដែរហើយយប់ខ្លះក៏វាល្អដែរមិនមែនថាយប់សឹកតែអាក្រក់ទេរីឯមនុស្សជ្រៃមនុស្សជ្រៃគេមិនឲ្យត្រាប់មនុស្សជ្រៃទេនៅក្នុងច្បាប់ក្រមហាមផ្ដាច់មនុស្សជ្រៃដើមជ្រៃវាដោះទៅលើដើមថ្នោតឬក៏ដើមឈើណាវាពឹងលើដើមឈើហ្នឹងទីបំផុតវាចាក់ឫសរួបរឹតដើមឈើហ្នឹងស្លាប់ខ្លួនទៅទេណាញោមមើលដើមជ្រៃដោះលើដើមថ្នោតទីបំផុតវារួបរឹតដើមថ្នោតហ្នឹងស្លាប់យកតែជីវិតវាមួយយ៉ាងណាមិញយើងទទួលមនុស្សខ្លះមកស្នាក់នៅជាមួយចំជានាំជាងរៃចូលផ្ទះក៏មានដែរតើទួលមនុស្សដែលមិនល្អយកមកនៅជាមួយធ្វើឲ្យយើងហិនហោចគេឈ្មោះកត្តយុសជានិចទទួលមនុស្សមិនល្អយកមកនៅជាមួយដូចរងថ្មបាក់ក៏មានដូចយកជាប់នៅមកទបៀតក្លៀកក៏មានវាប្របាក់អីចឹងណាមនុស្សខ្លះទៅយើងខំទីពឹងខំជួយហែលឆ្លងចម្លងផុសដល់កោះដល់ត្រើយសោយគូដាក់យើង
យើងខំបដោះបដាលឲ្យរៀនឲ្យសូត្រឲ្យមានចំណេះឲ្យចេះឲ្យដឹងដល់ពេលគេបានចេះដឹងយើងក៏វាត្រូវវ័យចាស់គេលែងអើពើគេលែងអើឈ្ងោកគេរមិលគុណយើងក៏មានដែរអញ្ចឹងអ្នកខ្លះទឹកភ្នែកទឹកសបោច្រើនពីព្រោះតែការជួយមនុស្សប៉ុន្តែអ្នកមានសធាចិត្តបន់ទោះបីជួបរឿងហេតុយ៉ាងណាក៏នៅតែខំធ្វើអំពើល្អក៏ប៉ុន្តែប្រពុតឲ្យយើងវាចាស់បាបប្រមិតកុំឲ្យសែបគប់បាបប្រមិតអញ្ចឹងយើងសង្កេតមើលអត្តចរិតរបស់មនុស្សផងអាត្មាឆ្ងល់អញ្ចឹងឆ្ងល់មនុស្សមួយចំនួនគាត់ធ្លាប់មានបទពិសោធន៍រឿយរឿយហើយប៉ុន្តែគាត់នៅតែមិនរៀងឧបមាថាគាត់ត្រូវគេបោករាប់មិនឈ្នះអញ្ចឹងគាត់ធ្វើអីគាត់ធ្វើអីគាត់កាន់ឬក៏ប្រតិបត្តិកម្មវិធីអីអ្វីណានេះមួយត្រូវគេបោកត្រូវចាញ់បោកគេឬក៏ជួបឧបសគ្គអញ្ចឹងរាប់មិនឈ្នះជួបបរាជ័យរហូតអញ្ចឹងងឹតលើក្រោយទៀតនៅតែគាត់ប្រថុយធ្វើទៀតអាតាមយោបល់អាត្មានៅពេលណាយើងសម្រេចចិត្តខ្លួនយើងទៅវាចេះតែខុសលើក្រោយយើងកុំសម្រេចចិត្តខ្លួនយើងយើងដើរសួរចាស់ទុំសួរអ្នកមានបទពិសោធន៍តើយើងត្រូវធ្វើយ៉ាងណាព្រោះយើងសង្កល់ថាគំនិតយើងមកតែអត់ហើយព្រោះយើងនឹងមិនចាញ់បោកគេញយហើយយើងនឹងជឿគេទៅសម្រេចចិត្តខុសបើអញ្ចឹងទៀមទាឲ្យយើងនឹងស្វែងរកបទពិសោធន៍សួរមតិពីអ្នកដទៃផងដែរអានេះអញ្ចឹងហើយដើម្បីជៀសវាងកុំឲ្យសែបគប់ចំមនុស្សជ្រៃដែលយើងខំជួយហើយទីបំផុតសម្លាប់យើងវិញដោយពាក្យថាដល់ត្រើយសោយគូតឬក៏ដោយក្រពើរមិលគុណអញ្ចឹងណាហើយញាតិញោមដឹងហើយរឿងក្រពើរមិលគុណតាហ្នឹងរឿងនិទានក្នុងខ្មែរយើងនោះណាតាហ្នឹងគាត់ដឹកបានគាត់បោអាទេទៅឃើញក្រពើវាក្រៀមស្បែកនៅកដាលវាលហ៎ហើយគាត់ខំដឹកយកក្រពើហ្នឹងទៅដាក់ទឹកឲ្យអាណិតក្រពើហ្នឹងវាក្រៀមហើយដាក់ទឹកបានតែមានកម្លាំងក្រពើហ្នឹងវាចង់ស៊ីតាហ្នឹងវិញអីចេះបានអញ្ចឹងទៅបានជាដើមជ្រៃទៅដោះលើដើមថ្នោតទីបំផុតវាងាប់ដើមថ្នោតហើយយើងមើលមនុស្សបែបហ្នឹងដូចពីជំនាន់ព្រះនាងមាកន្ធិយាណោះនាងមាកន្ធិយាស្អាតអូយស្អាតដាច់គេហ្មងនាងមាកន្ធិយាស្អាតហ៎មនុស្សយើងឥឡូវគ្រាន់តែឃើញសបល់សល់ល្មមយើងថាអូយសាច់ឡើងភ្លឺឡូងប៉ុន្តែតាមពិតយប់តែងងឹតដែរនាងមាកន្ធិយាយប់ទៅភ្លឺដូច7 8ចាពីជំនាន់ព្រះមានមនុស្សភ្លឺប៉ុណ្ណឹងដល់តែស្អាតពេកអ្នកណាមកតដឹងក៏មកឲ្យដែរមិនខ្ចីឲ្យសោះទៅម៉ែនឹងកំណាញ់ហ่ะដល់តែឪនោះឪហ្នឹងគាត់ដើរទៅឃើញព្រះអ្នកបុះនេះស្អាតបើឲ្យកូនអញប្រហែលជាបានសុំគ្នាជាមួយកូនអញនឹកថាកូនខ្លួនឯងលុយទៅខាត់ព្រះណែអ្នកបុះនៅនឹងសិនហើយយើងលើកូនឲ្យកុំទៅទៀតនៅចាំហ្នឹងឯងយើងលើកូនឲ្យនៅចាំឯងយើងទៅហៅកូនទៅដល់ផ្ទះទៅប្រាប់ប្រពន្ធនិយាយវាខ្ញុំរកប្តីឲ្យកូនយើងបានហើយមែនអីមែនស្អាតដូចកូនយើងដែរសុំគ្នាមកតោះឲ្យកូននឹងដាក់ថាសយកកំរងផ្កាមកឲ្យហើយកូននឹងក៏មកម៉ែនឹងក៏មកមកដល់ស្រាប់តែបាត់ហ៊ីទៅណាបាត់ទៅឲ្យចាំតែហ្នឹងមិញអុយឥឡូវទៅណាបាត់រចុះរឡើងមិនឃើញប្រងຕົកស្នាមជើងមួយនិយាយជាម្ដាយកលែកឃើញនិយាយនឹងចេះទាយច្នាប់គាត់ទៅឃើញស្នាមជើងឲ្យវាមនុស្សនឹងគេមិនយកកូនយើងទេស្នាមជើងមនុស្សនេះអស់កលែកឲ្យវាអស់កលែកហើយមនុស្សហ្នឹងមនុស្សប្រុសទៅដាក់ចំណីដល់មាត់វាតែពីឲ្យកុំតែស្មុកច្រើនពេកដោយសក្ត្លាអញ្ចឹងតែគេបញ្ចុកចំណីវាទៅពីហើយមនុស្សប្រុសកុំតែភ័យឲ្យតែឃើញទៅយើងប្រគល់ឲ្យរកចុះរឡានឃើញមែនឃើញព្រះអង្គនៅក្រុមដាក់ជើងនោះនៅតែណេះសោះនៅតែណេះសោះឃើញហ៎មកសឹកមកសឹកមកយើងលើកូនឲ្យយើងលើកូនឲ្យព្រះអង្គធ្វើតែមិនដឹងអញ្ចឹងគេអង្គុយចាំព្រះអង្គសំដែងធម៌ហ្មងព្រះអង្គសំដែងធម៌លើកពីរូបរាងកាយសន្តេហោរូបរាងកាយពោតិស្អុយរោគកណិតធាងជាសម្បុកនៃរោគរោគគ្រប់កលែងបាក់ផាំងគុណណាំងជារបស់ពុកផុយទៅវិញទៅទេនៅក្នុងខ្លួនមនុស្សយើងនឹងមានតកូវជាង80ពូជណាញោមបើញោមមិនជឿទៅឲ្យប៉ែតឆ្លោះមើលក្នុងពវៀនក្នុងបតាំងក្នុងឈាមក្នុងឆ្អឹងយើងក៏មានតកូវនៅដែរអញ្ចឹងក្នុងខ្លួនមនុស្សយើងមានមេរោគច្រើនបំផុតដែលកើតចេញទៅពីក្នុងខ្លួនមនុស្សយើងមកអញ្ចឹងទៅសុំបីយើងហូបរបស់ចូលទៅឆ្ងាញ់ប៉ុណ្ណាក៏ដោយនិយាយពីចេញត្រឡប់មកវិញអត់ដែលល្អដោយអង្កលចូលទៅទេអញ្ញមចំណាមើលចេញតាមផ្លូវណាក៏អត់ល្អដែរបើអញ្ចឹងឯងគ្រាន់តែបៀមក្នុងមាត់មិនទន្ទុះខ្ជាក់មកបញ្ចុះគេនឹងគេរត់លាន់ដែរគេអត់ហូបទេអញ្ចឹងខ្លួនយើងវាអត់ស្អាតអត់ល្អសូម្បីតែល្អមួយផ្លែទៅទីបំផុតវាទៅជាញើសទៅជាក្អែលទៅជាអីសពយ៉ាងម៉ែហើយឪយាយតាស្ដាប់ធម៌ជក់មែនតើបានយល់ធម៌សម្រាប់ដល់អាណាគារហ្មងញោមនិយាយពីកូននេះចងចាំចងគំនុំខឹងព្រះហ្មងស្អីអញស្អាតដាច់គេមកស្រុកមកទឹកមកថាអញអន់អាក្រក់ជាងគេខឹងណាខឹងព្រះហ្នឹងណាដល់ខាងពេលចឹងទៅយាយតានឹងសម្រេចអាណាគារគាត់លែងនៅផ្ទះហើយគាត់ទៅបួសទាំងពីរនាក់យាយតាយកកូនទៅឲ្យនៅជាមួយឪពុកមីឪពុកមីនោះឃើញកូននឹងស្អាតទៅថ្វាយស្ដាច់ទៅនឹងបានរង្វាន់ញ៉ោទៅថ្វាយស្ដាច់ទៅទៅនៅជាមួយស្ដាច់នាងនឹងបានទៅនៅអាស្រ័យជាមួយនឹងនាងសាមាវតីទៅជួលគេទៅប្រមូលប៉ពួកមកជាព្រះទៀតញោមប្រមូលប៉ពួកជាព្រះ
mình đã phần nói tiết nơi chỉ môi niên sao mà và tay khơi niên nâng anh của rốt bố chia bria đập thoa tê sna thôi chỉnh hành thôi ấy bằng rơ bria niên nâng chôn cầm nông kê nâng tự đốt và sát đốt viên miên kê chè ngọp ôm nông mà sinh thật nhông cái đấy cầm bia niên nâng tì bằng phốt đạch dô niên nâng mọc cạp sạch ăn ôi mà ngay mà đông ăn sạch luôn ấy niên hốt luôn ấy mà ngay mà đông to là sạp anh đang mau bị ấy cái đấy, tình đời chỉ đâu còn cái tim mình phát tự ao kia sập giàn về tình này, anh đang hơi mình nuốt chửi đây, bà con mà cha, chẳng ban chỉ cô nữa nè, cô na để cao lang mà hơi thôi, ơi mẹ ơi tức nay thôi, ơi mẹ ơi làm ba bạch cao màu ti, còn cao màu ấy bây giờ ban chăm quạt cao màu thôi, ơi bà ba, ban chỉ cái thà cô để cao mà hơi thôi ba mẹ ơi chỉ mình nuốt mình đang cuốn, cô nắng về on chiên cô đây mình toàn cao tiết đứa của cô cao hơi sập tiệt. À con cát mà hơi sắp còn bài chuyện con cát mà nơi rốt bằng thứ bạc mày ơi chè chẳng bàn chỉ con bật cát mà hơi chỉ con lõ và con đòi thoa cát tình yêu của mọi mẹ ơi nâng con lẹ cát tình yêu lùm bạc đòi xa dưỡng bộ quát tiếp đôi chị đàm thân áo ai dưỡng tiếp đôi chị trí mà chỉ đọc chỉ môi mẹ ơi nâng ơi con nà đàn lõ cứ con miền thoa cát tình yêu mình thua chỉ con trí tế nà ơn mà cha xông trí sát thủ triệt hại, bề ruột các bậc bài ở côn na nụ thai lấy thẹn đo câu nơi nhung, ấy cho câu nâng tiết tăng miên, phần màn tới nụ thai sớm nị môn rò, cho nhung cái nan đa miên câu nên mình đắng xua nhung như thế, dây khla côn buôn khla côn pram khla côn phần mũi mình đang xua côn bị na, sớm nị môn xua mà đòn tiệt, ê xua côn bị na, xua côn tầng o tầng côn nhung mà chặt bón tầng côn nhung châu ruộng chăng ạ? Nơi không thoa thì bè sơ ma xăm bốt bà ông xăm đầy nhằm phì câu nâng ta câu nâng miên bà màn đáy à nụ thái số mà đất tình yêu bọ xài. Lời xạ là bọn câu miên bay trâu rực khó, xông ni môn. Xà thu, mình đang trâu mà đâm khó hơi rộp lô mớ ta bay nó chmu hà vầy khla xông ni môn rộp. Mình đang chmu hà tên nè khla chmu hà mau chmu hà mọc chmu hà sọc chmu hà xa ông khi nhầm gà nà mình đang đè. Bạn đã đăng thật con miền bay nóng cư con pro mối con srei mối con tư mùi xong chí rịp. Dạ thu trâu đai bạn đã mần toàn chồng đi. Chồng băng chồng đăng ẩm bì chmô xây ta con xây tiết krai ẩm bì chmô nâng tay chmô hợp vây đại bất bạc gót nông thoa bè phút trung xâm đáy nhà nụ thái xô bò xài. Rốt chương kre bạc con mà cha con miền bà mán kre miền chương kre miền bà nông đai xông ni môn. Ồ bởi rốt chương kre bàn này tham mặt tầm bò buôn bì cù hãy chốc buôn nó chmô hợp vây khlạc đại tư nụ thái xô bò xài. Hạt tự chạy môi khê tự chạy môi tình là cả môi ăn tê vì sự cả môi chmô hình chân ai anh dùng chriếp. Từ mấy chung chriếp với cháu hình chân hạt tự chạy khê tự chạy tình là cả xô ni môn chriếp. Ất chriếp tê ta con tầng ọt nâng miên nây dầu mấy tăng bị át tài chết khi tài chết tình là cắt ơn tê vì sẽ cắt ấy nóng là nụ thái xông ạ thì bài bỏ xài mớ hay đấy ba chữ miên công và phim chẳng dàng nít khóc nìa dàng ná xông là đất tình yêu. Bởi như vậy bị cô vinh nâng khó nhóm gần ná nâng bò bò đó là nè. Anh tầng lúc nè bò cô mình kết đấy, kết tập quay ai xlôn khát mùi từ khát mùi. Xua nhôm mà mặt nhôm ạ tê cô khát ná bò bàn chẳng ai chừng kì. Khẹt na để bò bàn chừng ai chừng kia nhung, bông chăn, bò đặc ấy, bò đặc chăn, cô gặp bông chăn, hãy cho cô khẹt na che bẹt sáu bài chừng, bông chăn tiệt, chẳng ăn đã bò cô bò đò lai nè, bò bom chốt đôi thả tham ai chỉ cô vẫn cất ta bị bò quay bầm bò tăng ta bị trôn nằm máu quay sập là hôn, thật đắng ấy thì tới cô bạn chừng đua là. Thầy cô nâng ta quay khăn phí nâng thẻ ai. Và con chị ông mà chá con muôn giang nâng ti muối ác tử chá con ca chị khôn dương. Ti bi tên là các con đã dương xong cái màu nhìn chấm rưu con kì ai. Ti bay nâng kì hai thật khét tử chá con đai lên nơi nông chùm nọc khai chùm nọc đai nông ca cổ cơn rồi bỏ dương đôi chị lúc mê không lúc mê sọc dương chị con cháu bỏ lúc mê không con cháu bỏ lúc mê sọc nâng nông chùm nọc sọc triang nhân tư. Ai ti buôn nó ăn tê và sạc cắt từ con sa nà nà mò riêng bì dương tớ dương chắc tốc đôi con đai. À thầm à lưu biên nè kru quạt hai con sạc tôi bà rù ha. Ơ con coi yên á con lâu dạ đá. Con ngay ăn tê và sạc cắt. Rì ai ác tê chạ con cao bì khuôn nâng về miền bay. Cái hai thà nụ chiết tà bót à tê chiết tà bót à vẹ chiết tà bót.
អនុចិត្តបុត្រកូនដែលអន់ធ្វើទម្លាប់តាមមេតាបិតាអានឹងវាអន់ខ្សោយជាងមេតាបិតាប៉ុន្តែតាមម៉ែឪធ្វើសិលកូនធ្វើសិលម៉ែឪធ្វើទានតាមធ្វើទានដែរហើយកូនមកបែបទៀតអតិចិត្តបុត្រអានឹងប្រសើរជាងមេតាបិតាទៀតម៉ែមិនទាន់ចូលសិលកូនចេះដឹកនាំឲ្យធ្វើសិលម៉ែមិនចង់ធ្វើបុណ្យដឹកនាំឲ្យម៉ែធ្វើបុណ្យទៀតហើយចំណែកមួយទៀតអវគ្គចិត្តបុត្រកូនអន់បំផុតមិនបានធ្វើបុណ្យធ្វើទានឲ្យម៉ែទេសុំតែម៉ែកុំទុកលុយប្រហែសទៅបានណាមិនសួរសុំលុយទុកមិនបានកូនអញ្ចឹងមិនសុំលុយទុកថាធ្វើបុណ្យកូនមកយកបង្ហើយទៀតផងក៏មិនដឹងដែរហើយបើមិនអញ្ចឹងម៉ែឪលក្ខិតយុសខុសឈ្មោះមុខមាត់ដោយសារកូនអាចចំក្រោយនឹងដែរនេះកូនមាន3ប្រភេទរបស់មនុស្សសុំនិមន្តទទួលសាធុបដិសនឹងសុខទទួលហើយអនុថែអញ្ចឹងផ្លាត់អនុថែអធិប្បាយបកស្រាយមកក្នុងពេលនេះកូនប្រុសស្រីដែលប្រកបធ្វើបុណ្យនឹងចង់ជាកូនល្អអតិជាតិបុត្រគឺកូនប្រកបទៅដោយកតញ្ញូកតវេទិតាធរបានធ្វើបុណ្យចម្រើនបជនជូនលោកអ្នកមានគុណដែលមានជីវិតរស់នៅអនុថែខ្ញុំកណាឆ្ងល់បន្តិចទៀតថាចុះបើកូនល្អដែលខំធ្វើបុណ្យចម្រើនបជនជូនម៉ែជូនឪអញ្ចឹងតើពាក្យថាចម្រើនបជននឹងបានន័យសេចក្តីថាម៉េចដែរអនុថែបានន័យថាកូនកូននឹងចង់ធ្វើឲ្យម៉ែឪនឹងមានអាយុវែងកុំឲ្យឆាប់ស្លាប់ហើយនៅជាមនុស្សកូនចៅចង់ឲ្យម៉ែឪរស់បានយូរសូមនិមន្តជ្រាបសាធុបើអញ្ចឹងកូនប្រុសស្រីនឹងចង់ឲ្យគាត់រស់បានយូរចុះបើចង់ឲ្យគាត់រស់បានយូរធ្វើអញ្ចឹងតើយូរមែនហើយក៏យ៉ាងម៉េចអនុថែសូមនិមន្តបកស្រាយមែនសូមជ្រាបសាធុឲ្យចុះបើមែនតើគួរធ្វើរបៀបម៉េចខ្លះដើម្បីឲ្យមែនបានវែងសូមឆ្លើយធ្វើតាមរបៀបដូចគេកំពុងធ្វើនឹងឯងគឺទី1គេហៅថាជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់កូនចៅដាក់បោះស្បុកស្រោចទៅគាត់ជប់លៀងជីវិតគាត់ហើយទី2ហៅថាអាយុវតនៈកិច្ចអាយុវតនៈកម្មនៅត្រង់និមន្តប្រសងមកចម្រើនព្រះបរិត្តឲ្យគាត់ស្ដាប់អានឹងបានអាយុវែងដោយសារបានស្ដាប់ព្រះបរិត្តថ្វាយខ្លួនចូលជាកូនសិស្សព្រះខ្មោចព្រាយណាចង់មកបៀតបៀនកូនលែងហ៊ានដែរព្រោះម៉ែឪយើងជាកូនសិស្សព្រះហើយហើយចំណែកទី3អនុពទានកិច្ចអនុពទានកម្មអាយុវែងដោយសារយើងធ្វើបុណ្យអបស្ទបជាមួយយើងឲ្យរបស់ដើម្បីឲ្យគេរស់បានយើងរស់ដែរឲ្យបាយឲ្យទឹកឲ្យនំចំណីគ្រឿងបច្ច័យ4ប្រសងយកទៅប្រើទៅរស់ញោមញាតហូបទៅរស់អញ្ចឹងហើយបានជាអ្នកម្ចាស់បុណ្យនឹងត្រូវបានអានិសង្សធ្វើឲ្យជីវិតនឹងវែងដែរអានឹង3នឹងឯងគឺធ្វើបុណ្យអបស្ទបជាមួយជាទីចុងក្រោយនឹងគឺគេកំពុងធ្វើចម្រើនបជនគឺអញ្ចឹងឯងសូមជ្រាបសាធុជ្រាបហើយចុះដើមដើបើសិនជាយើងធ្វើអញ្ចឹងហើយបានសម្រេចទៅជាបុណ្យកុសលមួយមេដាបៃតារបស់យើងបានបុណ្យកុសលគឺបានអាយុវែងមែនហើយចុះចំណែកកូនប្រុសស្រីវិញដែលមានធរកតញ្ញូកតវេទីអញ្ចឹងត្រូវបុណ្យកុសលតបមកបានអានិសង្សរបៀបមិនដែរអនុថែទៅបកស្រាយចេះតែបកឲ្យស្រាយលហូតអោប្រគុណម្ចាស់ហើយបកគូថ្ងៃនេះដល់ហើយបើនិយាយទៅនឹងធ្លាប់អ្នកកំពង់ឆ្នាំងប៉កែបោគោដល់បោគោភ្នំពេញបោលមិនដល់គោកំពង់ឆ្នាំងឯងញោមញាតពុទ្ធបរិស័ទហើយសួមចេះឈប់សោះសារិកាចូលដេកសេកចូលតំណងខ្មុំចូលប្រកងហើយយាយតាតំណងជាចុកជើងហើយពិខុសំយើងតំណងជាចុកជាកេះចុកជាកុងណាហើយអ្នកចង់រំវងម្លេះគេកំពុងតែស្រួយជាកេះហើយបើយើងនៅតែបច្ចេះមិនព្រមប្រជុំទល់យកស្មានេះតែយាយយាយឲ្យឡើងទៅបាត់អត់អ្នកយ៉ាងកាញ់ឥឡូវហើយប្រគុណម្ចាស់ខ្ញុំកណាសួរបន្តិចតិចកុំឲ្យថាខ្ញុំកណាមិនសួរសោះបើខ្ញាល់ខ្ញុំកណាចម្រើនបជននៃទី1ខ្ញុំកណាថាដាក់បោះស្បុកស្រោចទឹកជប់លៀងជីវិតគាត់ចុះអវៈកលែងស្រោចទឹកហ្នឹងបើយើងមិនដាក់បោះស្បុកទេយើងយកទៅបន្ទប់ទឹកទៅវាអាម៉ាច់ហើយបើសិនជានៅក្បែរទលេមិនសែងគាត់ទៅដាក់ទលេទៅអាម៉ាច់ឬក៏យកទៅពីងយកទៅស្រះទៅដងទៅយ៉ាងម៉េចបានជាចាំបាច់ធ្វើកលែងស្រោចទឹកដាក់ក្រែដាក់ជើងម៉ាកលែងខ្លះធ្វើបោះស្បុកធ្វើសឡំមិនដាក់គាត់ទេណោះមិនបានជាដាក់អញ្ចឹងមិនក៏មិនយកគាត់ទៅបន្ទប់ទឹកសូមនិមន្តប្រាប់អីឆ្ងល់ចំកន្លែងល្អយល់បានជាខ្ជិលយកគាត់ទៅដាក់បន្ទប់ទឹកពីព្រោះក្នុងកម្មវិធីបន់នេះយើងចង់លើកតម្កើងតម្លើងគុណរបស់មេដាបិតានឹងឲ្យបានល្អស្រោចទឹកនឹងបានន័យថាយើងជំរះឧបទ្រពភ័យអន្តរាយឬក៏ពាក្យសម្ដីដែលគាត់បានធ្វើមកលើយើងកាលកូនធ្វើប្រុសស្រីនឹងបានធ្វើមកលើមេដាបិតានឹង
ហើយគាត់នឹងខំលៀងជំរះចិញ្ចឹមយើងតាំងពីតូចរហូតមកដល់ប៉ុណ្ណេះឥឡូវនេះកូនប្រុសស្រីបានប្រົບធ្វើប៉ុណ្ណឹងដាក់គាត់លៀងនៅលើបោះស្បុកហ្នឹងបានន័យថាតបស្នងសងគុណលៀងជំរះអំពើបាបទាំងអស់ដែលធ្លាប់មានពីមុនមកហ្នឹងឯងឲ្យជ្រះស្រឡះបានសេចក្តីសុខខ្ញុំកណាបកស្រាយប៉ុណ្ណេះនៅសល់ប្រមាណឲ្យអនុថៃជួយបំពេញជួយបំពេញទៀតអរប្រគុណណាស់ឆានសល់ឲ្យគេញោមញាតពុទ្ធបរិស័ទទាំងឡាយបោះស្បុកជាតំណាងឋានសួគ៌អាក្រែឬក៏អាជើងម៉ាឬក៏សឡំនឹងជាតំណាងឋានសួគ៌កូនចៅហែម៉ែឪដាក់លើសឡំដាក់លើបោះស្បុកមានន័យថាកូនចៅលើកម៉ែឪដាក់ទៅឋានសួគ៌ខាងតកៅខាងកពតយើងនិយមហៅប៉ុននឹងថាសាមញ្ញាពិសេសអាពិសេសម៉ែឪគឺការប្រោះព្រំស្រោចស្រពលើកតម្កើងគាត់ដាក់ទៅឋានសួគ៌ចាក់ទឹកតិចទៅលើគាត់មានន័យថាឲ្យគាត់ទទួលភាពតិចតិចពីកូនចៅដោះដោយសាប៊ូក្អូបមានន័យថាលាងជំរះអំពើបាបក្លិនឆ្អាបក្លិនឆ្អេះដែលលង្កាលពីគាត់រោស៊ីមកណោះរោស៊ីចិញ្ចឹមកូនជួនកាលមានកេងមានកັບមានលឹកមានខុងវាយបដកគួយកំប៉ងបតោងបលើភ្នែកជីងពូតគេកុហកគេម្បាត់គេមកកាក់មកចិបមកសេនហ៊ានលក់បំរត់បង្រាសសត្វធៀបទាំងរស់ហ៊ានកាប់អស់កាប់ព្រៃដុតព្រៃឆេះសាច់ឆេះសត្វធៀបកាប់ដីដាច់សត្វធៀបអីសពយ៉ាងដើម្បីចិញ្ចឹមកូនអញ្ចឹងវាមានអំពើបាបច្រើនបានជាកូនចៅលៀងជំរះអំពើបាបទាំងនឹងកុំឲ្យគាត់ជាប់ជំពាក់ទៀតហើយដល់អញ្ចឹងទៅដល់តែលៀងទៅខ្លាចវាមិនជ្រះវាគ្រាន់តែជានិមិត្តរូបបានគេនាំគាត់នឹងជូនសម្លៀកបំពាក់សពុតអាវសាវស្បៃឲ្យចូលមកសមាទានសិលវិញពីព្រោះការដែលនាំម៉ែឪឲ្យចូលសមាទានសិលឈ្មោះថាកូននឹងឯងសងគុណមេត្តាបេតារោអសិទ្ធិសទ្ធាសម្បទាយសមាទិបេតិនិវេសិតិប្រតិដ្ឋាបេតិមនាលភិក្ខុទាំងឡាយព្រោះម្ដាយឪពុកណាំមិនទាន់មានសទ្ធាសីលក្ខៈកបញ្ញាកូនដឹកនាំឲ្យមានសទ្ធាសីលក្ខៈកបញ្ញាកូននឹងឈ្មោះថាសងគុណបានជាគេប្រគល់ម៉ែឲ្យមកស្ដាប់ធម៌ឲ្យមានសទ្ធានិងមានបញ្ញាគេជូនរបស់របរដល់ម៉ែឲ្យគាត់បានទៅគាត់យកទៅធ្វើទៀនឈ្មោះថាចាក់កែហ្នឹងណាហើយមុនប្រសងមកដល់ទីកន្លែងនេះឲ្យគាត់សមាទានសិលឈ្មោះថាសីលក្ខនឹងហើយជាការសងគុណរបស់កូនចៅហើយបើកូនចៅគេមានទធាជ្រះថ្លាអញ្ចឹងតើបានបុណ្យបានអានិសង្សយ៉ាងណាម៉ែឪក៏បានអាយុវែងឲ្យពកូនថាឲ្យសុខសบายញោមណាពាក្យព្រះតែយើងតើគាត់ស្លាប់បាត់យើងរកព្រះលែងបានហើយអ្នកទៅនាទៅលង្កាត្រឡប់មកវិញហើយធាត់បានសឹកតែព្រះថ្មព្រះស៊ីម៉ងដែរព្រះមែនទែនប្រេងនិពានបាត់ហើយប៉ុន្តែព្រះអង្គថាម៉ែឪយើងនេះជាព្រះដែរធ្វើបុណ្យបានដូចព្រះមែនទែនដែរអញ្ចឹងតនគាត់នៅរស់យើងជូនបាយទឹកនំចំណីគាត់ពេលដែលគាត់ឲ្យពរយើងសុខសប់ឲ្យយើងចម្រើនចម្រើនកុំឲ្យគាត់ជេរដាក់ទំនាយតែជេរដាក់ទំនាយមិនសុខទេអញ្ចឹងកូនចៅនឹងរមែងរស់ស៊ីមានបានកើតកាលវាលគុំតិចតិចុំទៅទីកន្លែងណាក៏គេឆ្លាញ់គេចូលចិត្តគេអាណិតគេអសូរដែរណាញោមមហាស្នេហ៍ប្រកែបំផុតអ្នកមានធរកតញ្ញូនឹងប្រអិនរៀបចេញទៅណាមកណាថ្វាយអង្គមពីលើនឹងមកថ្វាយអង្គមគ្រប់ទិសទាំងអស់នាតលៃសួរថានាតលៃទេវបុត្រសួរថាព្រះអង្គថ្វាយអង្គមណាថាណានាដែលដឹងគុណម៉ែដឹងគុណឪកោតខ្លាចតកូលរៀមច្បងចាំម៉ែចាំឪយើងថ្វាយអង្គមទៅនោះអញ្ចឹងទៅទេវតាទាំងឡាយក៏ថ្វាយអង្គមតាមព្រះអិនហើយបើព្រះអិនជាស្ដេចទេវតានឹងស្រុកមនុស្សយើងក៏តាមថែអាសាយើងដែរនេះហាមហាស្នេហ៍ប្រកែបំផុតពាក់ដោយទេវតាតាមថែអាសាមិនងាយទេណាលើកសែងយន់លើពាក់ចំណងទៀតបើអញ្ចឹងទេក្នុងបារាទៅវិញក្នុងបារាមេវិនាសមួយលោកថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមានដាបៃដាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសបើមិនដឹងគុណម៉ែមិនដឹងឪជាប្រធាននៃសេចក្តីវិនាសមួយវិញដែរដល់ក្នុងមង្គលលោកថាមេតាបិតុឧបដ្ឋានังអេតាមង្គលមុតតមង្គលអ្នកណាទំនុកបំរុងមានដាបៃដាកូននឹងឈ្មោះថាធ្វើនៅមង្គលដ៏អាដាមកើតនៅមង្គលដ៏អាដាមដែលទេវតារកអស់រាប់ឆ្នាំរកមិនងាយឃើញទេនេះជាមង្គលដ៏ប្រសើរគំរូដ៏ល្អរមែងមានដល់យើងគំរូ2ទី1លម្អខាងក្នុងទី2លម្អខាងក្រៅលម្អខាងក្នុងលះបងលោភៈទោសៈមោហៈដែលខ្លួនយើងដែលធ្លាប់កំណាញ់100មរៀលមិនហ៊ានចាយឯនេះហ៊ានចាយធ្វើបុណ្យរីឯគំរូខាងក្រៅសម្រាប់កូនគេដតីយកសម្រាប់តាមម៉ែឪខ្លះឃើញគេស្រោចទឹកគេជូនបាយទឹកនំចំណីម៉ែឪគេអញ្ចឹងម៉ែខ្លះអង្គុយយំទឹកភ្នែកអីសួរទឹកភ្នែកស្នោះអីស្នោះថាកូនខ្ញុំមានម្ដាយធ្វើអញ្ចឹងឲ្យសោះនឹងកាលបានកូនខ្ញុំធ្វើអញ្ចឹងឲ្យតាំងពីកើតមកប៉ុណ្ណេះម្ដាយឃើញកូនខ្ញុំថ្វាយអង្គមខ្ញុំឯងមានតែពេនភ្នែនបាយជាមួយខ្ញុំអីចឹងដល់អញ្ចឹងឃើញកូនគេល្អស្នោះអាហ្នឹងជាគំរូលម្អមួយដែរ
កតញ្ញូតាធម្មមូលាកតញ្ញូតាបទានតាកតញ្ញូតាយសនយាសបពញ្ញាយវិជ្ជតិកតញ្ញូជាឫសគល់នៃកុសលធម៌ទាំងពួងកតញ្ញូជាប្រធានរបស់បារមីធម៌ទាំងពួងកតញ្ញូជាហេតុឲ្យសម្រេចបុណ្យដតីសុខបែបយ៉ាងកាលណាបើកតញ្ញូមានហើយសេចក្តីប្រាថ្នានិងបុណ្យដតីក៏រមែងសម្រេចដែរឃើញដែរមានធម៌កតញ្ញូបានស្ដាប់ធម៌បានមកប្រគិនចង្ហាន់ប្រសង់បានញោមញាតក្នុងភូមិក្នុងស្រុកទៅឋានសួគ៌ឲ្យអាសោងទាំងអស់គ្នាដែលសារកូនចៅមានធម៌កតញ្ញូជាមេបុណ្យទាំងអស់បើមានកតញ្ញូអាចកើតដល់បុណ្យបច្ច័យ4បុណ្យតេកិណានុពទានឲ្យសពយ៉ាងដោយសារកតញ្ញូអញ្ចឹងកូនចៅនឹងបានសុខបានចម្រើនណាស់ពេលដែលយើងមានកូនមកក៏សិតតកូនល្អជួបតែនឹងព្រះប្រទះតនឹងធម៌ជួបតែអ្នកល្អជួបតែសពបរោះលែងវិញវិលវល់កំណើតទៅនរកប្រែតបេរិឆានអសូរកាយហើយហើយយើងនឹងឯងក៏លែងខ្វាក់លែងខ្វងលែងខ្លងលែងកោវិវពួកឈួនហើយមកកើតជាមនុស្សទេវតាមានបញ្ញាភ្លឺថ្លារាល់រាល់ជាតិបើមានកូនសិតតកូនល្អប៉ិនបើធ្វើឲ្យម៉ែឪទឹកភ្នែកជាមួយដល់យើងមានកូនកូនក៏ធ្វើឲ្យទឹកភ្នែកដែរចឹងអានិសងនៃអ្នកធ្វើល្អទាំងអ្នកមកចូលចាប់អ្នកផលនឹងសឹកតែបានសេចក្តីល្អប្រាថ្នាយ៉ាងណាយ៉ាងណាសឹកសឹងតែបានសម្រេចដូចសេចក្តីប្រាថ្នាណាព្រះគ្រូកងរៃដីក្អមឆ្នាំងសូមនិមន្តទទួលបដិសនឹងសូមទទួលហើយអនុថែព្រោះណាស់ញោមនិយាយមកឡើងក្បោះក្បាយឥឡូវនឹងមកកាន់តែច្រើនទៅហើយហើយមានអ្នកទួលោកអមចារ្យខ្លះប្រសងខ្លះនឹងទៅសេសំណួរសួរដល់នេះអនុថែច្រើនដែរប៉ុន្តែឥឡូវនឹងមកច្រើនដែរទៅហើយនឹងមិនដឹងថាគួរឆ្លើយឬក៏មិនឆ្លើយទេអញ្ចឹងប្រគិនឲ្យអនុថែមើលសំណួរនឹងថាគួរឆ្លើយឬក៏មិនឆ្លើយតាមពេលវេលាត្រួសត្រាសបន្តិចបន្តិចទៅអនុថែសូមនិមន្តអរគុណណាស់គេប្រគិនសំណួរលោកវេមកឲ្យអាត្មាទាំងអស់តាមបិទអាត្មាមិនគួរឆ្លោយទេកុំឲ្យថាអាត្មានឹងលោកព្រោះអង្ការសំណួរនឹងគេអត់ប្រគេនអាត្មាណាគេប្រគេនលោកអញ្ចឹងត្រូវទុកឲ្យលោកអ្នកឆ្លោយបានត្រូវប៉ុន្តែឥឡូវលោកឲ្យតែកន្លែងស្រួលរុញមកឲ្យអាត្មាទាំងអស់ហើយចាំមើលបន្តពីនឹងទៅស្អែកខាន់ស្អែកមានគេប្រគេនអីមើលរុញទៀតកោខ្ញុំញាតពុទ្ធបរិស័ទខ្ញុំកណានេះឈ្មោះនៅសុគីនៅសុគីមិនមែនសុគៀងទេណាសុគីគង់នៅវត្តស្មៅអូលោកសំសួរដែរនៅលោកគ្រូដូចនេះហៅថាសកាយៈសកសៈនឹងវាប្រងជាមួយកាយៈនឹងគឺកាយហើយបើយើងថាទឹកថេសកាយៈទឹកថេកាយយល់ឃើញប្រងជាមួយកាយសកាយៈទឹកថេមានន័យថាការប្រកាន់កាយនឹងថាជារបស់ខ្លួនអញ្ចឹងសំនួរនេះវាត្រូវមានភ្ជាប់ដោយបទនាមនៅខាងចុងទៀតវាសាក់សាក់នឹងវាព្រមជាមួយកាយៈនឹងព្រមជាមួយកាយបើចឹងគ្រាន់តែសួរថាសាក់កាយទេគ្រាន់តែព្រមកាយទេប៉ុន្តែនៅក្នុងន័យទៅវាដូចថាសាក់កាយទឹកថេការប្រកាន់កាយនឹងជារបស់ខ្លួនតាមពិតឧបមាដូចថាយើងមានដីម្ដុំចុះហើយមានដើមស្វាយមួយដុះនៅនឹងដុះដើមស្វាយមួយទៅយើងថាដើមស្វាយរបស់យើងហើយស្លឹកស្វាយក៏ស្លឹករបស់យើងហើយផ្កាស្វាយនឹងរបស់យើងហើយដល់តែផ្លែស្វាយក៏ផ្លែរបស់យើងវាអត់មានច្បាប់ណាប្រកែកបានទេព្រោះដើមស្វាយដោះលើដីយើងយើងថាវាជារបស់យើងទាំងអស់ទទួលស្គាល់ហើយពីព្រោះដើមស្វាយដោះលើដីយើងវាសុទ្ធតែរបស់យើងប៉ុន្តែងាកមកយើងវិញនេះវាកើតនៅលើដីដែរអញ្ចឹងយើងរបស់ដីសក់របស់ដីជាករបស់ដីឆ្អឹងរបស់ដីអានេះរឿងពិតវាអញ្ចឹងព្រោះដើមស្វាយដោះលើដីយើងយើងថារបស់យើងអញ្ចឹងយើងមកដោះលើដើមលើដីយើងមកកើតលើដីគេដែរណាយើងក៏របស់ដីទឹកភ្លើងខ្យល់ដែរយើងកាត់ដឹងភពលោកយើងជាចៃរបស់ផែនដីដែរយើងឆ្នៃរបស់នៅលើផែនដីប្រើតាហើយដល់ថ្ងៃស្លាប់ទៅវិញទុកឲ្យគេនៅលើផែនដីអញ្ចឹងអានឹងប្រភេទពិតសាសនាប៉ុន្តែដល់យើងមិនអញ្ចឹងឯងយើងនៅតែប្រកាន់កាយរបស់ខ្លួនបានគេហៅថាសកាយទិដ្ឋិដោយមិនដេចហៅថាគុណនៃព្រះធម៌គុណនៃព្រះធម៌គឺសេចក្តីល្អដែលព្រះធម៌នឹងដឹកនាំសត្វគុណនៃព្រះធម៌នឹងគឺរាប់ស្វាខាតោទាំងអស់នឹងឯគុណព្រះធម៌ជាស្អីខ្លះជាស្អីខ្លះអញ្ចឹងទៅហេតុអ្វីបានជាព្រះអង្គមិនគង់នៅវត្តនៃបញ្ញិតឲ្យបានច្រើនអញ្ចឹងហើយបានជាព្រះមានឈ្មោះច្រើនឈ្មោះតាព្រះចិនស្រីព្រោះព្រះអង្គឈ្នះមីឈ្មោះព្រះភគវីឈ្មោះព្រះអរហន្តឈ្មោះព្រះអីខ្លះទៀតហ៎ព្រះវិចិត្រមីព្រះអរហន្តហើយមានឈ្មោះមួយទៀតព្រះដ៏មានព្រះភិក្ខព្រះបរមសាស្ត្រាចារ្យបរមគ្រូអពាក្យថាព្រះដ៏មានព្រះភិក្ខហ្នឹងគឺព្រះអង្គបែងភិក្ខចំណែកបុណ្យអញ្ចឹងបើព្រះអង្គនៅតែមកកន្លែងនោះមិនសមឈ្មោះថាព្រះដ៏មានព្រះភិក្ខទេឈ្មោះតាព្រះដ៏មានពភៈគឺព្រះអង្គបែងចែកចំណែកបុណ្យនេះខ្លះឯណោះខ្លះចឹងទៅទៅតាមនិស័យចឹងបានជាគេហៅព្រះអង្គពនាមមួយថាព្រះដ៏មានព្រះភិក្ខ
ណាហើយខ្ញុំកណាឆ្លើយមិនដឹងថាត្រូវមិនដឹងថាពេញប្រតិប្រគុណម្ចាស់ទេតាមចំណេះចេះចាំបានប៉ុណ្ណេះកណាអីអីទៀតទេខ្ញុំបករណាមានចម្ងល់ពីបញ្ហាកម្មសួរថាតើធ្វើបុណ្យជូនមេត្តាបិតាបុព្វការីជនបុណ្យកតញ្ញូចម្រើនប្រជញ្ញបច្ច័យ4ទិញគ្រឿងប្រដាប់ប្រឡងរៀបចំក្នុងពិធីចម្រើនប្រជញ្ញសូមប្រគុណមេត្តាស្រ័យបំភ្លឺស្រ័យបំភ្លឺថាទិញមកហ្នឹងបានឬមិនបានអញ្ចឹងឯងគាត់មិនអញ្ចឹងរឿងពាក្យថាប្រឡងមកពីផ្លង់បន្លងវាជានាមកិរិយាផ្លង់កាលពីសម័យដើមមនុស្សយើងមានជំនឿផ្សេងផ្សេងកាលណាគេយកខ្មោចទៅចោលក្នុងព្រៃណាសម័យអង្គរមានគេយកខ្មោចទៅចោលក្នុងព្រៃសម័យព្រះដោយលោកសោតធរនឹងទៅចោលក្នុងព្រៃខ្មែរយើងក៏យកទៅចោលខ្លះដែរមានប្រដាច់ទឹកទន្លេផងអ្នកនៅតាមទន្លេសាបនៅលើដើមរាំងដល់តែស្លាប់ទៅគេដាក់ប្រដាច់ទឹកហើយអ្នកនៅប្រទេសឥណ្ឌាទៅគេដាក់ទៅទន្លេកុងគាដាក់ទឹកហើយអ្នកនៅប្រទេសអេស្គីមូទៅគេយកទៅដាក់នៅលើតកហើយអ្នកនៅទី3ភាគខាងជើងគេយកទៅឲ្យថ្មាតស៊ីកាប់មួយច្រាមមួយថ្មាតស៊ីបើថ្មាតមកស៊ីបានម៉ែឪគេបានបន់អញ្ចឹងទំនៀមខុសៗគ្នាចេះដល់តែខ្មែរយើងគេទៅដាក់ក្នុងព្រៃនឹកថាបើសិនជាចង់ឲ្យគាត់ប្រើអីយកទៅជាមួយអ្នកខ្លះទៅម៉ែហ្នឹងគាត់ចូលចិត្តអាប្រដាប់បុកស្លាតាហ្នឹងគេចិត្តឈើច្រត់អាស្មុកអាមូអាអីរបស់គាត់ប្រមាណគេយកទៅដាក់ចោលជាមួយអាទាំងអស់អញ្ចឹងបាត់យើងពាក់កវលខ្មែរយើងពាក់កវលកៅធំធំហ្នឹងតាមពិតអាកៅហ្នឹងសម្រាប់ចាប់ជាតិយកទៅប្រើទៀតណាពេលចិត្តស្លាប់ទៅពាក់កៅឲ្យហើយពេលគេយកទៅកប់ឯណាជាប់កៅហ្នឹងទៅជាហ្នឹងដល់តែកើតឡើងមកបានកៅហ្នឹងធ្វើអ្នកមានទៀតចេះអាហ្នឹងវាមានរាល់ទំនៀមពាក់កៅហ្នឹងមកហើយដល់អញ្ចឹងទៅគេកប់គេយកទៅកប់ដល់តែសម័យគេកប់ក្នុងដីគេយកអាគ្រឿងប្រឡងហ្នឹងទៅកប់ដែរសិក្សាខាងបុរាណវិជាកាយរោភ្នោបុរាណបុរាណនៅខេត្តបាត់ដំបងនិងខេត្តព្រៃវែងឃើញច្រើនឃើញគ្រឿងប្រឡងឃើញគ្រឿងរបស់ទាំងនឹងដែលមាននៅក្នុងដីជាមួយភ្នោបុរាណហ្នឹងណាមាសពេជ្រកែវកងរបស់របរមានខ្សៀទៀតខ្សៀហ្នឹងបើតាមអាត្មាស្មានមើលទៅប្រហែលជារបស់តាហើយអាប្រដាប់បុកស្លាប្រដាប់កាត់ស្លាទំនងជារបស់យាយអាហ្នឹងគេកប់ដាក់ជាមួយដែរហើយដល់ទៅពេលអញ្ចឹងសម័យពុទ្ធសាសនាផ្សាយចូលមកកម្ពុជាខ្លាំងនៅសតវត្សទី14គឺឆ្នាំគ្រិស្តសករាជ1476ជំនាន់ជ័យវរ្ម័នទី7មានបុត្រមួយអង្គនោះឈ្មោះតាមលិនទៀកក៏បញ្ជូនឲ្យទៅប្រទេសសេរីលង្កាដើម្បីទៅរៀនតាមលិនទៀកក៏យកស្ទឹងគេហៅថាកាលនីភាសាសង្ហលភាសាបាលីថាកល្យាណីកល្យាណីភាសាបាលីថាកល្យាណីបួសហើយរៀននៅក្នុងជាង10ឆ្នាំគាត់ចម្លងយកទស្សនៈទ្រឹស្ដីពុទ្ធសាសនាបែបថេរវាទដែលគេហៅថេរវាទហើយជាមួយនឹងភិក្ខុសង្ឃអង្គសាមណេរមូនសាមណេរភូមាដតីទៀត2 3អង្គទៀតសរុបទៅបាន4អង្គអត្ថបទនេះមាននៅក្នុងសាលាចារឹកកល្យាណនៃប្រទេសភូមាក៏មានដែរអត្ថបទហ្នឹងដល់ពេលលោកត្រឡប់មកវិញជាង10ឆ្នាំមកដល់ស្រុកខ្មែរយកអាទំនៀមពុទ្ធសាសនាថេរវាទដល់ល្អិតតាំងកំពីដីកាសមន្តបសាតិកាកង្ខាវិតរណីករន្ទីអីជាដើមយកមកផ្សាយដីកានៅស្រុកខ្មែរហ្នឹងធ្វើឲ្យខ្មែរយើងមានពុទ្ធសាសនាស្រាប់ហើយប៉ុន្តែយើងកែសម្រួលអាចន្លោះខ្វះខាតដោយយើងដឹងស្រាប់ឲ្យចន្លោះខ្វះខាតពីដើមយើងជឿទៅវាមានការលាយជាមួយព្រហ្មញ្ញសាសនាផងអូស្រូអាស៊ីផងអូស្រូអាស៊ីគឺជំនឿដើមយើងគោរពអរុបអរិយណតានោះណាម្ចាស់ទឹកម្ចាស់ដីហើយអញ្ចឹងព្រហ្មញ្ញសាសនាទៀតដល់ពុទ្ធសាសនាមកទៀតវាលាយឡំគ្នាបានតាមលិនតៈតម្រង់ឲ្យស្មើដល់តម្រង់ឲ្យស្មើទៅមានការយល់ដឹងពីវិន័យច្បាស់គេដឹងច្បាស់គេថានេះការដាក់ប្រឡងផ្លង់ចោលឲ្យខ្មោចយកទៅប្រើអាប្រឡងហ្នឹងផ្លង់ចោលដាក់ខ្មោចឲ្យយកទៅប្រើបើគេយកខ្មោចយាយទៅចោលគេយករបស់យាយទាំងឡាញ់ទៅដាក់ផ្លង់ចោលឲ្យគាត់យកទៅប្រើហើយវាសមនឹងលោករៀនសូត្រចេះដឹងទៅថាដាក់ផ្លង់ចោលអញ្ចឹងទៅអត់បានប្រយោជន៍តលតែឲ្យអ្នកមានសិលនឹងមកយកអញ្ចឹងបានមានគេកប់ទៅជាមួយគេផ្លង់ទៅបានហៅគ្រឿងប្រឡងដល់អញ្ចឹងបានជាអ្នកមានសិលមកយកគេចាប់ផ្ដើមដាក់ស្អីគ្របទៅនិមន្តលោកទៅដងឲ្យយកឲ្យឆាកយកទៅគេថាកាលណាអ្នកមានសិលយកទៅប្រើបានដល់គាត់ដល់តែសម័យក្រោយទៀតទៅមានការបូជាសពនឹងទីពិឆាវត្តអញ្ចឹងគេយកគ្រឿងប្រឡងទៅដាក់ទីពិឆារឿងហ្នឹងអាត្មាតាន់ញោមនៅពីក្មេងនៅពីតូចទឹមបួសដំបងហ្នឹងក៏មានឃើញដែរយកខ្មោចទៅបូជានឹងទីពិឆាហើយគេយកគ្រឿងប្រឡងទៅដាក់នៅនោះហើយគេក្របទុកចឹងទៅហើយយប់ឡើងគេអុជធូបពង្រាយមកដល់គាត់លោកតាគេកោះទ្វារគេដើរចេញបាត់ទៅលោកតាចេញមកឃើញភ្លើងធូបក្រងជាពោដាក់សង្ក្តីកាន់ឈើច្រត់ភាវនាទៅហើយតាមភ្លើងធូបហ្នឹងទៅឆាកយកអាគ្រឿងប្រឡងហ្នឹងដល់តែមានរឿងញយញយទៅថ្ងៃមួយនោះលោកតាប្រហែលជាបន់បានលៀបសការៈតែស្គរជ្រើណាស់ដែរមហិបទុកណា
ស្រាប់តែដល់ទៅអញ្ចឹងទៅថ្ងៃមួយឮស្នូគេកុសទ្វារកັບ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 លោកបាហាទ្វារមើលពីណាមានកាយចេះឃើញភ្លើងធូបអូប្រឡងមកទៀតហើយពីណាដាក់ប្រឡងចេះក្រងជាពោឲ្យស្អាតដាក់វត្តពុនដាក់សំក្តីឲ្យកាន់ឈើច្រត់ដើរទៅទៅដល់ទីវិឆាទៅទេហ្នឹងឲ្យមានប្រឡងអីផងហ្នឹងត្រឡប់មកដល់គាត់វិញគេលីហាប់ទៅបាត់បដៅអាហ្នឹងវាមានដល់ប៉ុណ្ណឹងទៀតណាដល់អញ្ចឹងរៀនសូត្រសិក្សាយូរយូរទៅនឹកឃើញថាដាក់គ្រឿងប្រឡងនៅអញ្ចឹងលោកតយទៅវាមានអារបស់កឡងកំពង់កនេះមានអំបិលមានប្រហុកហ្នឹងលោកយកមកក៏ឆានអត់កើតដែរតលគេប្រគេនយកមកបានហើយប៉ុន្តែឆានអត់កើតទេតលគេប្រគេនមិនស្អាតទៀតដល់អញ្ចឹងបានម្ចាស់បុណ្យយល់ថារៀនសូត្រយូរទៅយល់ថាបើគង់អញ្ចឹងដដែលដាក់នៅក្នុងរោងទៅយើងប្រគេនខ្លួនយើងឲ្យបានត្រឹមត្រូវផ្ទាល់ដៃទៅលោកក៏ទទួលផ្ទាល់ដៃយើងហ្នឹងក៏វាប្រើប្រាស់ផ្ទាល់ដែរយើងប្រលោកក៏យកទៅប្រើប្រាស់បានយើងក៏វាអត់មានបាបហើយបានថ្វាយអង្គមបានជាអាគ្រឿងប្រឡងហ្នឹងវាលែងទៅនៅព្រៃវាលែងទៅនៅទីផ្សារវាមិននៅក្នុងរោងបុណ្យហ្នឹងអញ្ចឹងបានវាកើតថាប្រឡងនៅក្នុងបុណ្យហ្នឹងអញ្ចឹងប្រឡងហ្នឹងអាម៉េចប្រឡងហ្នឹងគេដាក់សម្រាប់អ្នកស្លាប់ទេហើយចុះបើយើងនៅរស់យើងនៅរស់មានជាប្រឡងអីយើងទិញអានឹងដូចគ្នាប៉ុន្តែយើងកុំហៅប្រឡងអានឹងវាជាគ្រឿងបច្ច័យ4ទេតាព្រោះប្រឡងហ្នឹងមកពីគ្រឿងបច្ច័យ4ហ្នឹងយកទៅប្លង់បានគេហៅប្រឡងហើយដល់អាគ្រឿងបច្ច័យ4យកមកប្រគេនផ្ទាល់វាលែងប្រឡងហើយមនុស្សនៅរស់មិនមែនប្រឡងទេអានឹងយើងថាទិញគ្រឿងបច្ច័យ4ជូនគាត់អញ្ចឹងសរុបសេចក្តីទិញបានមិនបានទិញបានប៉ុន្តែកុំហៅប្រឡងវាមិនមែនប្រឡងទេប្រឡងអ្នកសម្រាប់អ្នកស្លាប់រីឯអ្នកនៅរស់យើងហៅថាគ្រឿងបរិខាបច្ច័យ4ទិញហើយកូនចៅជូនទៅម៉ែឪទៅយើងធ្វើបន់បាន2តង់កូនចៅធ្វើជាមួយព្រះម៉ែឪធ្វើជាមួយព្រះសង្ឃកូនចៅទិញសាដកទិញគ្រឿងប្រឡងយកមកជូនម៉ែឪរួចស្រេចហើយទៅយើងឈប់ប្រកាន់ថារបស់យើងដល់ម៉ែឪគាត់បានហើយគាត់ប្រើមិនអស់គាត់ថាខ្ញុំប្រគេនទៅលោកអញ្ចឹងអាចារ្យត្រូវសួរកាច់ហ្នឹងសួរម៉ែឪថាមើលយាយកូនចៅគេជូនយាយហើយទាំងជាងហាន់ទាំងអីហ្នឹងតើយាយຕົកប្រែខ្លួនឯងឬចង់ប្រគេនព្រះសង្ឃចឹងយាយឆ្លើយថាខ្ញុំប្រគេនព្រះសង្ឃហើយបើអញ្ចឹងកូនចៅចូលមកជួយប្រគេនមិនមែនរបស់យើងទេទេរបស់ម៉ែយើងគ្រាន់តែយើងជួយប្រគេនទេអាហ្នឹងបន់ពីតង់ណាកូនចៅធ្វើជាមួយព្រះព្រះធ្វើជាមួយព្រះសង្ឃដល់តែចូលប្រគេនលើកក្រោយមិនបាច់ដេញដោលទេព្រោះអារឿងដេញដោលមានចេះមើលឈ្មោះអានេះមិនមែនរបស់ខ្ញុំទេសាក់ដកនេះរបស់គេណានេះរបស់អបងទេរបស់ខ្ញុំទេណាហោមើលប្រកែកគ្នាបាត់ឈ្មោះខ្ញុំអាត្មាថាអូវប្រឡងជូនម៉ែហើយគ្រឿងដេញសាក់ដកជូនម៉ែហើយចៃ4ហ្នឹងជូនម៉ែហើយហើយដល់អញ្ចឹងទៅនៅប្រកាយរកឈ្មោះខ្ញុំមិនខ្ញុំអញ្ចឹងបោះលើក្រោយបោះម៉ែទេចូលប្រគេនបានអញ្ចឹងគ្រឿងប្រឡងនេះវាគ្រាន់តែយើងហៅហៅទេតាមពិតទៅវាអត់មានបញ្ហាទេយើងជូនបានជូនទៅគាត់គាត់យកមកធ្វើប្រគេនប្រសងដើម្បីឧទ្ទិសដល់បុព្វការីជនម៉ែឪដូនតារបស់គាត់ទៀតបានអញ្ចឹងណាហើយអញ្ចឹងខ្ញុំកណាអាត្មាភាពនិទានពីរឿងប្រឡងមកប៉ុណ្ណេះខ្វះលើសលួសខ្វះខាតអីចាំសួរប្រគ្រូកងរៃទៀតចុះព្រោះអាត្មាឆ្លើយបានប៉ុណ្ណេះចេះបានតែប៉ុណ្ណឹងមិនដឹងត្រូវមិនដឹងខុសបើត្រូវយកចោះបើខុសដកចេញសួរឆ្លើយឡើងវិញដោយប្រគ្រូកងរៃហើយមានសំណួរអីប្រមាណសួរចោះសួរប្រគ្រូកងរៃចោះអាត្មាសន្មតថាចប់តែប៉ុណ្ណេះឯងសូមនិមន្តជ្រាបអនុផែបងស្រាយប៉ុណ្ណេះប្រកាសជាម្ចាស់បុណ្យនឹងអង្គចាត់សំណួរនឹងស្បាយយោណាបព្វាចាំសពបងស្រាយឲ្យហូរហែលើកទាំងពីរចំនួនប្រវត្តិពីណាពីណាមកច្រើននៅបានជាញាតិយោម្ចាស់បុណ្យតាមរោមុខខ្លាំងណាស់ក៏បាត់បានទេម្ចាស់បុណ្យសេសេទៀតក៏គាត់តែប្រកាសបើមិនបានអង្គនឹងទេសនានេះឈប់ធ្វើបុណ្យរហូតណាអញ្ចឹងទៀតណាញោមពីព្រោះលោកបងស្រាយមុខព្រោះបោះបាយចំក៏ចំសាច់ធរទៅតាមធរទៅតាមកពីជើងកពីបើថាប្រវត្តិសាស្ត្រចេញមកប្រវត្តិសាស្ត្របើថាកពីធរប្រាក់ចេញមកគឺច្បាស់លាស់អញ្ចឹងម្ដងអញ្ចឹងហើយបានញាតញោមដែរជឿចូលរួមធ្វើប៉ុណ្ណេះអញ្ចឹងនិមន្តលោកមកទេអញ្ចឹងទៅស្រួលស្ដាប់ក៏មិនជ្រៅពេកហើយក៏មិនក្រាក់ពេកល្មមស្រួលស្ដាប់ស្រួលថាយើងអាចស្ដាប់យល់ទាំងអស់គ្នាឥឡូវលោកបងស្រាយបាញ់នៅទាំងសំណួរប្រគុណម្ចាស់ទាំងសំណួរលោកអមអាចារ្យនឹងបងស្រាយចប់តបគ្រប់ហើយហើយបានជាអាត្មាមិនបងស្រាយខ្លួនឯងទៅពីព្រោះខ្លួនឯងទៅវាមិនទៅប្រកែបានអនុថែអ្នកបងស្រាយទៅបានបោះក្បាយយកការខ្លះខ្លៃសដៃធរទេសនាក្រេទីប៉ុណ្ណេះញោមកណាអាត្មាភិប្រមងផ្ដុំប្រមងកងការមហាប្រសរនឹងលើកជូនលោកអ្នកមានគុណលោកឪពុកអ្នកម្ដាយរបស់អ្នកម្ចាស់បុណ្យដែលមានបច្ចុប្បន្ននេះរួមនៅនឹងឯកសោបកកទៅដោយសុខភាពល្អបរិបូរណ៍កម្លាំងមាំមួនបញ្ញាភ្លឺថ្លាសូមឲ្យទេវតាគុណប្រពន្ធគុណបធរគុណប្រសងដែលមានរិទ្ធិខ្លាំងកាយនឹងបិទបាច់តាមថែរក្សាការពាររូបឪពុកអ្នកម្ដាយរបស់ម្ចាស់ផ្ដើមប៉ុណ្ណឹងបានសុខសប្បាយរហូតតទៅ
ទាំងកូនប្រុសស្រីទាំងអស់ដែលខំធ្វើបុណ្យកុសលជូនដល់លោកអ្នកមានគុណព្រមទាំងប្រគុណម្ចាស់និងញោមញាតិដែលបានសវនកម្មក្នុងទីនេះកើតជាណាណាសូមកុំឲ្យល្ងឹតសូមកុំឲ្យល្ងប់កុំឲ្យខ្វាក់ខ្វិនខ្វល់ក៏ផ្លោះទៀតក៏ទុញកទឿឡើយកើតជាណាណាមានកូនបកបោកលោកធរកើតជាណាណាសូមឲ្យជួបតែរូបពុទ្ធជួបបធរជួបបសំទីបពុទ្ធសូមឲ្យសម្រេចធរជាន់ពុទ្ធរួចចាក់ទុកគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាកបីអខានឡើយអញ្ញងធម្មទេសនារីបធរទេសនានេះវិហេអមហេហេគឺខ្ញុំកណាអាត្មភាពទាំងពីរអង្គទេតិតាបានសម្ដែងរួចមកហើយនិតិតាសមត្តាសន្មត្តចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ា